បានសួស្តីអសួូស្តីកសណួស្ណាតីថ្វបាយងបប្ង្អគូនំសថ្ុវខាយភបាង្ពគសុំខភបាដពិជគុណកណាថ្វាយបង្គំកសណូាមថក្រ្វាាបយថ្វាយបង្គំបដិជគុណគ្រប់ព្រះអង្គមិនថាគង់នៅទីណាខ្ញុំកណាសូមក្រាបថ្វាយបង្គំជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកចាថ្ងៃនេះគឺជាថ្ងៃអាទិត្យថ្ងៃសម្រាកខ្ញុំមានប្រធានបទមួយចង់មកនិយាយថាតើចេនសុកជារណាចេនសុកណាបងប្អូនមិនគុំសុកស្រាប់ខ្ញុំមកច្បាស់ឬក៏មួយឃ្លាទៀតចង់និយាយថាចេនសុកឬសុកសគុណកំពុងធ្វើដំណើរទៅឋាននរកបានសម្រេចដោយបំណងចាចាំថ្ងៃនេះខ្ញុំចង់ចេញមកនិយាយអំពីសម្ដីចេនសុកតែមុននឹងចាប់ផ្ដើមប្រធានបទដែលពីអ្នកម៉ែកូនខ្ញុំចង់និយាយពេលនេះកូនប្រសាខ្ញុំគាត់មានកំណាមួយឆ្លើយតបទៅនឹងលោកតាសង្គ្រាមនិយាយអំពីសុកចង្រៃទាំង3ចាប់ផ្ដើមកូនម៉ែអាសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញ Facebook ថ្ងៃនេះគឺជាថ្ងៃអាចង់ទិត្យអត់ទាន់ទេកូនម៉ែហៅម៉ែចេញមកទាំងសុកកត្រឹមនេះគឺជាថ្ងៃអាទិត្យម៉ែក្មេងនិងកូនប្រសាគឺសុំតវ៉ានិងតាចែមសុតនិថ្ងងៃចែនេមះខ្សញុំានិយាយថ្ជងូៃនតថ្មវ៉ីានិងចែណមាសាបដិហ្នជឹងហគើយុណហេតុអីអត់ឲ្យកណាឆ្លើយតបទៅចេនស្វាអញ្ចឹងបដិជគុណគាត់មិនឲ្យជេរស្វាហើយយើងមិនជេរស្វាណាកុំជេរស្វាអូត្រឹមត្រូវអរគុណច្រើនបដិជនកណាអរគុណអត់ឲ្យជេរស្វាទេកណាអត់ជហ្នេឹរងហស្ើយវាទេកណាថ្ងៃនេះឲ្យក៏អត់ជេរអាចេនស្វាដែរកណាសូមឆ្លើយតបទៅអាសុខសគុណហើយក៏ចង់ចូលរួមអបអរការធ្វើដំណើរទៅឋាននរកបានសម្រេចរបស់អាសុខសគុណកណាចចង់ាឆ្លើយតបទៅប៉ុណ្ណឹងបដិជនចាហើយអរគុណច្រើនបដិជនមុននឹងចាប់ផ្ដើមខ្ញុំសូមតបនឹងឆ្លើយតបនឹងលោកតាសង្គ្រាមដែលគាត់មានចម្លើយគាត់បានតែងកំណត់មួយយ៉ាងល្អពីរស់ល្អចតតែមែនតែនគឺគាត់កំណត់ចំណងជើងគាត់ទៅមិនសុខមានសុខ3ឬសុខចង្រៃអញ្ចឹងហ៎អញ្ចឹងហ៎ម៉ែក្មេងចំណងសជុើកងចហ៎ង្រៃទាំងបីសុកសចុខង្ចរង្ៃរទៃាំងបីហ្នឹងហើយហើយឥចឡាូំវនេះគឺខ្ញុំមូមែនកូនម៉ែមូមែនចាំតិចបងប្អូនសុកចង្រៃទាំងបីខ្ញុំសូមនិយាយសុកចង្រៃទាំងបីប្រាប់បងប្អូនសិនដើម្បីឲ្យកាន់តែលំអិតពួកកូនប្រសាខ្ញុំគាត់តែងបានល្អណាស់ប៉ុន្តែខ្ញុំដល់បានស្ដាប់ពេកប៉ុន្តែខ្ញុំគិតថាល្អប៉ុន្តែសុកទាំងបីនោះអាសុកមួយសុកចាស់ចោលមួយទៀតអាសុកអេសានអាសុកចង្រៃប្រះប្រានបំផ្លាញជាតិខ្មែរអាសុកទី2អាសុកទូចម្ដាយធំអាសុកក្បាលឆ្លាតដូចជីងចក់ហើយអាសុកមួយទៀតអាសុកមហាចង្រៃអាសុកអត់ប្រៃប្រមាថសាសនាអានឹងសុកទាំងបីនឹងអញ្ចឹងសូមអញ្ហ្នជឹងើញហើកយូនម៉ែចាអញ្ចឹងអរគុណច្រើនណាស់ក្មេងហើយសូមខ្ញុំតំតែងមុនប្រហែលជាកន្លះម៉ោងឯណាហ្នឹងហើយកន្លះម៉ោងទេហើយសូមតបទៅសូមបន្ថែមទៅនៅលោកតាសង្គ្រាមដែលគាត់បានតំតែងកំណត់ណាលោកតាប្រាប់ថាសុខ3ចង្រៃឯចៅស្រីឯចៅឆ្លាតវៃបន្តិចផងចាំស្ដាប់ណាសុខ3នេះពេលកន្លងធ្វើឲ្យអ្នកផងក្តៅក្រហាយសុខ3គឺសុខតែមាត់ទេសុខគ្មានទំនេរវៃអ្នកស្នេហាជាតិសុខគេអ្នកផងគឺសុខប្រើស្នៀតគឺខំប្រឹងដើម្បីជាតិគឺកឹបគឺកំសុខឯសុខសុគន្ធគ្មានចេះអ្វីទេខំប្រឹងបោកគេថាអ្នកប្រាជ្ញឯសុខអេសានប្រាញ់ញរញជួយបើមិនជួយបាត់បង់តំណែងឯសុខទួចឆ្កួតហួសនឹងខ្លែងខំប្រឹងសំដែងថាខ្លួនអស្ចារ្យនេះហើយគឺសុខឆ្កួតនឹងដុល្លារ
ខំប្រឹងធ្វើការបំរើមេតាមហិច្ឆតាខ្លួនអាសូសង្កេតសូមជួយแชร์វីដេអូនេះផងដើម្បីឲ្យលឺទៅដល់សុខបីចង្រៃជាតិនឹងឯងអូខេបងប្អូនខ្ញុំតំតែងមុននឹងបន្តិចស្ដាប់លោកតាសង្គ្រាមនោះចាតាមណាសោមឯងសោមឯងតាមចាំចាំហ្នឹងឯងហេតុអីហេតុអីបានខ្ញុំចូលយកកលែងក្រោមនៅក្រែកូនខ្ញុំហ្នឹងក្រែកូនខ្ញុំក្រែនឹងមាន2ជាន់ចេះហ្នឹងហើយមកអង្គុយនិយាយកលែងនឹងក្រែកូនកូនខ្ញុំពីព្រោះអាកលែងអញ្ចឹងគឺជារបៀបជាកលែងឲ្យសំនឹងអង្គើថោកទាបរបស់ James ស្វាមិនចាំរកកលែងអង្គុយល្អត្រឹមត្រូវទេកលែងកលុកកលិតគៀនកលោះណានៅស្រួលស្រួលវាយទៅវិញហ្នឹងហើយមនុស្សអញ្ចឹងបាច់ចាំរកកលែងល្អត្រឹមត្រូវអង្គុយឯងចាអើចូលមកពេកឥឡូវសូមចាក់សម្ដីរបស់ James Swa ដែល James Swa ថ្វាយបហាជាបន្តិចវាយបហាលោកសំលោកសំអញ្ចឹងទេសូមតបនៅសម្ដី James Swa ណាចាថ្ងៃនេះចាជម្រាបថ្ងៃនេះនាងខ្ញុំពីអ្នកម៉ែកូនសូមឆ្លើយតបទៅនឹងបណ្ឌិតគេហៅថាបណ្ឌិតអិតសាលាបណ្ឌិតបាបសាអាបណ្ឌិតលក់ស្លាប់មន់ចេញមកប្រមាថនឹងពុទ្ធសាសនាខ្មែរយើងមើងងាយទៅលើព្រះសង្ឃគឺវាពីថ្ងៃមុននេះសគុណអាសគុណវាបានជាប្រមាថទៅលើព្រះជគុណបុត្របន្ទិញលោកញទោះបីលោកបាននិយាយអ្វីមួយមិនត្រឹមត្រូវក៏យ៉ាងមិនក្តោយមិនថាក្នុងរូបភាពណាទេតែព្រះអង្គកំពុងតែក្រងច្បងជីពរគឺតំណាងឲ្យសេវៈរបស់ព្រះពុទ្ធដូច្នេះហើយអាសគុណដែលជាឯមនុស្សធម្មតាជាបុគ្គលធម្មតាគ្មានសិទ្ធិក្នុងការប្រមាថកាបទៀងទៅដល់ព្រះអង្គទេអញ្ចឹងឥឡូវឯងសំឡេងនឹងកូនម៉ែចាក់ឬក៏ឲ្យម៉ែចាក់ព្រោះកូនចាក់ដូចច្បាស់ជាងព្រោះម៉ែខាងនេះនៅទី2អញ្ចឹងចាក់ទៅច្បាស់ហ៎កាលនោះឮច្បាស់ជាងសំឡេងលឿងឆ្វាចអញ្ចឹងហ៎ជួនកាលសំឡេងម៉ែឆ្វាចព្រោះសេវាម៉ែខ្លាំងប៉ុន្តែអាសំឡេងនៅខាងនេះវាមិនខ្លាំងដូចជាសំឡេងម៉ែណាកូនអូខេអញ្ចឹងចាក់ខាងនេះក៏បានដែរចាក់ខាងនេះក៏បានដែរទូរស័ព្ទនេះចាក់វិញហឹមអត់តែមានចាក់ចេះចាក់អកូនជម្រាបសួរជម្រាបសួរបងប្អូនជាបរិបខ្មែរចាអើយយ៉ាប់មកអញ្ចឹងចេមសុកចាំទទួលណាចេមសុកដរក់ឥឡូវនឹងយំរៀបកំពុងលវលសបើណាដើម្បីប្រម៉ែប្រម៉ោក្តារស្នាមជីណាតែត្រូវចាត់ការសគុណណាសគុណអាចោចេនស្វានេះហាសុកចោមួយទៀតហេយូអូនម៉ែអើខ្ញុំចាញ់អើណាខ្ញុំធ្វើសម្ភារនៅបិទជុំសម្លេងអាស៊ីសេរីចាប់ចាក់ឥឡូវចាប់តាំងបងប្អូនខ្ញុំចាក់ពីដើមមកវិញតេរិឆាននេះអាតេរិឆានពុតបន្តេងនេះវាធ្វើសម្ភារនៅបិទជុំសម្លេងអាស៊ីសេរីតែសម្លេងនេះខ្ញុំចាក់ជូនបងប្អូនអាសត្វដេរិឆានេះវាទៅនឹងមកដល់សហរដ្ឋអាមេរិកជាលើកទី2ខ្ញុំចាប់វិញមិនខ្លីអានេះអាគឺកាត់ទៀតបន្តិចនេះមិនស្រួលនឹងវែងហ្នឹងអានឹងវាយតស្អីទៀតមិនតាន់អស់ហ្នឹងច្រើនពេលដល់2ម៉ោងជាងហ៎អេខ្លីហេប្រហែលជា3នាទីហេ3នាទីអានេះណាវាចោលសោះវារុំនេះចាក់ខ្ញុំចាក់វិញដេរិឆានដូចបុតបន្តេងវាខ្ជិលមកពីវាបោកលុយយើងបានយល់ខ្ញុំនិយាយហ៎ចាក់ដល់វាចោលអញ្ចឹងហើយបានណាដេរិឆានទៅពុតបន្តេងវាខ្ជិលមកពីវាបោកលុយយើងបានយល់ខ្ញុំនិយាយណាវាចោលសោះវារុំកណាត់ពណ៌លឿងអញ្ចឹងវាដាស់បោកលុយយើងធ្វើនយោបាយអញ្ចឹងទៅហើយវាអួតទៅវាស្នេហាជាតិអញ្ចឹងណាអាម៉ៃក្មេងថាមិនដែរវាថាលោកពាក់ស្បង់ដាស់បោកលុយគេហ្នឹងហើយ
ឥឡូវចេះយើងចាក់សម្លេងវាឲ្យចប់មួយត្រួសសិនព្រោះមកយើងបាននិយាយហើយថ្ងៃនេះយើងចង់ចេញមកនិយាយអំពីថ្មិលអាថ្មិលសុកសគុណណាហើយថាអាចារ្យសុកដែលកំពុងចេញមកប្រមាថសាសនាទៅលើបុគ្គលដែលជ្រងច្បងជីវិតតំណាងឲ្យសេវៈរបស់ព្រះពុទ្ធជាអ្នកនាំពាក្យនាំសារទៅដល់ព្រះពុទ្ធសាសនាទោះបីថាព្រះអង្គបានធ្វើអីក៏ដោយក៏ជន់ថ្មិលណាជន់ថ្មិលចោលមួយសៀតនេះមិនត្រូវនិយាយប្រមាថការទៀនដល់លោកទេថ្ងៃនេះយើងចង់មកនិយាយថាសំបីណាតាមខ្ញុំដឹងសំបីតាឋានរុះក៏ខ្ពើមរអើមនឹងអាថ្មិលអត់សាសនានេះដែរខ្ញុំសុំហៅសុខសគុណថាអាថ្មិលអត់សាសនាពួកអ្នកឯងកំពុងមើងងាយទៅលើសាសនាអ្នកឯងកំពុងមើងងាយទៅលើព្រះសង្ឃសាសនាគឺសាសនាគឺជាសាសនារបស់រដ្ឋដែលក្នុងបាវចនៈរបស់ជាតិរបស់រដ្ឋគេយកធ្វើជាគោលជាតិសាសនាព្រះមហាសត្វព្រះមហាក្សត្របើចឹងបកគលហ៊ុនសែនចូលចិត្តណាអាចរឹកមនុស្សពាលណាជំនឿថ្មិលអញ្ចឹងហ៊ុនសែនចូលចិត្តយកមកប្រើណានឹងបកគលហ៊ុនសែនពួកហ៊ុនសែនថ្មិលដែរហ៊ុនសែនមានចរិតថ្មិលមានចរិតពាលដូចគ្នាជាមួយអសកសគុណនឹងសម្រាប់ខ្ញុំយល់ថាវាគឺជាថ្មិលណាអាថ្មិលអត់សាសនាអាពាលណាអសកសគុណគឺជាជនពាលជនកំរក់ជនថោកទាបប៉ុន្តែចាក់តទៅទៀតថាតាជនអាថ្មិលអត់សាសនានេះវានិយាយពាក្យសម្ដីអ្វីខ្លះក្នុងការប្រមាថមើងងាយទៅលើបដិជ្ជគុណបុត្របន្ទិញនិងទៅលើសាសនារបស់ជាតិខ្មែរដែលខ្មែរគោរព 90% នៃជនជាតិខ្មែរគោរពទៅលើពុទ្ធសាសនាចាក់ទៀតចាក់សម្លេងទៀតអូខេអរចេះលោកម៉ែសុំចាក់បន្តិចចប់ប៉ុណ្ណេះពួកអានេះក៏និយាយដែរប៉ុន្តែដូចចាប់កាត់យកមកខ្លីកន្លែងណាមួយណាអញ្ចឹងម៉ែចាក់បន្តិចចាំកន្លែងចាក់អូខេអូខេពួកខ្លីឯងដាក់3នាទីឯងតាមដេរីឆានពុទ្ធបន្ទៃនេះវាធ្វើសម្ភាសនៅវិទ្យុសម្លេងអាស៊ីសេរីដែលសម្លេងនេះខ្ញុំចាក់ជូនបងប្អូនអាសាត់ដេរីឆាននេះវាទៅនឹងមកដល់សហរដ្ឋអាមេរិកជាលើកទី2ហើយក៏វាកែប្រែចិត្តគំនិតតាមបីវាចង់ជ្រកកោននៅអាមេរិកអាសាត់ដេរីឆានបុត្របន្ទៃនេះវាបានចោទប្រកាន់លើភិក្ខុសង្ឃខ្មែរដែលគង់ចាំព្រះវិសាលនៅវត្តអារាមមួយចំនួនក្នុងសហរដ្ឋអាមេរិកថាជាព្រះសង្ឃបម្រើគណៈបក CPP អាសាត់ដេរីឆានបុត្របន្ទៃសំស្តាប់តិចសំស្តាប់តិចហ្នឹងហើយណៃអើបើតាមខ្ញុំដឹងបើតាមខ្ញុំដឹងពួក CP ហ្នឹងគេបញ្ជូនលោកសំដែលការគ្រប់គ្រងពួកគេហ្នឹងចេញមកក្រៅប្រទេសហើយពួក CP ជាច្រើនគឺវាបញ្ចូលគ្នាវាទៅតាក់ទងលោកដើម្បីឲ្យលោកហ្នឹងតាក់ទាញពុទ្ធបរិស័ទគេហៅអញ្ចឹងណាហ្នឹងហើយដើម្បីឲ្យចូលនៅគ្រប់គ្រងពួក CP ហើយអញ្ចឹងទេខ្ញុំជឿថាលោកតាខ្ញុំនិយាយធម្មតាខ្ញុំអត់ចេះនិយាយភាសាលោកទេណាហៅលោកតាហើយអញ្ចឹងទៅវាលឿនហ្នឹងហើយពួកអត់ចេះនិយាយអាលោកតាបុតបុនតេងគឺគាត់លោកសង្ឃហើយគាត់មានតំណែងជាមួយលោកសង្ឃដូចគ្នាខ្ញុំជឿថាគាត់ដឹងស៊ីជម្រៅជាងអាចែមសាព្រោះអាចែមសាវាអត់ដឹងអ្វីច្រើនទេក្រៅពីណាវាចេញមកបោកគេដើម្បីលៀបសការៈរបស់វានឹងឯងអញ្ចឹងទេអាចែមសាហេតុអីបានវាចេញមកជេរលោកតាបុតបន្ទិញដោយលោកទុកបុតបន្ទិញហ្នឹងទម្លាយរឿងដែលវាស៊ីលុយរបស់ពួកអាខ្វាក់អញ្ចឹងទេវាខឹងដល់វាខឹងអញ្ចឹងទៅវាចេញមកវាយប្រហារលោកអានេះគឺជាដើមហ
យធ្វើឲ្យអាចែមស្វាវាក្តៅកាហាយនឹងលោកសង្ឃនិងលោកតាអញ្ចឹងទេវាចេញមកជេរលោកសពបែបយ៉ាងទាំងអស់នោះគឺដោយសារតែអាចែមស្វានឹងវាស៊ីលុយបោះអាខ្វាក់ឲ្យលោកតាបុតបុនតេងគឺគាត់ដឹងរឿងយ៉ាងពិតប្រាកដថាអាចែមស្វាវាទទួលលុយពីអាហ៊ុនសែនហ្នឹងហើយហ្នឹងគឺជាដើមហេតុអញ្ចឹងទេដែលលោកតំណាក់តំណងគ្នាជាមួយលោកគឺលោកដឹងពិតប្រកបតើលោកណាតាក់ទងមួយ CPP តើលាក់ទិតងណាលោកណាដែលជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិណាអញ្ចឹងទេខ្ញុំជឿថាអ្វីដែលលោកគាត់មិនមែនវាយប្រហារឬក៏ចោទទេគឺអ្វីដែលលោកគាត់និយាយអញ្ចឹងណាពុតិកាសង្តិកាគឺខ្ញុំជឿថាអាហ្នឹងហើយសង្តិកាខ្ញុំជឿថាលោកគាត់ដឹងច្រើនជាងអាចែនសាចាសូមបន្តទៀតចែខ្ញុំចង់បកស្រាយទៅវិញករណីដែលធ្វើឲ្យអសុកសគុណនឹងចេញមកវាយប្រហារបដិជនបុត្របន្ទិញដោយសារព្រះអង្គបានដឹងថាអាចកំបាំងជាក្រៅជាច្រើនតាក់ទងនឹងបុគ្គលចែមសុកសូមទោសណាបងប្អូននៅពេលណាខ្ញុំនិយាយច្រឡំឈ្មោះពូម្ដងម្កាខ្ញុំជាច្រឡំឈ្មោះទៅលើលោកបណ្ឌិតកឹមសុកអញ្ចឹងលោកកឹមសុកបើសិនជាខ្ញុំនិយាយច្រឡំសូមអភ័យទោសណាខ្ញុំអត់មាននិយាយប៉ះពាល់នឹងលោកទេពួកខ្ញុំច្រើនច្រឡំឈ្មោះដោយសារតែប្រតិជនបានថាហៅវាអាចែមស្វាទៅកុំឲ្យគេច្រឡំខ្ញុំច្រឡំដូចគ្នាហៅវាអាចែមស្វាបាទជំការនៅក្រនបាជាងអាភ្លើមួយហ្នឹងអាថ្មអសាសនាហ្នឹងណាហ្នឹងហើយជំការមិនជំការចង់និយាយថាបុគ្គលចែមសុកហ្នឹងបុគ្គលចែមសុកហ្នឹងគឺជាជនថ្មអសាសនាដោយសារប្រតិជនលោកបានដឹងពីសារធាតុពិតពីសម្ដានពិតរបស់បុគ្គលចែមសុកហ្នឹងហើយនៅតកតនឹងជាមួយនឹងបុគ្គលចែមស្រុកនឹងមានប្រសង់មួយចំនួនតែបំរើឲ្យផលប្រយោជន៍ណាផលប្រយោជន៍ដល់គណៈបកប្រជាជនធម្មតាប្រសង់នៅពេលណាដែលចូលបួសណាកាន់សិលបានថាលះបង់អស់ហើយកលេសតណ្ហាសត្វលោកាចង់មានចង់បានអំណាចទូនីតិបុណ្យស័កគឺជាខ្លាអស់ណាប៉ុន្តែប្រសង់សម័យនេះខ្ញុំចង់និយាយសម្ដៅទៅលើប្រសង់ដែលកំពុងតែបំរើនយោបាយឲ្យជន់ល្មមអំណាចអក្រតជនខ្ញុំចង់សម្ដៅទៅលើព្រះសង្ឃអស់ទាំងនោះខ្ញុំអត់និយាយព្រះសង្ឃដែលលះបង់ធ្វើអ្វីអ្វីគ្រប់បែបយ៉ាងដើម្បីសង្គមជាតិដើម្បីជួយបរិស័ទរបស់ខ្លួនទេគឺខ្ញុំនិយាយព្រះសង្ឃដែលចង់បានលាភសក្ការៈបុណ្យស័ក្តិដែលឃើញបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាមានមិនដែលមានព្រះសង្ឃឯណាចេញមក live Facebook ឲ្យបង្ហាញស័ក្តិបង្ហាញទួលនីតិបង្ហាញស្អីគេពាក់ស័កនៅលើខ្លួនអញ្ញៃស្កិចស្កាស់ដូចជាទេពវងណាដូចជាស្ដេចទេពវងហើយគ្មានសម័យកាលណាដែលត្រូវសាសនាគឺយកមកជន់ឈ្លីដូចជាសម័យកាលនេះទេសម័យកាលនេះណាគឺសម័យកាលដែលដឹកនាំដោយហ៊ុនសែនសាសនាគឺជាកញ្ចះតណ្ហាគឺជាកញ្ចះនយោបាយរបស់ជនក្បត់ជាតិរបស់ជនល្មមអំណាចកន្លែងនោះមួយគឺជាភាពអាម៉ាស់និងភាពសង្វេគរបស់ព្រះពុទ្ធសាសនាខ្មែរយើងហើយនៅក្នុងប្រទេសកម្ពុជាសពថ្ងៃនេះទុកសាសនាគឺជាបាវចនារបស់ជាតិក៏ប៉ុន្តែពួកជនងងខ្លៅពួកអាថ្មលអត់សាសនាអស់ទាំងនេះបែរជាយកសាសនាមកជន់ឈ្លីយើងឃើញគ្រប់រូបភាពទាំងអស់ឥឡូវបងប្អូនមើលបងប្អូនឃើញក្នុងរូបភាពមួយហេងសំរិទ្ធអង្គុយនៅលើកៅអីព្រះសង្ឃលឹកជគួងទទួលបច្ច័យនៅលើអត់ពីហេងសំរិទ្ធដែរមានទេបងប្អូនដែរមានទេដែរមានព្រះសង្ឃអង្គុយលឹកជគួងមុខប្រសក់អីហ
ឯក្នុងរូបភាពមួយទៀតនៅក្នុងបណ្ដាញ Facebook ប្រសងអង្គុយឲ្យប្រសក់ស្រោចទឹកអត់ដែរមានទេបងប្អូនអត់ដែរមានទេក្នុងប្រវត្តិព្រះពុទ្ធប្រវត្តិអត់ដែរមានទេប្រសក់ស្រោចទឹកឲ្យប្រសងហើយមានមួយទៀតខ្ញុំឃើញលោកហ៊ុនសែនណាគាត់ហុចកដោឬក៏ស្រមសមុទ្រអីឲ្យទៅលោកតាមធម្មតាយើងដាក់ជើងពានថ្វាយបង្គំប្រគេនលោកអញ្ចឹងហីតាមធម្មតាអាដល់ហ៊ុនសែនហុចអញ្ចឹងឲ្យលោកលោកយកសាពះអញ្ចឹងវាមិនដែលមានណាហ្នឹងខ្ញុំរូបនេះមិនមិនឃើញណាបងបើហ៊ុនសែនហុចហ៊ុនសែនអង្គុយស្ងៀមឲ្យកូននេននឹងដើរជើងទាទៅទទួលអំណោយពីហ៊ុនសែនតើជាប្រសងត្រូវដើរជើងទាទៅទទួលអំណោយពីប្រសក់ទោះបីហ៊ុនសែនជាណានាអត់សំខាន់ទេចង់អ្នកឯងធ្វើធំប៉ុណ្ណាដែរតែអ្នកឯងគឺជាបុគ្គលគឺជាប្រសក់អ្នកឯងអត់មានកាន់សិលកាន់ទោះតំណាងឲ្យស៊ីរៈរបស់ស្ដេចទេហើយមួយទៀតនៅក្នុងរូបភាពមួយទៀតខ្ញុំឃើញខៀវកញ្ញរិទ្ធមិននឹងធ្វើដំណើរទៅណាទេប្រសងបាំងខ្លះឲ្យខៀវកញ្ញរិទ្ធដែរមានទេបងប្អូនប្រសងដើរកាន់ខ្លះបាំងឲ្យខៀវកញ្ញរិទ្ធចង់គេខ្លះខ្លះអាឆាត់នោះអាអីគេបាំងបើពណ៌លឹងនោះហ្នឹងហើយឃើញទេបងប្អូនថាតើសប្ដាហ៍នេះពួកថ្មិលវាកំពុងតែយកសាសនាមកជន់ឈ្លីដល់កម្រិតណាហើយនៅក្នុងបាតកម្មមួយអាហ្នឹងនៅក្នុងកំឡុងឆ្នាំប្រហែលជាឆ្នាំ2017 2018ក្នុងកំឡុងឆ្នាំហ្នឹងបងប្អូនដែលមានព្រះសង្ឃមួយអង្គបានចូលរួមទៅស្ដាប់ស្ថានភាពនៃការធ្វើបាតកម្មរបស់គណៈបកប្រជាជនហើយឃើញអាថ្មិលអត់សាសនាមួយគឺខ្ញុំបានស្បាយអាវីដេអូនឹងទុកវាយកដៃទៅច្រានទ្រូងព្រះសង្ឃហើយដៀលព្រះសង្ឃសពបែបយ៉ាងប្រើពាក្យអសុរោះទៅលើព្រះសង្ឃណាគឺថាវាមហាសែនថោកទាបខ្ញុំចង់និយាយថាធនធានរបស់មនុស្សគណៈបកប្រជាជនណា80%ដែលបំរើណាបំរើនយោបាយឲ្យគណៈបកប្រជាជនណាគឺជាថ្មិលអត់សាសនាគឺជាពួកថ្មិលអត់សាសនាហេតុអីបានពួកនោះភាកច្រើនវាហ៊ានមើលងាយសាសនាដោយសារមេដឹកនាំព្រោះអាមេដឹកនាំនឹងហើយវាមើលងាយសាសនាវាយកសាសនាមកជន់ឈ្លីដែលឃើញហើយឲ្យទេវងក្នុងរូបភាពមានច្រើនណាបងប្អូនមានច្រើនមែនតើក្នុងរូបភាពមួយទៀតទេពវងទៅលេងស្រុកយួនហីទៅជាធ្វើដល់សម្ដេចសង្ឃណាគ្រប់គ្រងឯងសង្ឃមួយប្រទេសដែលមានសង្ឃមិនមែនតិចម៉ឺនអង្គឯណាបែរជាលើកដៃសាពះលើកដៃឯងសាពះស្រីយួនណែវាចប់អត្រង់ហ្នឹងធម្មតាប្រសក់ពេលណាឃើញប្រសង្ឃលោកមុនមកមិនត្រូវលើកជង្គង់ស្វែងអង្គមណាវាលើកដៃសំពះទៅជាប្រសងលើកដៃសំពះប្រសក់អត់មានណាថ្មីឥឡូវចេញមកស្ដេចសែអនុសំពះប្រសងព្រមតែឈប់សំរួមខ្លួនបន្តិចហើយដាក់ដៃធម្មតាអត់មានសំពះស្ដេចវិញទេប៉ុន្តែអាសម័យនេះសម័យវាបាយឆៅវាច្បូកវាច្បល់ឥឡូវយើងឡប់ចូលមកបុគ្គលសុកសគុណហើយអាចែមសុកថាតាអាថ្មិលមួយនឹងវាដៀលប្រមាថសាសនាវាយកសាសនាមកជន់ឈ្លីដល់កម្រិតណា
វាហ៊ានដៀលព្រះសង្ឃដែលជាសេវៈរបស់ព្រះពុទ្ធជាអ្នកនាំពាក្យរបស់ព្រះពុទ្ធជាអ្នកនាំពាក្យរបស់សាសនាណាមកជួយបង្ហាត់បង្ហាញពង្រឹងដល់កូនខ្មែរដៀលសត្វដេរឆានថាតាអាថ្មិលនេះណាអាថ្មិលថោកទាបនេះវាគម្រក់ដល់កម្រិតណាបើចង់បងប្អូនស្ដាប់សម្ដីវាតទៅទៀតឲ្យកូនភាសាខ្ញុំគាត់ចាក់ថាអានេះវាថោកទាបអានេះពំអាចេមស្វានេះអានរុហ្នឹងណាអានរុហ្នឹងវាដៀលលោកវាថាជាលោកសរដេរឆានតាមពិតវានឹងវាលើសពីដេរឆានទៀតអាចេមស្វានេះណាអានដេរឆានហ្នឹងពោះវាចាពោះវាមិនដេរឆានប៉ុន្តែនៅក្នុងពេលព្រះត្រាស់ទ្រង់ដឹងណាគឺសត្វពស់វែចមកបើកប្រទាលដើម្បីការពារកម្ដៅការភ្លៀងផ្គរទៅដល់ព្រះសង្ឃនៅពេលដែលទ្រង់ត្រាស់មកតែអដេរឆាននេះណាវាអាក្រក់លើសត្វដេរឆានទៅទៀតនឹងចង់បញ្ជាក់ទៅអាចែមសុកណាអាចែមសុកហៅអាសុកសគុណមកអាចោក្បាលប្រគួយទួចលើទៅទួចលើទួចក្រោមធំកដៅដូចខ្លែងអត់ក្រមែនតើមួយនឹងអត់ចង់ជេរទេហើយវាខ្លែងរលូតហើយមកដាក់ខ្លែងខ្លែងរលូតយ៉ាខ្លែងរលូតដាក់មែនអានឹងអត់ខ្លែងរលូតមែនអត់ចលេនត្រាំត្រូវសម្រាប់ការសម្រាប់ការសុស្ដីរត់ស្រីទៅបងពីគេបោកលើយើងបានយកខ្ញុំនិយាយណាវាចោលសោះវារត់អាឈួតលោកមិនដែលបោកលុយគេអាដេរឆានហ្អែងទេតែបោកពលរដ្ឋខ្លួនខ្មែររាល់ថ្ងៃនេះហ្អែងមិនបានបោកលុយពលរដ្ឋទេប៉ុន្តែហ្អែងបោកណានឹងការជំនឿជាទុកចិត្តរបស់ពលរដ្ឋហ្អែងបោកអញមួយដែរពីមុនអញខំជឿទៅសើហ្អែងតែហ្អែងគឺអ្នកចេះសាស្ត្រាចារ្យអ្នកចេះដឹងពិតប្រាកដតាមប៉ានេះចោលមិនសៀតសិតអានេះចោលមិនសៀតគ្មានចេះដឹងអីសេហើយតាំងខ្លួនតែឯងជាអ្នកចេះដឹងណាគឺអាចែមស្វាយហ្នឹងហើយដែលគេជំនឿដេរឆានដែលជាមនុស្សបោកគេណាបើសិនជាលោកបោកគេវិញណាក៏ពលរដ្ឋអ្នកដឹងដែរប៉ុន្តែសប្តាហ៍ថ្ងៃលោកមិនបានបោកគេទេហើយឯងនឹងដើរបោកគេអាចគួតណាឯងមានផុសតាមកន្លែងណាឯងថាលោកបោកគួយគេណាណាគឺលោកតាមស្ដាប់ហ្នឹងស្អីគេអ្ហាស្អីគេចង់និយាយចង់និយាយស្គួតនោះឲ្យរកផុសតាមថាកន្លែងណាដែលថាលោកបោកគួយគេណាគ្រែងលោកគ្រែងសាសនាខ្មែរគេដើរស្អីគេសាសនាខ្មែរយើងគេដើរបិណ្ឌបាតអញ្ចឹងឯងលោកបិណ្ឌបាតលោកបិណ្ឌបាតលោកនិមន្តបិណ្ឌបាតញ៉ាគេលោកដើរលោកនិមន្តបិណ្ឌបាតឲ្យនឹងពុតបរិស័ទគ្រែងគេនោះថ្វាយឥឡូវចង់ប្រាប់ទេឥឡូវចប់ឥឡូវខ្ញុំចាឥឡូវខ្ញុំបំពេញពាក្យកូនខ្ញុំធម្មតាប្រសក់ពេលនិមន្តលោកទៅណាប្រសក់តែងចូលបច្ច័យដល់លោកណាពេលលោកមុនបិណ្ឌបាតអីចឹងទៅសូត្រមុនទៅទេសនាអីចឹងប្រសក់តែងប្រគេនបច្ច័យដល់ព្រះសង្ឃអានឹងវាមិនមែនគេចកាបោកទេណាអសគុណគេមិនតែថាបោកទេណាគេហៅថាប្រសក់លោកប្រគេនបច្ច័យទៅព្រះសង្ឃចកាបរិច្ចាទៀនញ៉ាឈួតឯងមិនគាត់តែប្រមាថលោកអញ្ចឹងណាអាចោលនរក់ស្រីឃ្លានអានរក់ស្រោយ៉ាងតែបាញ់វាថារុំកណាត់ពណ៌លឿងអញអត់ចេះស្អីវិញដឹងថាអីអានឹងស្បងមែនកណាត់ផងអានឹងស្បងអាឈួតហ៎មែនកណាត់ទេអើអើមែននេះអានឹងខៅស្បងតែញ៉ៃអីអត់ដឹងខ្យល់អីនិយាយភាសានិយាយអត់ទាំងយល់ភាសាលោកផងនៅអញដឹងអាប្រកាសយកនេះអានេះឈួតមែនទេអូយើងធ្វើនយោបាយអញ្ចឹងទៅហើយវាអួតវាស្នេហាជាតិអញ្ចឹងទៅយើងចេះជឿវាអូយតែគុណតែគាត់ទៀតបានណាអាប្រកាសអាចកួត
គឺលោកស្នេហាជាតិគូលោកធ្វើបានធ្វើការស្កិច្ចការសង្គមជាច្រើនគឺនៅប្រទេសខ្មែរមុននឹងលោកចេញមកស្រុកក្រៅហ្នឹងគឺលោកធ្វើកិច្ចការសង្គមដោយការលោកធ្វើការកិច្ចការសង្គមហ្នឹងហើយណាបានអាខ្វាក់ហ្នឹងវាតាមរករឿងលោកឃើញនេះគឺលោកកែមលីអត់គេបាញ់សម្លាប់គាត់ដោយសារលោកកែមលីធ្វើកិច្ចការសង្គមដូចលោកប៊ុនទីងអញ្ចឹងអាឆ្កួតណាចុះឯងធ្វើស្អីក្បាលខ្លះឯងមិនរហូតទៅពេលដល់លួចតែប្រពន្ធគេវាយញ៉ៃតែប្រពន្ធគេអាថកឈោថកអីណាហ្នឹងឯងចេញមកទីអ្នកចាស់អ្នកប្រាច់អាឆ្កែឯងហ្នឹងឯងហ្នឹងដល់បោកគេហ្នឹងអាពួកលួចចេះផងចប់កន្លែងហ្នឹងសូមឆ្លើយតបទៅអាសុកសុគន្ធណាអាចៅបណ្ឌិតអាចៅបណ្ឌិតពពកចង់ប្រាប់ទៅអញ្ចេះបើនិយាយប្រវត្តិនៃសាសនាព្រះពុទ្ធសាសនាប្រវត្តិនៃព្រះសង្ឃតាំងពីសម័យដែលបារាំងមកឈ្លានពានខ្មែរយើងបើសិនជាហែងតាំងខ្លួនជាអ្នករៀនអ្នកមើលសភៅដឹងច្បាស់ណាស់ថាព្រះសង្ឃបានធ្វើអ្វីខ្លះដើម្បីជួយសង្គមពេលដែលបារាំងឈ្លានពានខ្មែរតើព្រះសង្ឃលោកបានធ្វើអ្វីខ្លះបានលះបង់អ្វីខ្លះព្រះសង្ឃលោកលះបង់សម្បើមណាស់ដើម្បីជួយដូចជាចលនាព្រះសង្ឃសម័យបារាំងឈ្លានពានខ្មែរណាព្រះសង្ឃចេញមកច្រើនណាស់ហើយមានឈ្មោះព្រះសង្ឃជាច្រើនអង្គដែលបានបូជាជីវិតរហូតមានចាក់សាំងដុតណាដុតបូជាខ្លួនដើម្បីបង្ហាញពីការតស៊ូមតិមានព្រះសង្ឃជាច្រើនអង្គហើយសាសនាសាសនាក៏បានជួយតម្រែតម្រង់ឲ្យមនុស្សមានការតស៊ូរើបម្រាស់គុំនៅទ្រាំឲ្យគេជិះជាន់ណានិយាយអំពីប្រវត្តិនៃព្រះពុទ្ធសាសនាដូច្នេះការដែលព្រះប្រតិជនបុត្របន្ទិញលោកចេញមកតវ៉ាប្រឆាំងជួយសង្គមជាតិលោកអត់ខុសទេព្រោះលោកឆាន់លោកទទួលចង្ហាន់ពីប្រសក់លោកត្រូវតែមានការជឿឆ្អាតជួយដល់ពុទ្ធបរិស័ទរបស់លោកលោកអត់ខុសទេសកម្មភាពលោកគឺជាគំរូល្អសម្រាប់ពុទ្ធបរិស័ទរបស់ព្រះអង្គដែលលះបង់ជួយដែលលោកលះបង់ជួយដូចជាលោកធ្វើសកម្មភាពគេហៅថាសកម្មភាពព្រះអង្គនៅក្នុងសកម្មភាពមួយហៅថាព្រះសង្ឃឯករាជ្យដែលជួយក្នុងដែលចេញមកធ្វើការបំពុះដើមឈើការពារសម្បត្តិធម្មជាតិលោកចេញសកម្មភាពដាំដើមឈើដោយសារឃើញព្រៃឈើនិងសម្បត្តិធម្មជាតិត្រូវទទួលការបំផ្លិចបំផ្លាញរងការបាត់បង់លោកមានសកម្មភាពល្អល្អណាស់ក្នុងការជួយសង្គមជាតិហើយចាក់អាចោម៉ាស៊ីនឯងនេះហ៎អាសគុណហើយចាក់អាចោម៉ាស៊ីនឯងធ្វើអ្វីខ្លះដើម្បីសង្គមម្ល៉េះហើយនិយាយមកមានតែការញុះញង់លាបពណ៌ដើម្បីអីដើម្បីបំពេញនូវមហិច្ឆតារបស់អាចោម៉ាស៊ីនឯងដែលត្រូវហ៊ុនសែនទិញក្បាលវាអត់មានកន្លែងណាមួយឯងធ្វើដើម្បីសង្គមតែបើនិយាយអំពីគុណសម្បត្តិរបស់បដិជនបុត្របន្ទិញមានច្រើនណាស់ដែលលោកបានធ្វើកន្លងមកដើម្បីសង្គមជាតិការពារធម្មជាតិណាជួយបញ្យលដល់ពុទ្ធបរិស័ទគ្រប់គ្នាព្រោះឯងសពថ្ងៃនេះប្រជាពលរដ្ឋខ្មែរ 80% គោរពជឿទៅលើពុទ្ធសាសនាមានតែសាសនាតែដែលអាចផ្សព្វផ្សាយទៅដល់ពុទ្ធបរិស័ទទាំងអស់ឲ្យយល់បានណាដោយសារតែគេឃើញទៅពុទ្ធដោយសារគេឃើញអត្តពលសាសនាខ្លាំងនឹងហើយសពថ្ងៃនេះបានពួកអាថ្មិលអត់សាសនាហ្នឹងវាចូលជិតជ្រែកតាមរយៈសាសនាដោយវាប្រាអសង្ខ្លែងខ្លាយមួយចំនួនទៅបំបែកបំបាក់និយាយចាគួរណាតែសរសើរគួរណាតែសរសើរលោកលើកទឹកចិត្តលោកសំណាដែល
គាត់ចេញមកធ្វើនយោបាយគ្រប់គ្រងសេចក្តីល្អគ្រប់គ្រងភាពយុត្តិធម៌គឺជួយពលរដ្ឋជួយខ្មែរជាទូទៅប៉ុន្តែគួរណាស់តែស្អប់ខ្ពើមដែលលោកសង្ឃណាណាដែលលោកសង្ឃណាដែលគ្រប់គ្រងពួក CP ដែលពួកហ៊ុនសែនសប្តាហ៍នេះណាក៏ដឹងដែរហ៊ុនសែនគឺជាមេឃាតករហ៊ុនសែនគឺជាចៅហ៊ុនសែនគឺជាសពបែបយ៉ាងគឺអំពើអាក្រក់ណាគួរណាស់តែមិនសរសើរលោកណាដែលគ្រប់គ្រងនឹងសេចក្តីអាក្រក់នោះទេតែយើងត្រូវតែគ្រប់គ្រងលោកណាដែលគាត់ធ្វើអ្វីសម្រាប់ណាជួយអ្នកក្រដែលរកយុត្តិធម៌គឺយើងគ្រប់គ្រងលោកដែលប្រើដែលគ្រប់គ្រងយុត្តិធម៌ណាតែអាចេមស្វាតែអាចេមស្វានេះដែលវាចេញមកវាយប្រហារលោកនេះចោះពួកអាឈួតឯងមិនក៏ទៅវាយប្រហារលោកដែលលោក7មករានោះផងទៅអាចោមទៀតណាហើយមិនក៏ទៅរឿងលោក7មករាដែលលោក7មករាចេញមកវាយប្រហារលោកមុនលោកមួយណានោះដែលបើកប៉ៃណានោះហើយចេញមកជេរបចោលលោកសំនាងស៊ីណានោះអញ្ចឹងមានក្បាលឯងទៅក្បាលឯងចោះថ្លៃតារាលោកឈ្មោះតារាស្អីគេតារាដួស្អីតារាស្អីហងតារាហ្នឹងហើយលោកម៉ាច់អាលោកលោកណាជំទាស់ណាបងប្អូនខ្ញុំសូមនិយាយពាក្យអសរោះហងតារាហ្នឹងអាលោកប៉ិតជំទាស់ណាបងប្អូនខ្ញុំនិយាយការប៉ិតហ្នឹងហងតារាខ្ញុំនិយាយពីឈ្មោះហងតារាណាប៉ុន្តែចេះស្អីចេះក្បាលអីបងតិញតែសម្រាប់បដិជគុតបុត្របន្ទិញព្រះអង្គលោកលះបង់សពមកយ៉ាងសំបីតែសពទុកណាប្រកាយរបស់ព្រះអង្គក៏ព្រះអង្គអត់មានការគិតដែរធ្វើដំណើរចូលទៅក្នុងនិមន្តចូលទៅក្នុងព្រៃកដាព្រៃសឹងនៅកដាព្រៃឆ្លងកាត់នៅគ្រោះថ្នាក់សពបែបយ៉ាងជាមួយសកម្មជនការពារព្រៃឈើទាំងឡាយណាព្រះអង្គបានចូលសកម្មភាពយ៉ាងសកម្មនិមន្តយ៉ាងសកម្មជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់សម្បត្តិធម្មជាតិខ្មែរចង់ការពារសម្បត្តិធម្មជាតិខ្មែរចាណាយើងឃើញក្រុមធ្វើការក្រុមការងាររបស់លោកពុកមន្តីលោកតាមន្តីយ៉ាជាមួយលោកប្អូនមួយលោកអូនឡងទៀតយ៉ាកម្មមែនតើជាមួយលោកអូនឡងទៀតជាមួយលោកចាស់ហើយទៀតដែរព្រោះតាប៉ះពាល់ផលប្រយោជន៍ណាប៉ាប៉ាប៉ាប្រយោជន៍ហែងតាមបន្តិចហ្នឹងហែងចេញមកឌីលប្រមាថលោកអញ្ចឹងអាសគុណនេះអាចោបងចងកៅស៊ូនិយាយតែមានមែនអាឈួតនេះហែងបន្តិចទៀតណាក៏ចង់ឆ្លើយតបទៅមិនដឹងជាប្អូនស្រីឬក៏បងស្រីទេដែលត្រូវជាប្រពន្ធអាប្រពន្ធនេះលួចគេបានហ្នឹងណាចង់ឆ្លើយតបទៅបន្តិចដែរប៉ុន្តែឥឡូវយើងនិយាយពីប្រធានបទយើងឲ្យចប់សិនថាតើអាថ្មត់អត់សាសនាអាសគុណអាហើយអាចេមសុកនឹងវាជាមនុស្សចោលមសិទ្ធមនុស្សថោកទាបបាបសាចង្រៃចម្រុកអត្តបាតប៉ុណ្ណាអញ្ចឹងកូនម៉ែចាក់តទៅទៀតណែអញសុំប្រាប់ប្រែងអាចេមសាណាលោកក៏លោកបុត្របន្តិចនឹងក្រុមការងាររបស់គាត់នៅស្រុកខ្មែរឥឡូវគាត់កំពុងតែធ្វើការងារយ៉ាងរៀបត្បាតចូលក្នុងព្រៃដើម្បីការពារព្រៃឈើដើម្បីឲ្យព្រៃឈើនឹងឲ្យនៅបាក់កងវងតែអាចំពោះឯងអាកិច្ចការសង្គមនឹងមិនមែនរៀបត្បាតទេមែនបដិជនរៀបត្បាតទេបដិជនរុកចូលក្នុងព្រៃដើម្បីការពារសម្បត្តិធម្មជាតិអានោះមែនរៀបត្បាតទេទៅចូលទៅគេណាមកពីអង្គុយក្រោមក្រែកូនណាបាននិយាយពាក្យហ្នឹងណាអានោះចង់និយាយថាដើររៀបត្បាតបាននេះថាគេដើរជាក្រុមហ្នឹងឯងរុកមានដើម្បីអីពួកចេតនារបស់ព្រះអង្គដែលមានបេះដូងនិងមានឆន្ទៈជាខ្មែរលោកស្រឡាញ់សម្បត្តិធម្មជាតិខ្មែរលោកចង់ការពារសម្បត្តិធម្មជាតិខ្មែរដែលនៅសល់ចុងក្រោយនៅសល់បន្តិចណាលោកចង់រក្សាឲ្យនៅលោកខំលះបង់សពបែកយ៉ាងហើយ
លោកជាសង្ឃមិនមែនជាការងារស្រួលទេសម្រាប់ព្រះអង្គក្នុងការនិមន្តទៅគ្រប់ច្រកលោហកអញ្ចឹងប៉ុន្តែដោយសារការលះបង់ដោយសារឆន្ទៈដ៏មុតមមរបស់ព្រះអង្គលោកចង់ការពារអ្វីអ្វីគ្រប់យ៉ាងដើម្បីពុតបរិស័ទព្រះអង្គប៉ុន្តែព្រះអង្គអាថ្មិលចង់សួរតាអាថ្មិលឯងតែការពារបានអីខ្លះអញ្ចឹងសួរឯងចាក់អាថ្មិលណាអាថ្មិលសុខគុណតាមពិតខ្ញុំអត់ចង់និយាយទេខ្ញុំអត់ចេះភាសាលោកហ្នឹងអញ្ចឹងឆ្កោងអញ្ចឹងខ្ញុំលោកឆ្កោងអញ្ចឹងសុំទោសផងណាស្មាទោសលោកលោកទឹកស្មាទោសខ្ញុំអត់ចេះនិយាយភាសាលោកទេហ្នឹងហើយពួកខ្ញុំដែរបាននៅចៃតូចំណប់ចាក់បងតូចច្រឡងសរសើរម៉ែក្មេងចប់រហូតហ្មងតូចច្រឡងអូខេណាសុំទោសបងប្អូនដែលបានអានខមមិនណាអូចានបាយរបស់ខ្លួនតែត្រឡប់ក្រោយទៅវិញតិចចុះអញ្ចឹងហើយបានណាដេរិឆានដោយបុតបន្តែងវាខ្ជិលមកពីវាបោកលុយយើងបានយើងខ្ញុំនិយាយណាវាចោលសោះវារុំកណាត់ពណ៌លឿងអញ្ចឹងក៏ដាស់បោកលុយយើងធ្វើនយោបាយអញ្ចឹងទៅហើយវាអួតទៅវាស្នេហ៍អាជាតិអញ្ចឹងទៅយើងចេះជឿវាអូយតែគុណតែអាជាតិម្បានណាតែគុណបុតបន្តែងណាអាជាតិអាចុកអួតអញស្គាល់លោកតាំងពីយូរមែនលោកតាមនេះអញតាំងពីយូរណាថតថតរាមនិយាយឥឡូវបងប្អូនធ្វើការព្រាបពីចំណុចនឹងគុណសម្បត្តិនិងគុណវិបត្តិខ្ញុំអត់ចង់ឲ្យយកប្រតិជនបុតបន្ទិញដែលលោកលះបង់សពបែបយ៉ាងចំពោះសង្គមជាតិទេខ្ញុំអត់ចង់ឲ្យយកធ្វើការព្រាបពីទេក៏ប៉ុន្តែមានកលៈទេសៈខ្លះខ្ញុំត្រូវតែធ្វើឲ្យយើងឲ្យយកចំណុចល្អនិងចំណុចអាក្រក់របស់បុគ្គលថ្មិលអត់សាសនាសកុននេះយកមកព្រាបពីជាមួយនឹងព្រះអង្គថាតើប្រតិជនបុតបន្ទិញលោកមានសកម្មភាពអ្វីខ្លះលោកបានលះបង់អ្វីខ្លះដើម្បីសង្គមជាតិដែលលោកកំពុងរស់នៅនេះណាដែលលោកកំពុងតែមានជីវិតរស់នៅនឹងហើយប្រៀបធៀបជាមួយនឹងអាសកុនតើវាមានបានធ្វើអ្វីខ្លះយើងយកពីគុណសម្បត្តិវាក្រៅពីលៀបពណ៌និយាយញុះញង់បំផុលឲ្យខ្មែរបែកបាក់នឹងតើវាមានអីខ្លះឥឡូវយើងមើលទៅសកម្មភាពដែលជាគុណវិញការពៀប្រៃឈើដាំដើមឈើជួយដល់ពុទ្ធបរិស័ទណាជួយផ្សព្វផ្សាយពង្រឹងនៅស្មារតីការយល់ដឹងដល់ពុទ្ធបរិស័ទលោកមានអង្គការរបស់គាត់អូនីសអូអង្គការស្អីគឺលោកមានអង្គការសមាគមដើម្បីជួយដល់សង្គមជាតិហើយចាក់អាសកុននេះវាមានអីហ៎ខ្ញុំសួរបងប្អូនក្រៅពីលក់ក្បាលតម្លៃ100,000ជាងនិយាយមួយនឹងវាបំផលលោកគាត់វាប្រកាសថាខលថកណានោះដល់ញ៉ែស្រីដើរអួតពីចំណេះដឹងរបស់វាអីសពបែបយ៉ាងហ្នឹងឯងប្រពន្ធរងថ្ងៃដែលសារបានសាប់តែងកំណត់ញ៉ែគ្នាហ្នឹងលួចគេបានណាអើប៉ុណ្ណឹងឯងនិយាយស្អីវាអាចឈួតហ្នឹងបងប្អូនអាសកុនវាបានត្រឹមតែអង្គុយនិយាយក្នុងកាមេរ៉ាលៀបពណ៌ញុះញង់ខ្មែរឲ្យឈ្លោះគ្នាឲ្យចេញថ្មញយៈដាក់គ្នាតែប្រតិជនបុតបន្ទិញលោកមានសកម្មភាពបង្ហាញសកម្មភាពរបស់លោកមិនថាអាចេមស្វាអត់ធ្វើអីវាដើររហូតទាំងខឲ្យពួកអាស៊ីអភីនៅ USA ណោះពួក CCP ហ្នឹងប៉ាក់ទៅជះបាក់ជំនួសណាគេវិញ្ញាណខ្លួនវាគេតែរត់ទាំងខណាខជើងជ្រូកណាឲ្យហ៊ុនសែនស៊ីណាវានិយាយខ្លួនវាណាឥឡូវចាប់ប៉ាពីតែបើកូនម៉ែនិយាយកន្លែងហ្នឹងយើងនិយាយពីប្រវត្តិអាសកុនបន្តិចហេតុអីបានជាអាសកុនវាមានចរិតពីលវាមានសណ្ដានពីលមានថាមើងងាយទៅលើសាសនាប្រវត្តិវាអានេះខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនអ្នកដែលកំពុងតែប្រកបរបរឬកំប៉ុងខ្ញុំអត់បាននិយាយទៅលើបងប្អូនទេខ្ញុំទៅលើតែបុគ្គលអាសកុនហាអាចារ្យសុកឯណាបើខ្ញុំនិយាយប៉ះពាល់បងប្អូនសូមអធិស្ឋានពេកទោះមិនមែនថាឲ្យតែអ្នកដែលថាមានជីវភាពពិបាកដល់រើសកំប៉ុងសិតតែមានចរិតពីទាំងអស់អត់ទេប៉ុន្តែដោយសារអាចារ្យស្វានេះវាមានប្រវត្តិវា
ប្រវត្តិវាដើររើកំប៉ុងវាសេពគប់ជាមួយតែជនពាលពួកអាចពួកអាហិតកៅពួកអាចក់វាពាលធ្វើជាឲ្យចរិតវាថោកទាបនឹងហើយបានជាវាមានចរិតវាមានចរិតបាត់សាវាមានសម្ដានវាមានសម្ដាននោះគេហៅសម្ដានថ្មិលវាតែងចេញមកប្រមាណមើងងាយយកសាសនាទៅជន់ឆ្លីបន្ទាប់ពីវាដើររើកំប៉ុងបានថាវាកាបន្តិចបន្តួចដើម្បីទៅទិញម៉ាទៅទិញអាចွយយកមកដាក់ថងជក់អត់នេះអសុំកាត់តិចមានអ្នកណាគេផលប្រាប់ខ្ញុំពីមុនខ្ញុំភ្លេចឈ្មោះហ្នឹងណាគាត់និយាយជាមួយខ្ញុំប្រមាណខែហើយថាអាចេមស្វាពីមុនមកវាអប់ដាក់លូសអប់ដាក់លូសអត់មានផ្ទះនៅក្រោមស្ពាននៅក្រោមនិយាយហ្នឹងចាពងនិយាយថាវារឹកកំណាណាហើយដល់ទៅពេលមានយាយមួយណានិយាយនឹងយាយចាស់យាយចិនចាស់ចាស់ហ្នឹងទៅដើរបោះឃើញអាណិតហ្នឹងទៅយាយចាស់ហ្នឹងក៏និយាយតាក់តងគ្នាមិនទៅក៏យាយចាស់យកវាទៅឲ្យត្រូវផ្ទះយាយចាស់ហ្នឹងទៅហ្នឹងដល់ពេលយាយចាស់ហ្នឹងរកប្រពន្ធឲ្យបានមួយគឺប្រពន្ធយួនកាត់ចិនក៏រកឲ្យបានអាចែមស្វាមួយទៅនឹងប្រពន្ធទីប្រមាណនេះណាហ្នឹងហើយឬប្រវត្តិចឹងហើយក៏អឺតែតាមដល់ប្រពន្ធ4អាហ្នឹងប្រពន្ធ4តាមដល់ប្រវត្តិដោយសារតែបដិជគុណបុត្របន្ទិញលោកបានដឹងពីប្រវត្តិពងសាវតាសម្ដានថោកទាបរបស់វានឹងហើយបានជាវាក្តៅក្រហាយខ្លាំងហើយវាចេញមកប្រមាថការទៀនលោកយ៉ាងនឹងហ្នឹងបើគំតែលោកស្គាល់ពីសម្ដានពុតរបស់វាធ្វើម៉េចវាចេញមកប្រមាថលោកយ៉ាងនឹងអានេះវាថោកទាបចឹងណាថោកហ្នឹងណាញ៉ាដោយសារស្គាល់សម្ដានវាបន្តទៀតកូនម៉ែសំទោសកាត់មិនកូនឯងរៀងអញអោសើតិចហើយអត់អីចិត្តអីទេហ្នឹងហើយព្រោះប្រចាំហើយព្រោះឯងមានគេប្រាប់ខ្ញុំច្រើនតែខ្ញុំអត់យកចិត្តចាប់អារម្មណ៍ឬឃើញតាមមិនខ្វល់ទេមិនមែនជារឿងរបស់ខ្ញុំណាហ្នឹងហើយព្រោះឯងគ្រាន់តែដោយសារវាមានប្រវត្តិវាត្រួសខ្ញុំអត់បានលំអិតដូចជាសាវតាដែលគេចេញយកមកចាំមកទៅសេអាយ៉ាងមកវែងតាមដាប់ដោយណាចាំមកខ្ញុំដាក់ចំណងជើងថាអា100,000ដោយសារវាថោកចឹងដោយសារវាមានប្រវត្តិចឹងហើយបានវាថោកប៉ុន្តែអានេះមិន100,000ទេអានេះតម្លៃវាលឺសូថាលើសពី100,000ទៀតណាអាថោកអានេះអា10ហ្នឹងហើយអឺដោយសារតកាវេទនីរបស់វាដោយសារតកាវាអត់ឃ្លានរបស់វាលុយមានកូនអត់មានលុយចិញ្ចឹមកូនបងស្អីកូនហ្នឹងហើយបានវាត្រូវការខ្លួនក្បាលវាដើម្បីយកលុយចិញ្ចឹមកូនហ្នឹងឯងចាអឺបដិជគុណបដិជគុណសាវិនជីឲ្យហៅថាអាចឆ្កែ100,000 $100,000បដិជគុណស្អីនេះ100,000អានឹងណាបានដល់100,000ដូចគុណហ្នឹងហើយខ្ញុំចង់និយាយក្រោយពីវាដើរលក់កំប៉ុងដើរលក់អីចឹងទៅវាក៏ជួបជាមួយនឹងមនុស្សចាស់ម្នាក់ដែលជាកូនចៅចិនក៏មានការតំណាក់តំណងអីចឹងទៅអីជួយចុះជួយឡើងទៅដោយសារទឹកចិត្តនៃមនុស្សធម៌ដែលលោកយាយគាត់មាននោះក៏ជួយទៅអាចៅជនអាណាថាគ្មានទីលំនៅនឹងក្រោយពីវាបានមកអនុប្រវត្តិវាក៏វានិយាយខ្លួនវាដែរបងប្អូនមិនខ្ញុំចេះតែយកមកនិយាយគ្មានការពិតទេណាវាក៏ធ្លាប់និយាយខ្លួនវាដែរក៏មានការឲ្យថាអ្នកតំណងចឹងទៅរហូតវាចូលធ្វើការនៅកន្លែងហាងសាំងមួយណាដែលមានអញ្ជើញជៀនស្លាប់មន់ជៀនលក់រហូតវាលេងឲ្យគេស្អីគេលេងស្អីគេលេងអាកម្មវិធីគេកូនឯងនិយាយមកថកចូលថកអស់ស្អីគេថកខលខលខលហ្នឹងឯងជំនាន់លេងថតផងហ្នឹងខ្ញុំក៏មានស្គាល់បងប្រុសម្នាក់ដែលគាត់សាប់ថ្ងៃនេះគាត់ជាប្រធានគណៈបកសង្គ្រោះជាតិនៅលីយ៉ុងគាត់ធ្លាប់មានប្រវត្តិលេងអាថតផងហ្នឹងជាមួយនឹងអាសគុណហ្នឹងដែរណាគេស្គាល់ប្រវត្តិមានគេជាច្រើនដែលនៅខលថកហ្នឹងដែលគេអ្នកលេងខលថកស្គាល់កញ្ញាថកហ្នឹងគេស្គាល់កញ្ញាថកអីគេស្គាល់សម្ដានវាតែចឹងប្រវត្តិរូបដែលបដិជគុណបុត្របន្ទិញលោកបានយកមកសោតហ្នឹងណាគឺជាការពិត 100% គឺជាការពិតទាំងអស់អត់មានកលៃទេ
អាថោកនេះកំពូថោកគ្មានពីអាសំដានថោកនេះអាឆ្កែនេះពេលដែលវាលេងថោកថោកនឹងវាសេះសបត់តាក់តងឆ្លើយឆ្លងជាមួយប្រពន្ធគេឆ្លើយចោឆ្លើយឡើងទៅណាត់ជួបគ្នាស៊ីស្លាប់មន់ស៊ីរបស់អនុមែនស៊ីតែស្លាប់មន់ស៊ីដល់ស្លាប់ជើងស្លាប់ដៃពុនគេទៀតស៊ីកម្លើមន់ណាគេឲ្យស៊ីតែស្លាប់ឯងស៊ីកម្លើមន់ឯងវាទៀតដល់ផ្លូវពុនគេទៀតនឹងបងអានឹងកម្លើមន់អានឹងឲ្យអានឹងថាកម្លើមន់អានេះបងវត្តវាណាបងវត្តវាដែលវាគៀមមន់ដល់បងវាគៀមដល់ផ្លូវមន់ឯងដល់គៀមគៀមដល់ផ្លូវមនុស្សនឹងនិយាយពីប្រវត្តិអាគៀមស្មោះខ្ញុំនិយាយខ្ញុំមិនមែនថានេះទេណាបងប្អូនមើលប្រវត្តិវានិយាយមុនវាមាននិយាយប្រវត្តិវាតាំងពីលក់ស្លាប់មន់តាំងអីរហូតណាដោយសារវាជក់ណាអាការលក់ស្លាប់មន់កម្ពុជាអ្នកសេដ្ឋកិច្ចជឿនស្លាប់មន់លក់វារៀលដាល់វាយកឯងឯងការជួការទៅគ្រោះពួននិសហគមន៍អឺរ៉ុបណាអាមេរិកណាទៅប្រៀបធៀបការលក់ស្លាប់មន់ការលក់ឯងទៅគួនណាកម្ពុជាមហាសេដ្ឋកិច្ចរបស់វាវិញអាអាចចោលធ្មប់អត់សាសនាអាចចោលសណ្ដានពីអើយអាយដាទៅ PVC កផ្លូវមន់ណាដល់ PVC កផ្លូវមន់អស់កផ្លូវមន់ស៊ីអាកដាលកផ្លូវនឹងចឹងហីបានឡើងទៅដល់លើផ្ទះគេដល់ស៊ីអាកដាលកផ្លូវនឹងណាអាចដល់កផ្លូវនឹងហ่ะបានឡើងទៅដល់លើផ្ទះនឹងឯងអឺសុំទោសកូនម៉ែម៉ែអានខមមិនមួយសុំតែមួយឯកូនយ៉ាជើងស្វាពីមុនវិភាកវៃហ៊ុនសែនខ្លាំងខ្លាំងតាំងពីបាន100,000មកវិភាកការពីហ៊ុនសែនពេញទំពឹងតែម្ដងនោះណែចាត្រូវមែនកន្លែងនឹងមួយខ្ញុំទទួលស្គាល់ 100% ណាកន្លែងនឹងមួយខ្ញុំទទួលស្គាល់ 100% ថាអាសណ្ដានឆ្កែនេះអាសណ្ដានថ្មិលណាអាថ្មិលអត់សាសនានេះព្រោះតែប្រាក់ដែលវាចុះវាធ្លាប់គ្មានអ្វីសោះវាជាមនុស្សអនាថាគ្មានផ្ទះសំបែងគ្មានចម្រកត្រឹមត្រូវនៅពេលមួយវាដណ្ដើមបានទាំងប្រពន្ធគេហើយវាដណ្ដើមបានទាំងទីលំនៅគេទៀតហើយរហូតឲ្យប្តីប្រពន្ធគេនៅរៀបរាប់ប្រាស់គ្នាទៅនៅខ្សាត់អណ្ដែតអីចឹងទៅឥឡូវហ្នឹងអាយប្រពន្ធគេចេញមកវាយប្រហាប្តីទៀតអតីតប្តីទៀតគេមកជួយគេមកឲ្យសាអូនជួយមិនអញ្ចឹងគេឲ្យស៊ីកផ្លូវចង់ប្រាប់ចែចង់ប្រាប់អ្នកស្រីដែលជាប្រពន្ធដែលត្រូវដែលត្រូវក្បត់ប្តីមកយកអាចែនសក់ណាគុំភ្លេចថាអ្នកស្រីដែលចេញមកវាយប្រហាអតីតស្វាមីអ្នកស្រីហ្នឹងណាប្រុសម្នាក់ហ្នឹងអ្នកស្រីធ្លាប់ដេកអោបយ៉ាងពេញដែរហេតុឲ្យក្តីស្រឡាញ់ព្រោះជាមួយគ្នាបានកូនដល់13ណាដៃមានទៅពីទៅរស់ស៊ីជាមួយគ្នាស្ៀបបកកាត់យ៉ាងស្អាតឡើងស្អាតអារម្មណ៍តមហាដែលគ្មានការស្រឡាញ់ហ្នឹងណាបានមកពីក្តីស្រឡាញ់ប៉ុន្តែអ្នកស្រីគឺជាស្រីចិត្តខ្មៅសម្លាប់នៅស្នេហានៅបេះដូងដែលលូតលើកទី1របស់អ្នកស្រីព្រោះតែអាចោតអាថ្មត់អស្នាបកាយអង្គៀមភ្លឺនឹងចង់ប្រាប់វិញត្រង់អានេះវាបកែកលិតភ្លៅណាស់បានជាអ្នកស្រីវក់ដល់ថ្នាក់នឹងបកែកជក់ភ្លៅអ្នកស្រីហ្នឹងហ្នឹងហើយអើសូឥឡូវហ្នឹងចាប់ស្ដាប់សម្លេងវាតទៅទៀតណាអាចារ្យសាត្រូវខែពីឆ្នាំបាយរបស់ខ្លួនត្រូវយកចិត្តទុកដាក់ឆ្នាំបាយហើយអាចារ្យសាមិនបាច់ចាំប្រាប់មិនបាច់ចាំប្រាប់ឲ្យក្មេងចំនួនក្រោយហ្នឹងខែពីឆ្នាំបាយរបស់ខ្លួនទេតែអាចារ្យស្វាអីក៏ត្រូវមើលខែឆ្នាំបាយរបស់ខ្លួនឯងដែរកុំមិនបាក់ដើរស៊ីបាយរបស់គេអងងាយបាយស៊ីបាយបកគេណាបដិញបដិគេចេញក្រៅប្រទេសចេញផ្ទះទៅក្រុមគូសាគេបាក់បាយណាចូលអត់ទេអត់ជប់ខ្លួនម៉ែជប់ចង់ប្រាប់ទៅអាចែនស្វាស្រីបើគេអាចផាត់បដិទី1គេបានណាហែងគាត់តែជាប្រុសទី2របស់គេក៏អាចទាត់ក្បាលហែងចេញបានដែរកុំភ្លេចបដិទី1គឺជាស្នេហ៍ដំបូងគឺជាប
្រុសដែលម្នាក់ដែលជួបឲ្យធ្វើឲ្យបេះដូងលោតខុសចង្វាក់គេអាចលេងបានហើយឯងគាត់តែជាប្រុសម្នាក់បកកែងគៀមផ្លូវនឹងរឿងអីគេលេងក្បាលឯងបានមានអាណាមានជំនាញបកកែងគៀមលើសនឹងគេយកទៀតណាអាចឯងស្មានឯងគុំសង្ឃឹមឯងគ្រាន់តែជាប្រុសម្នាក់មានជំនាញគៀមទេគាត់ថាគេលេងគិតពីឆ្នាំបាយឯងបែរជាលេងក្បាលទៅបាយស៊ីអាបាណាអាថ្មអត់សាសនាចង់បាក់ទៅយ៉ាងចឹងចាំស្ដាប់វាតទៀតណាដេរិឆានទៅបុតប្រទេសយុខ្ជិលមកពីវាបោកលុយយើងបានយល់ខ្ញុំនិយាយណាវាចោលសោះវារុំកណាត់ពណ៌លឿងអញ្ចឹងវាដាស់បោកលុយយើងធ្វើនយោបាយអញ្ចឹងទៅហើយវាអួតទៅវាស្នេហាជាតិអញ្ចឹងទៅយើងចេះជឿវាអូយតែគុណតែជាតិបានណាតែគុណបុតប្រទេសនេះណាហាជាតិបានណាប៉ុន្តែវានៅឥណ្ឌាវាមិនដឹងធ្វើអីផងយល់ខ្ញុំនិយាយអញគាត់ប្រាប់ប្រមាទទេលោកស្នេហាជាតិច្រើនជាងហែងនឹងដើរតែស្នេហាប្រពន្ធគេអាឈួតប្រពន្ធប្រមាណឲ្យលោកគេនៅអាយធ្វើការប្រៀបធៀបទៅអំពីសកម្មភាពក្នុងការជួយសង្គមជាតិរវាងបដិជនបុត្របន្ទិញនិងអាថ្មអត់សាសនាសុខសគុណតើលក្ខណៈចំណុចខាងណាបង្ហាញពីគុណសម្បត្តិរបស់បុកលោកតាលោកណាថាតើលោកបានធ្វើអ្វីខ្លះដើម្បីសង្គមជាតិហើយអាចែមស្វាបានធ្វើអ្វីខ្លះបង្ហាញមកថ្មសាសនាជាតិចែមស្វាអត់មានសោះស្កាមអភិវាញុះញងលាពណ៌បំផុសបំផុលចំណាយប្តីចគុតបុត្រមិនទិញមានច្រើនណាស់បងប្អូនខ្មែរណាខ្មែរគ្រប់ច្រើនលហោទទួលដឹងឮពីគុណសម្បត្តិរបស់លោកបើចង់មិនវាជាចំណងសង្ស័យឯងអត់មានសង្ស័យម៉ៃខ្មែរអត់មានចំណងទេហេតុអីបានអាចែមស្វាវាដឹងថាអាណាជ្រុះស្អីជ្រុះស្អីដោយថាជំនាញវាបដើរឬយ៉ាអត់ដឹងញ៉េអានឹងជ្រោះអារឿងចាក់ហ្នឹងមែនវិញខ្ញុំអត់ស្នើចសុំទោសណាបងប្អូនពួកខ្ញុំនិយាយជានេះគឺដើម្បីនិយាយភាសាអាចារ្យស្វាឡើងវិញណាវាដឹងស្រីស្រីជ្រោះស្អីជ្រោះស្អីជ្រោះមកឆ្កែមស៊ីមស៊ីឆ្កែមិនស៊ីស៊ីតន់វាស៊ីមកហេតុអីហេតុអីអានោះស៊ីអាចារ្យស្វាហេតុអីបានជាអាចារ្យស្វាវាមានជំនាញហ្នឹងពួកប្រពន្ធវាហ្នឹងជួយរើសយកមកបានតាពេលដែលលោកសុំនឹងជ្រោះនោះជ្រុះតាអនុរយោមស៊ីហូតតែនឹងមើលជេគេសតគេនឹងជ្រុះឆ្កែមិនស៊ីឆ្កែមិនស៊ីស៊ីមិនទាន់វាបើនេះគ្រាន់វាដាក់ជំនាញជ្រុះគេជ្រុះអនុតបាក់អូនឆ្កែទៀតចាំតើមើលអនុអាចេមស្វាអនុអង្គុយចាំតើមើលឲ្យអង្គុយជ្រុះស៊ូវឹងឆ្កែទៅមិនទាន់ឆ្កែអានឹងជំនាញខ្លួនខ្ញុំទៅលឿនជាងឆ្កែទៀតហើយទៅហើយមន់នេះហើយមន់នេះទៅមិនក៏ចេមស្វាអនុវាអង្គុយសម្លឹងឲ្យតែឃើញស្រីស្រីដើរតែឃើញរៀងតានេះប្រាច់អានោះទៅលឿនណាស់អានោះវាចាំតើមើលទៅសិនណាអានេះអ្នកស្រីមិនដឹងយ៉ាងម៉េចទេបានប្តីក៏អាក្រក់អាក្រៃខុសគេមែនលោកហ្នឹងហើយហើយគេជេរឡើងទូទាំងប្រភពលោកបើខ្ញុំប្តីអាហ្នឹងបើខ្ញុំមានប្តីគេជេរទូទាំងប្រភពលោកចឹងងាប់ហើយខ្ញុំអូយខ្ញុំចេះអោបទេតែអោបលើឃើញថាតែគេអន្តះបាញ់តែត្រូវក្របអាស្អីស្អីដល់ងាប់ហើយដូចបងយកបងណាអោបក្របបាញ់ចឹងបងណាដោយអោបក្របបាញ់ចឹងឲ្យអោបអាចារ្យស្វាងងាប់អញ្ចឹងហើយបងសេងសំណាងថាអញ្ចឹងកោតនាងមួយណាលេបទៅរួចមុខដូចអាស្វាមួយនឹងដូចខ្វះប្រុសអត់ទេតាមខ្ញុំយល់ថាពេលនាងនឹងលេបដល់ម្ដងបែបយកភួយក្របឲ្យមើលទៅក្របមុខមែនទេគាត់លេបដល់ម្ដងគាត់យកស្រែដាក់ចិត្តខ្លួនលេបមកអឹកស្រែផងអានេះផងបន្លប់ដល់ដើម្បីលេបទៅចូលណា
អីសបងហើយអានោះចាំនេះអាចាំលេងអាណាឥឡូវកុំឥឡូវដាក់វាទៅវិញកុំឲ្យនេះច្រើនពេកដាក់អាចបងកូនក្មួយដែលខ្វះខាតត្រូវខែពីឆ្នាំបាយរបស់ខ្លួនអញ្ចឹងហើយបានណាដេរិឆានដូចបុតបន្ទែងវាខ្ជិលមកពីវាបោកលុយយើងបានយកខ្ញុំនិយាយវាចោលសោះវារុំកណាត់ពណ៌លឿងអញ្ចឹងវាដើរបោកលុយយើងធ្វើនយោបាយអញ្ចឹងទៅហើយវាអួតទៅវាស្នេហាជាតិអញ្ចឹងទៅយើងចេះជឿវាអូយតែគុណតែជាតិម្បានណាតែគុណបុតបន្ទែងណាហាជាតិម្បានណាប៉ុន្តែវានៅឥណ្ឌាមិនដឹងធ្វើអីផងយកខ្ញុំនិយាយបងប្អូនកូនក្មួយលោកទៅឥណ្ឌាលោកទៅតាលោកទៅរៀននៅដែរឆ្លងឡើងវិញហ្នឹងឯងចាក់ដែរឡើងមិនចាក់មុនហ្នឹងហើយណាគឺហែងមកដឹងមកសួរអញគឺលោកក៏ទៅរៀនដឹងអត់លោកច្រើនណាលោកច្រើនអង្គដែរទៅរៀននៅឥណ្ឌាលោកទៅរៀននៅថៃលោកទៅរៀននៅកន្លែងណាគ្រប់កន្លែងទាំងអស់គឺលោកទៅរៀនអាឈួតហែងមិនដឹងថាលោកត្រូវធ្វើស្អីបើហែងឡើងដល់ក្រម7ហ៎អាឈួតនេះថាត្រូវខែឆ្នាំបាទមិនបានជាជីវិតឬជាតិជីវិតបាយចានសម្លចានបាយរបស់ខ្លួនកុំសើគិតគូរឿងអីហែងនយោបាយកុំសើនេះខ្ញុំប្រាប់ទៅប្រជាធិបតេយ្យគង់តែអាឈួតហែងនឹងបង្រៀនកូនក្មេងមិនអោយគិតពីរឿងស្អីទេគិតពីរឿងធិបតីទេបើហែងជាមនុស្សឆ្លាតវៃជាចាស់ដែលចាស់ដែលគេអាចប្រើការបានតែចាស់ដឹងចាស់ចាស់មានគំនិតល្អចាស់ឆ្លៀសវៃចាស់មានគំនិតជួយជាតិណាគឺហែងទៅបញ្យលកូនចៅខ្មែរហ្នឹងថាឲ្យត្រូវយកចិត្តទុកដាក់នឹងរឿងនយោបាយត្រូវតាមដានអ្នកនយោបាយកុំឲ្យអ្នកនយោបាយនឹងដើរផ្លូវខុសខងយើងវេទនាទាំងអស់គ្នាអញ្ចឹងដល់អាឈួតណាហែងកុំឲ្យកុំឲ្យពលរដ្ឋអីមិនឲ្យយកចិត្តទុកដាក់មិនស្ដាប់ពីម្ដងទៀតមិននិយាយរឿងលទ្ធិប្រជាធិបតេយ្យខ្ញុំស្ដាប់អត់តន់មិនហ្នឹងយ៉ានេះមកដល់ហើយតែយកចិត្តទុកដាក់ពីឆ្នាំបាយចានសម្លចានបាយរបស់ខ្លួនកុំសើគិតគូរឿងអីហើយនយោបាយកុំសើនេះខ្ញុំប្រាប់ទៅប្រជាធិបតេយ្យគង់តែមកដល់ហើយអញ្ចឹងឲ្យអានេះមិននៅប្រជាធិបតេយ្យដែរប្រជាធិបតេយ្យគង់មកដល់ទេប្រជាធិបតេយ្យវាមិនគេដាក់ជើងពៀនយកមកឲ្យយើងឯងបើយើងមិនទៀមទារកយើងមិនប្រឹងមិនខំណាមិនកូនខ្មែរមិនងើបឡើងគ្មានប្រជាធិបតេយ្យណាធ្លាក់ពីលើមេឃមកទេណាស្រាប់តែច្បាស់ណាឥឡូវខ្ញុំសុំកាត់តែកន្លែងហ្នឹងអាចារ្យសាហែងតាំងខ្លួនជាអ្នកប្រាជ្ញតាំងខ្លួនជាបណ្ឌិតអាចឆ្កែស្អីណាលទ្ធិប្រជាធិបតេយ្យនៅក្នុងស្រុកខ្មែរហ្នឹងគឺមានតាំងពី23ដុល្លារ91ម្លេះប៉ុន្តែអាខ្វាក់មាមិនអោយពលរដ្ឋខ្មែរហ្នឹងបទទួលនឹងអ្វីដែលគេឲ្យតែតាំងច្បាប់តាំងអីសក់បែបជាទាំងអស់គឺលទ្ធិប្រជាធិបតេយ្យកំពុងតែជាប់ខុងខាំងអាខ្វាក់វាអត់អាចឲ្យខ្មែរនឹងគោរពបានទេអត់បានទទួលបានទេណាហើយជាពិសេសនេះដែលពលរដ្ឋដែលក្មេងៗដែលហែងនិយាយនេះក្មេងចំនួនក្រោយនេះគឺក្មេងចំនួនក្រោយគឺវាចង់ចេះចង់យល់ចង់ដឹងនៅអ្វីថ្មីថ្មីចង់ដឹងពីច្បាប់ចង់ដឹងពីទម្លាប់ចង់ដឹងពីពិភពលោកតើមានការរីកចម្រើនយ៉ាងណាតើច្បាប់យ៉ាងម៉េចតើគេរស់នៅយ៉ាងម៉េចធ្វើយ៉ាងម៉េចតើហែងអត់បង្រៀនក្មេងឲ្យស្គាល់ពីលទ្ធិប្រជាធិបតេយ្យទេឲ្យក្មេងនឹងរងចាំលទ្ធិប្រជាធិបតេយ្យចុះបើក្មេងមិនទៀមទាលទ្ធិប្រជាធិបតេយ្យមកបើក្មេងមិនទៀមមិនទៅរកសោនមកចាក់យកលទ្ធិប្រជាហេតុអីបានលទ្ធិប្រជាធិបតេយ្យវិញណាមកអាចឈួតអាហ៊ុនសែនកំពុងតែដាក់ឃុំឃាំងលទ្ធិប្រជាធិបតេយ្យមិនឲ្យពលរដ្ឋទទួលបានទាំងអស់ហ្នឹងទេអាចបកាច់យកហើយក្មេងទំពាំងស្នងឬស្អីគឺវាចង់ដឹងចង់លឺណាហើយអត់អាចឲ្យក្មេងហ្នឹងរងចាំទទួលលទ្ធិប្រជាធិបតេយ្យអង្គុយសុកសុកអាលទ្ធិប្រជាធិបតេយ្យធ្លាក់មកហើយដាក់ដូចយើងរៀនចឹងបើយើងនៅតែផ្ទះយើងមិនទៅរៀននៅសាលាយើងមានចំណេះដឹងពីណាមកលទ្ធិប្រជាធិបតេយ្យដូចគ្នាចឹងបើយើងចង់បានលទ្ធិប្រជាធិបតេយ្យយើងត្រូវស្វែងរកលទ្ធិប្រជាធិបតេយ្យតើលទ្ធិប្រជាធិបតេយ្យចេញពីកន្លែងណាមកនៅកន្លែងណាវាមានហើយលទ្ធិប្រជាធិបតេយ្យតែអាខ្វះនេះវាជារនាំងបាំងមិនឲ្យគេទទួលបានទេមិនឲ្យគេទាំងអស់ហ្នឹងដឹងតែអាចុកអួតក្បាក់កាចាស់មានដឹងស្អីអាបកាច់យោពេលណាបែរងាប់ទៅហើយដល់បែរកុំឲ្យធ្លាក់រក់តាមតែឯងរស់យូរទៅអញចុះរក់កាន់តែច្រើនទៀតណាពួកឯងស្អប់ឯងជីទីបាក់ខ្មែរហ្នឹងណា
ថានិយាយដាច់ដាច់អញ្ចឹងទៅហើយចានៅសំកាត់កូនម្សាខ្ញុំតិចខ្ញុំសូមបន្ថែមណាកូនម្សាខ្ញុំបាននិយាយហើយខ្ញុំសូមបន្ថែមតែបន្តិចទេនៅពីលើកូនម្សាខ្ញុំចានិយាយទៅលើអត់មិនឈប់សឹងកូនម៉ែចង់ឆ្លើយតបទៅអាថ្មុលអត់សាសនាចេមចេមសុកណាអសគុណប្រទេសជាតិមួយដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដលុះត្រាតែកូនខ្មែរទាំងអស់ចូលរួមដឹងឮគិតគូរពីរឿងប្រទេសជាតិបើសិនជាកូនខ្មែរឬក៏ជនប្រជាជននៃប្រទេសជាតិនោះมันបានគិតគូរពីរឿងប្រទេសជាតិគិតតែពីរឿងឆ្នាំងបាយគិតតែពីរឿងស៊ីសបាយបណ្ដោយឲ្យអ្នកនយោបាយធ្វើអីតាមអំពើចិត្តក៏គ្មានណែលទ្ធិប្រជាធិបតេយ្យនឹងសូមប្រាប់ទៅអាថ្មិលអត់សាសនាអីច្បាស់ណាស់អាសគុណដូច្នេះហើយប្រលទ្ធិប្រជាធិបតេយ្យគេមិនមែនដាក់ជើងពៀនឲ្យយើងទេដូចជាសប្តាហ៍ថ្ងៃនេះដោយសារគេពង្វក់កូនខ្មែរឲ្យឈួតណាឈួតឈួតនឹងអំបែងពាលាវ៉ាសែស្រីស្រាលបែងគ្រឿងញៀនគេពង្វក់កូនខ្មែរទៅនឹងអំពើពាលាវ៉ាសែទោះតែហេតុផលអស់នឹងហើយបានខ្មែរត្រូវគេសម្លាប់លទ្ធិប្រជាធិបតេយ្យឲ្យកូនខ្មែរស្លាប់ទាំងភ្នែកស្រស់ឲ្យកូនខ្មែររស់ទាំងវេទនារស់ក្រោមការនារីប្រាត់ប្រាស់គ្មានទីលំនៅរស់មិនសមជាមានជីវិតរស់នៅសមរម្យណាខ្សត់អណ្ដែតថាសពថ្ងៃនេះខ្មែរប្រមាណភាគរយដែលរស់នៅក្រោមចម្រុះនៃការឈឺចាប់ហើយប្រមាណភាគរយមានតែមួយចំនួនទូចទេមួយចំនួនទូចទេដែលរស់នៅលើគំនរនៃទ្រព្យសម្បត្តិ 80% រស់នៅក្រោមគំនាបក្រោមណានៃភាពអយុត្តិធម៌សង្គមអញ្ចឹងចង់បានញ៉ាតែអាចឈួតឯងផងណាអាទស្សនៈភ្លើភ្លើរបៀបថោកទាបសម្ដានថោករបស់ហ្អែងហ្នឹងវាចាក់នេះមើលមិនឃើញខ្ញុំមកចង់ឲ្យកូនខ្មែរទៅហើយគ្រាន់តែ10ហើយគ្រាន់តែ100,000ដុល្លារសោះអាថោកក៏លក់ក្បាលសម្បើម៉េះអាសគុណហើយអញក៏ថោកម៉េចអាក្បាលថោកអាថ្មុលអសាសនាអាសម្បានទៅតោមទៀតអាសម្បានថោកអើបើកែប្រជាតៃប្រជាតៃខ្លាំងពេកនាំបរទេសមកវាយឆ្នាំបាយយូរយូរដល់ក្រៅស្រុកលោតហើយប្រជាតៃស្រុកកាវ៉ាអត់ណាតែខ្ញុំមិនចេះឥឡូវចប់ចប់ប៉ុណ្ណាបាត់បន្តិចចង់សួរទៅហែងវិញណាអាថ្មុលអត់សាសនាសគុណសពថ្ងៃនឹងក្បាលហែងនៅណាសពថ្ងៃនឹងក្បាលអាហែងនៅណាក្បាលឯងនៅស្រុកខ្មែរក៏ក្បាលឯងនៅអាមេរិកណាឯងថាឯងនៅក្រៅស្រុករហូតឯងក៏នៅក្រៅស្រុកដែរណាអាសកុនឯងលក់ក្បាលដល់គេប៉ុណ្ណឹងតែឯងមានភាពក្លាហានចូលទៅស្រុកខ្មែរណាអាសកុនអត់ដឹងថាវាក្បាលវារងៃដល់ណាឯងនៅក្នុងស្រុកយើងអត់ចេញមកផ្លែមផ្លែតគេឃ្លីបហ្នឹងអត់ដឹងយូរហើយបើអញ្ចឹងបើវាមិននៅក្នុងស្រុកវាមិនដឹងថាណាស្អុយស្អុយអាណាជ្រុះជ្រុះដល់សារវានៅក្នុងស្រុកហ្នឹងឯងណាគេចេញឃ្លីបមកចង់ចេញឃ្លីបបើកស្រងយាយចេញមកវាចេញស្រែកចាចាជេរគេវាទៅវិញហ្នឹងបងដឹងកូនអើយម៉ែមិនដឹងបើអញ្ចឹងវាវានិយាយត្រូវបាត់ហើយដល់សារវារវល់តែនៅក្នុងអាវាអត់ដឹងថាចង់ទៅកូនចង់ទៅកូនអង្គសង្កល់មើលពេលវាចេញមកនិយាយរឿងវល់វល់អាពេលនេះវាចេញមករឿងឌីអញ្ចឹងទៅបានចឹងបែរមកទុំចេញមកថ្មីថ្មីបានរៀងវល់វល់អញ្ចឹងណាអញ្ចឹងតា
វាចាំដើមដើមរឿងនេះអ្នកដែលយើងនៅក្រៅស្រុកទៀមទារោគជីវភាពតៃនៅក្រៅស្រុកណាលោកសំអ្នកស៊ីនៅក្រៅស្រុកបានចូលស្រុកចាំសក់សក់ថតថយក្រោយវិញតិចចាំស្ដាប់វាអត់វាដើមដើមហ្នឹងឯងអន្តះបាញ់កាយទៀតណានំបរទេសមកវាយឆ្នាំងបាយយូរយូរនៅក្រៅស្រុកលោកបរទេសគេមិនវាយឆ្នាំងបាយទេអាឈួតបរទេសគេជួយទីពិភពលោកគេជួយអ្នកណាក៏ដោយប្រទេសអ្នកក្រគឺគេស្គាល់មនុស្សទូទាំងពិភពលោកគេក៏ជួយបើសិនជាគេទៅគេវាយឆ្នាំងបាយពលរដ្ឋខ្មែរមិនអោយស្មឹកខ្មែររស់ហ្នឹងគេអត់អាចយកមកជួយមកចំណាយឲ្យខ្មែររាប់លានមួយឆ្នាំមួយឆ្នាំឯអាចភ្លើណាបរទេសគេមិនភ្លើទេគេគ្មានកំណត់ដេរឆានដោយពួកដេរឆានហ្នឹងឯងទេធ្វើបាបអ្នកជនស្លូតត្រង់សម្រាប់គេស្លូតត្រង់ណាគៀបសង្កត់គេសពបែបយ៉ាងទាំងអស់បរទេសគេធ្វើទាំងអស់ហ្នឹងគឺដើម្បីជួយខ្មែរទាំងឯងទាំងអស់ហ្នឹងឯងគេមិនមែនជួយអាអ្នកមានបុណ្យមានស័ក្តិមានអំណាចមានលុយរាប់លាននោះទេគេជួយអ្នកក្រវាត្រូវតែប៉ះពាល់បន្តិចបន្តួចចឹងហើយដើម្បីបង្ក្រាបដើម្បីកំចាត់អាមេដឹកនាំក្បត់ជាតិដើម្បីឲ្យអាមេដឹកនាំដុតក្បត់ជាតិហ្នឹងវាអស់ឥទ្ធិពលអំណាចរបស់វាណាបានគេបានគេបិទទាំងអស់ហ្នឹងដឹងឲ្យអាឈួតអាចោលម្សៀតហើយគ្មានដឹងស្អីសោះចេញមកតែព្រោះឲ្យអស់ក្លិនស្អុយពីមាត់អន្តះបាញ់ណាអន្តះតប់មែនទេស្អីបរទេសគេបរទេសគេភ្លើហ្នឹងឯងអញសួរឯងទេមុននឹងគេធ្វើការអ្វីអ្វីមួយគេមិនមែនជឿនឹងសម្ដីណាដែលអ្នកបដកម្មឬក៏លោកសំរងស៊ីទៅធ្វើកិច្ចការការទូទាំងអស់គេគឺដោយសារការទង្វើរបស់អាខ្វាក់ដែលវាគៀបសង្កត់ជាពិសេសនេះគឺវាសម្លាប់លទ្ធិចិត្តបតៃគឺវាបិទសិទ្ធពលរដ្ឋសពបែបយ៉ាងទាំងអស់អាហ្នឹងហ្នឹងឯងអាចុយប្រាយក្បាក់កញ្ចាស់គ្មានដឹងស្អីហ៎អន្តះបាញ់តែមិនចង់ខឹងឯងមែនទេតែស្ដាប់ទៅវាខឹងអញ្ចឹងយកបើវាមិនចង់ចេញគិតតអាចុកអួតនឹងវិញចាស់ជួយមរៃហើយអាចាស់ចោលម្សៀតចាស់គ្មានដឹងស្អីសោះទីអាសកុនចាស់ឡើងវិញហើយនឹងត្រូវចេញចូលមួយក្រោមសរងផងអញ្ចឹងទៅរងវល់បន្តិចហ៎ញ៉ាវល់ហ្នឹងវល់มันអស់អាឡ័យនៅក្រៅស្រុកនៅតែរហូតអើបើនៅក្រៅស្រុកមិននៅក្រៅស្រុកដើម្បីទៀមទារកដំណោះស្រ័យរកលទ្ធិប្រជាធិបតេយ្យរកសិទ្ធិសេរីភាពឲ្យពលរដ្ឋខ្មែរពីព្រោះអាចុកអួតទៅក្នុងប្រទេសហ្នឹងវាមិនបានផ្ដល់លទ្ធិសិទ្ធិឲ្យពលរដ្ឋខ្មែរមិនដល់ផ្ដល់លទ្ធិជាតិឲ្យស្រុកខ្មែរអញ្ចឹងទេត្រូវតែរកដំណោះស្រាយនៅក្រៅប្រទេសដឹងណាអន្តះបាញ់ណាពេលណាបែងងាប់បាត់ទៅណានៅអត់ទៅដៃទៅជើងគេអន្តះផ្ទះខ្ទប់នេះអញលឺសូរតែឯងចង់ដាក់ប្រដឹងអញហ្នឹងឲ្យពួកពួកឯងហ្នឹងឯងប្រដឹងទៅអញលក់កូនមួយឲ្យឯងណាអាចកួតនេះអន្តះបាញ់ទេកូនយើងខ្លៃសងងាប់ហ្នឹងហើយយកទៅបដូរជាមួយអាក្បាលត្រីហ្នឹងមែនដូចទេវាចង់និយាយថាគេប្តឹងសាយោលុយសាប៉ណេះណាវាថាគេហ្នឹងគេនៅក្រៅប្រទេសគេស្គាល់ច្បាប់ទម្លាប់ហ្នឹងហើយវាស្គាល់តែវាតែយើងមិនស្គាល់អាចេនស្វាឯងប្តឹងអញហ៎អញកាច់តែដៃហ្វេនតាមជាហៀងក៏លក់សងឲ្យរួចដែរណាអាចោលថ្មលអត្តាសនាអញបាញ់លក់អីច្រើនទេអញកាច់តែដៃហ្វេនតាមជាហៀងលួនក៏សងឲ្យបានដែរណាធ្វើខ្លួនឯងហ្នឹងនៅក្រៅប្រទេសតែឯងស្គាល់ច្បាប់ទម្លាប់តែឯងចាគេនេះមិនដឹងអីមិនគេមិនដឹងអីស្គាល់ហ្នឹងហើយប្រាប់ថាមិនដឹងឈ្មោះអីច្បាស់យ៉ាហើយអញមានអាស្រ័យតាមអញឯនៅអាស្គុនអាថ្មអសាសនាអាចោថ្លែនធំលឺធំក្រោមទៅអីទុយលឺទុយក្រោមធំកដាលកុំសើគិតគូរឿងអីហើយនយោបាយកុំសើនេះខ្ញុំប្រាប់ទៅប្រជាធិបតេយ្យគង់តែមកដល់ឯងអញ្ចឹងឲ្យអាកុងតមកទេអង្គុយជាប្រជាគេទៅមកហើយហែងអង្គុយតាណាកុងតមកដល់ទេបើហែងបាយបហានោះសិនស៊ីណាហែងបាយបហានអ្នកដែលទៀមទារោគលទ្ធិជាតៃអង្គុងតមកទេវាអត់មកទេបើធ្វើចរិតថោកទៀបដោយហែងអញ្ចឹងនោះពីព្រោះអ្នកនៅក្រៅប្រទេសនេះដែលខំប្រឹងគ្រប់កលែងទាំងអស់នេះដើម្បីទៀមទារោគជាតៃអង្គុងស្មៃហ្នឹងជួយបើចុកឲ្យបាយបហាមកជាធ្វើឆ្អឹងតឹងកណា
ដែលគេអ្នកត្រូវរកលទ្ធិសិបតៃអស់ស្រុកខ្មែរហើយសួរបានលទ្ធិសិបតៃពីណាមកហាហើយដែលចង់បានលទ្ធិសិបតៃទាំងអស់គឺបងប្អូននៅស្រុកខ្មែរនឹងគឺចូលរួមទាំងអស់គ្នាហើយជួបប្រជាជនទាំងអស់នៅស្រុកខ្មែរត្រូវចូលរួមទាំងអស់គ្នាដើម្បីទាមទាររកលទ្ធិសិបតៃមិនមែនអង្គុយចាំទេដោយកូនចាប់អង្គុយចាំចំណីម៉ៃវាមកបចុកទេមិនមែនទេហាអាចចូលបើមានចេះបើសិនជាក្នុងករណីអសុគុនវាបានចូលមើលវីដេអូហ្នឹងគាត់ចង់សួរសំណួរតើអសុគុនមួយចង់សួរថាក្នុងខួរក្បាលអញមានដែរមានសតិសម្បញ្ញៈទីមិនថាច្រើនអ្នកអទៀមទាច្រើននេះគិតពីខ្មែរហើយមានខួរក្បាលជាខ្មែរនៅពេលដែរអញបានឃើញនៅតត្តភាពសង្គមសប្តាហ៍ថ្ងៃនេះថាខ្មែរវាឈឺចាប់វេទនាយ៉ាងណាដែលឯងខំចេញមកនិយាយការព្រាបព្រោះតែលុយ100,000ដុល្លារហ្នឹងតែចេញមកនិយាយបំភ្លឺការពិតតាពេលហ្នឹងហើយដែរឈឺចាប់ណាតែសម្បញ្ញញាក់ខ្លួនតាខ្លួនឯងហ្នឹង50គុណអញសុំសួរឯងតែប៉ុណ្ណាចង់សួរច្រើនទេអញចង់សួរតែប៉ុណ្្នឹងទេដែលឯងខំតាំងខ្លួនឯងគឺជាខ្មែរតែហើយនៅសប្តាហ៍នេះព្រោះតែលុយប៉ុណ្ណឹងហើយនិយាយបំភ្លៃការពិតនិយាយញុះញង់ធ្វើឲ្យខ្មែរបែកបាក់បំបីបំបាក់ខ្មែរប្រើគ្រប់រូបភាពដើម្បីបំផ្លាញខ្មែរអញចង់ដឹងថាអាថ្មលអសាសនាឯងមានដៃអសូរខ្មែរហ៎វាមានខ្មែរណាអីវាអសូរខ្មែរអានឹងយួនហ្នឹងអានឹងយួនហ្នឹងវាមានខ្មែរវាមិនខ្មែរវាដឹងបាត់ហើយអានឹងវាជាយួនហ្នឹងអញក៏ចង់ដឹងប៉ុណ្្នឹងដែរអញចង់ឲ្យហែងហ្នឹងបញ្ជាក់ហើយបាបកម្មហ្នឹងទៅណាអត់ឆ្ងាយពីហែងទេណាអាហែងដែរកំពុងយកសាសនាមកជន់ឈ្លីមើងងាយប្រមាថការទៀងទៅដល់បដិជ្ជគុណបុត្របន្តិញហ្នឹងនរក់ណានរក់ហ្នឹងស៊ីក្បាលហែងអាសគុណអាចោថ្មលអត់សាសនាអាសណ្ដានឆ្កែអាសណ្ដានថោកដល់ស្ដាប់ភាសាវាអស់ខ្ទះខ្ទះនោះនឹងបោះក្បាលឯងយកទៅណាអាដេរឆានអញ្ចឹងបញ្ជាក់ទៅហែងអញ្ចឹងនោះមិនត្រឹមតែនោះពីរបីជាន់នេះនោះ1000ជាន់នឹងស្រូបយកក្បាលឯងទៅដួងវិញ្ញាណខណ្ឌឯងនឹងកប់នៅក្រំថ្មកំរើករួយទេអានោះដែលឯងយកសាសនាទៅជាន់ឆ្លីហែងប្រមាថកាប់ទៀនទៅលើបុគ្គលដែលជាសេវៈរបស់ព្រះលោកក្រងស្បងជីពរហែងប្រមាថលោកទៅជាដេរឆានបច្ចឹងណាអាសណ្ដានថោកឯងចាំទទួលយកទៅបាបកម្មនឹងទៅអាចោលចូលមកទៀតខ្លាំងខ្ញុំនិយាយឲ្យវាអស់តែចុះហើយបកែប្រជាតៃប្រជាតៃខ្លាំងពេកណានាំបរទេសមកវាយឆ្នាំបាយយូរយូរនៅក្រៅស្រុករហូតនិយាយផ្លែប្រជាតៃសង្កវាអនាប្រជាធិបតេយ្យបងមិនអស់អាឡ័យនៅក្រៅស្រុកនៅតែរហូតបងមិនអស់អាឡ័យចូលទៅក្នុងស្រុកអូនអញ្ចឹងឯងឆ្កួតចង់ប្រាប់ទៅអាថ្មអស់សាសនាហ្នឹងអំពើដែលហែងធ្វើហ្នឹងណាហែងឆ្លងរួចទេអាចោលនរក់ស្រីឃ្លានអាចោលផ្ទះខ្លាញ់ស្រីឃ្លានក្បាលហែងហែងឆ្លងអត់ផុតទេអញសង្ស័យហែងឆ្លងអត់ផុតភ្ជុំហ្នឹងទេណាអាចោលនរក់ឃ្លានអូលើមកមុនឡាយនិយាយប្រាប់តែម៉េចចាំអើយពីពួកបញ្ជាតបតៃគីដូនជីតាមាននៅក្រៅសក់រហូតឥឡូវបងប្អូនសួរពួកអាបញ្ជាតបតៃហ្នឹងណាសួរអាបបេថោសួរវាចេះដាំបាយទេបាទមើលវិសេសសគីសគីអាបបេថោជាអានេះអាក្រក់មែនទេ
ចោលមិនសៀបមែនទេអានេះចាស់ចាស់ចោលព្រះនេះមិនដឹងជាស្អត់តែភាសាអាក្រក់ហើយពាក្យអីអាជេរពាក្យអាឆ្អះអាភាសាអេឆ្អះគឺថាហ្នឹងវាពីប្រកែហ្មងអានេះវាកើតចេញពីកំណើតហ្នឹងមកតើបាទតាមហ្នឹងហើយអាហ្នឹងជំនាញវាហើយយ៉ាចាជំនាញវាជំនាញវាបងមិនទេវាធំធាត់ដោយសារអញ្ចឹងអញ្ចឹងទៅចេះតែភាសាអញ្ចឹងអញ្ចឹងមកចេះដឹងមកចេះមួយហ្នឹងសប្ដាហ៍ពេលវាទៅអង្គុយណាវាមានថងមួយថងចង់ចេះចាំរើសគ្រាប់អំពិលអាថងវានឹងប្រហែលជាអត់ចេះទេបាត់ដាំឆ្នាំងខ្សែភ្លើងវាចេះសួរអបិថោកសួរឯងដាំចេះដាំបាយទេចេះចេះដាក់ទឹកហើយចុចខ្សែភ្លើងអាហ្នឹងបាទចេះឯងដាំចេះដាំបាយឆ្នាំងដីទេស្បត់បើវាចេះទាំងពីរអ្នកប្រែប្រពន្ធអាអបិថោកនេះអាចចេះបន្តិចអាចុយម្លាយនេះវាវិញ្ញាណដាក់ថាមិនទីណាអត់ហេណែណែណែហាំជេឌីលបានអត់ឲ្យជេឌីលបានឌីលបានពួកអសម្ដានអាថោកនេះបានឌីលឯងកុំអឺហេតុអីបានវាសួរថាចេះដាំបាយអាដាំចេះដាំបាយហ៎ដោយសារមិនសប្ដាហ៍ថ្ងៃនេះអានេះមុនចេញឃ្លីបែរត្រូវជួយប្រគួនណែទៅដាំបាយឲ្យហើយត្រូវស្លោះឲ្យបើអញ្ចឹងនេះប្រគួនឲ្យទទួលឯងខោស្លីបទៅអញ្ចឹងដាំបាយជួយប្រគួនបូមទៀតអត់ថាឯងធ្វើមិនហើយទេប្រពន្ធមកដល់ឃ្លៀងណាអាស្គត់ហើយទៅណាហើយអញឲ្យឯងជួយកាផ្ទះឲ្យមកអាចោអាចោធំលោធំក្រៅទុយលោទុយក្រំធំក្រៅមើលខ្លាញ់ធ្វើកិច្ចការផ្ទះឲ្យបានប្រពន្ធគេឲ្យចេញឃ្លីបតាមហើយបានវិញជួយស្គាល់ជំនាញកន្លែងនឹងបើខ្ញុំយើងគិតថាអញ្ចេះខ្ញុំគិតថាបើសិនជាគាត់មិនចេះដាំបាយខ្ញុំជឿថាអ្នកណាក៏ចេះកូនក្មេងក៏ចេះដែរណាហ្នឹងហើយមិនតែអាមួយនេះដែលចេញពីមកឌៀមដាមថាគេមិនចេះដាំបាយចេះតែដាំបាយដោតឆ្នាំភ្លើងត្រូវហើយលោកសំម្ដងស៊ីក៏អត់ចេះដើរលួចប្រពន្ធគេផ្លន់ប្រពន្ធគេទេតែហើយនេះវាចេះវាធម្មតាជំនាញមកខាងម្នាក់មានមួយមានជំនាញផ្សេងគ្នាលោកសំម្ដងស៊ីក៏អត់ចេះជំនាញជេរបចោស្រីឬក៏អត់មានជំនាញជេរចេះច្អះដូចឯងទេប្រពន្ធគាត់អ្នកណាគេដាំបាយក្អមអាមួយឈ្មោះចេះសម័យនេះអ្នកណាគេដាំបាយក្អមសម័យនេះសម័យវិជាសាស្ត្រជឿនលឿនក្តាំបាយខ្សែភ្លើងចឹងហើយអាភ្លើងហើយបានហើយដាំបាយក៏បានអស់ណាទៅខ្ជុំបើគេកាប់ព្រៃអស់ហើយហ្នឹងអាឈឿក៏មិនចេះវាក៏មិនចេះដូចតែគ្នាហ្នឹងប៉ុន្តែអាមួយនេះវាប្រកែបានវោវាប្រកែវោមកវាប្រកែបានផ្លិតឥឡូវបានអស់ណាដល់បានជួងណាដល់បើគេកាប់ព្រៃទៅលក់ចិត្តឲ្យចិត្តឲ្យយួនអស់ហើយហ្នឹងដាំខ្សែភ្លើងចឹងហើយសម័យវិជាសាស្ត្រគេជឿនលឿនគេក៏ដូចមកចាក់អាថ្មអត់សោះស្មាអត់ចេះទេឌីប្រាប់ឲ្យហើយអើបងប្អូនមកបន្តទៀតសួរវាចេះធ្វើអីចេះគោះពងមាន់ដាក់ចំមុខអាបបេថោអានេះធ្លាប់អានេះស្អីឯងគិតស្អីណាតើគេចេះគោះពងមាន់គ្រាន់បើជាងហែងចេះតដើររើសក្រពើអីអានេះអាភ្លើជំនាញម្ដងមិនទេមានអានេះឯងជំនាញខាងនេះអានេះគេជំនាញខាងនេះអានេះមានជំនាញដូចគ្នាតាដោយហែងជាជំនាញជាស្រីតែលោកសំរិទ្ធជំនាញគាត់ដើររកយុទ្ធធរឲ្យពលរដ្ឋខ្មែរអញ្ចឹងទៅហើយហែងជំនាញខាងអីហែងជំនាញដាក់បើកប្រពន្ធលួចប្រពន្ធគេអញ្ចឹងទៅគាត់នឹងជំនាញដើរអីដើរតាក់តងនៅបរទេសដើម្បីរកសក្តីសុខពលរដ្ឋខ្មែរអញ្ចឹងទៅនេះអាភ្លើអត់ដឹងខ្យល់អីញ៉ាអត់ទេសម្រាងពីអ្នកម៉ែកូនខ្ញុំថាបើថាមិនបានតដើមនាងនិយាយចុះអត់សុបាយទេហ្នឹងហើយយ៉ាតដើមនាងសុខឆោមហើយប
ណាអត់ទៅយ៉ាអង្គុយតាអង្គុយអង្គុយអង្គុយតារករករកំហុសគេអង្គុយតាមើលគេជំនាញស្រីគេអត់ចេះស្រីជួយឯងចេះធ្វើស្អីអាចារ្យសោះឯងចេះធ្វើស្អីឥឡូវណាទៀះនឹងនៅនឹងក៏មិនដសារឯងណែគឺដសារប្តីដើមគេទេមករបរសប្តាហ៍គឺដសារប្រពន្ធគេទាំងអស់ឯងចេះស្អីឯងចេះដើររើសកំប៉ុងឯងចេះដើររើសគ្រាប់អំពិលឯងដឹងទៀតឆ្កែណាស៊ីឆ្កែណាមស៊ីទៀតណាឯងដូចគ្នាអញ្ចឹងអាចារ្យសោះឯងឆ្កែស៊ីអពលឯងទេមកតែជ្រុំមកព្រាមឯងទៅតបាក់មុនឆ្កែទៅទៀតអាចារ្យសោះមានរីសានមួយទៀតហេតុអីបានហេតុដោយសារនេះវាដើររើសតែកំប៉ុងឥឡូវវារើសអត់តាន់យួនព្រោះយួនចិនច្រើននោះអញ្ចឹងហើយបានវាដោយសារវាមានជំនាញរើសកំប៉ុងហើយឆ្លៀតឱកាសនេះវារើសក្រុម7ថែមទៀតវិញមិនថាហ្នឹងវាមានអីរើសតាន់វាបើវាផ្កាយខៅរើសហ្នឹងនោះវាមានរើសអញ្ចឹងហើយវាមានរើសតែកំប៉ុងហ្នឹងណាតែក្រុម7ក៏វារើសដែរនេះរើសកំតិចណាប្រយ័ត្នទៅបងប្អូនណាអានេះរើសតិចដោយសារអញ្ចឹងបានវាដឹងថាអាណាជ្រុះអាណាមិនជ្រុះណងហើយហើយវាដឹងទេអាណាប្រុងជ្រុះហើយវាដឹងទៅមុនវាចាំជួយចាំមុនហើយវាខ្លាចណាវាខ្លាចទីដៅអត់តន់ឆ្កែទៅអាចណាអានេះផងវិញអានេះថោមួយអង្គុយសំកប់អានេះថោមួយអង្គុយសំកប់ក៏ចាំតែមានឱកាសនេះហ្មងតែមានឱកាសរើសយកមកអានេះអានេះកុំថាក្រុមអំពើគាត់ទៅសក់ក្រុមបលឹកអីជ្រុះឲ្យតែជ្រុះរើសទៅក្រុមរើសទៅអានោះអត់ស្គាល់ណាយ៉ាអានោះរត់មកថោមានពេញដៃក្រុមរុក្ខជាតិឬក៏ក្រុមស្អីក៏មានដែរញ៉ាអាតោះអាដល់បានផងអាដល់បានទៅយកអង្គុយលីងខ្សែស្រាវល់វល់ស្រឹងស្រឹងចេញមកនិយាយគ្នាទៅបានយកទៅទៅមូលប្រពន្ធវាស្រួលរើសចុះរើសឡើងចុះមកណារើសបងប្រពន្ធអញបាត់បើទៅចោលកំអាឯងរើសមកគេមកពុរណៃដល់ជុះគ្រឹះយកបាត់សួយធំអើយអាមកជិះថាអីអាសកូនណៃមួយពីគេម្រំបានយកមកហើយទៅប្រហែសឲ្យប្រពន្ធដើរជ្រុះគេរើសយកបាត់ងាប់ហើយអាស្ដាយល្អអញ្ចឹងយ៉ាងអរគុណញ៉ាំរៀបសួរសំពើណាបងប្អូនណានិយាយការពិតអាសកូនវាដើររើសរបស់គេទេដល់ទៅពេលចែកដើរប្រពន្ធវាដើរជ្រុះដែរគេរើសយកបាត់ពួកអាយុនមិនដើររើសកំងពួកយុនដើររើសកំងក្បែរនោះឃើញបោះប្រពន្ធអាសកូនជ្រុះរើសយកបាត់អាយកុំចែកតាហ៊ានអររបស់គេញ៉ាអាចគ្រប់គ្រងប្រទេសបានពីព្រោះគាត់មាន structure របស់គាត់មានអីទាំងអស់បានហ្នឹងបាទណាហើយចាំមួយទៀតហេតុម៉េចបានវាមិនចេះឈ្នះចង់ចាក់យ៉ាងម៉េចក៏មិនឈ្នះពីព្រោះ team វាតូចហើយអត់មាន structureអាប់បេថាអត់មាន structure ទេមិនបានក៏អត់មាន structure ពីព្រោះ he never plan to win បបេអីនឹងថ្លៃសម្បើមកអាបបេថ្លៃណាបបេអីនឹងកន្លែងណាខ្លះបើអញមើលតិចមើលអានេះបបេហែងគាត់ទៅបើកមកពលរដ្ឋជេរទូទាំងប្រទេសអាធ្វើបបេហែងនេះវាទីថោកណាបបេថោកមើលមកបបើមកលោកសាន់មកស៊ីពេលគាត់បើកបបើបបោមកបបេមកគាត់នឹងឃើញឃើញហ៎អាវាថ្លៃធ្លោជាងឯងឆ្ងាយណាស់ព្រោះបបេហ្នឹងគឺបបេតំណាក់តំណងជាមួយបរទេសរកដំណោះស្រាយតែបបេហែងចេញមកគឺបបេបបែកបបាក់គេណាឲ្យពលរដ្ឋក្តៅក្រហាយជេរបចោហែងទៅទាំងភពលោជាងអាបបេថោកហែងហ្នឹងឯងគឺបបេថោកណាតាហើយតាកូនម៉ែកុំជេរមើលឲ្យឌៀលអានឹងជេរវាមិនឈឺទេតើឌៀលវាមិនជេរណាគឺវាគ្រាន់ថាវារបស់វាថ្លៃលើតែវាថោកទៅវិញទៅវាសាគេជឿ
វេថោកអត់មានប្លង់សម្រាប់ឈ្នះទេបាទវេថោកមកពីអត់មានប្លង់សម្រាប់ឈ្នះហ្នឹងហើយបានជាអត់មានអូបបេហែងមានដែរបបេហែងឈ្នះហ្នឹងហីអាឈ្នះដូចប្រពន្ធគេអើត្រូវហើយអញឲ្យឯងឈ្នះចុះអាថោកថោកចឹងមកឈ្នះទៅណាដល់អាសាលដល់ដល់អាហ៊ុនសែនចឹងបបេវាសែនសបេថ្លៃឈ្នះអីឈ្នះទាំងអយុត្តិធម៌ឈ្នះទាំងជេរគេជេរបដោដាក់បដាសាទៅទាំងគ្រប់លោកអាហ្នឹងឈ្នះហីហ្នឹងហីឈ្នះនឹងស្ដាប់រំលែកគេឈ្នះតែគេកូនសាញ៉ាំគេចប់សិនខ្ញុំសូមឆ្លើយតបទៅនឹងបន្តិចលើកូនម៉ែនិយាយចប់ម៉ាក់ម៉ាក់បើកតម៉ែសូមឆ្លើយតបខ្លួនបន្តិចចាំហើយចាអូខេអមាញ់អសគុណណាអាថ្មិលសគុណឥឡូវដាក់ឈ្មោះវាមួយទៀតអាថ្មិលសគុណហើយអាស្វាអញ្ញអាស្វាអាស្វាអីចាមាញ់មានមាញ់មានប្រជាគុណប្រជាគុណបុតបន្តិចមកប្រាប់ថាកុំឲ្យជេរស្វាព្រោះស្វាអត់ដឹងខ្លួនទេត្រូវយើងចាញ់មកនេះចាញ់មកជេរអាសគុណណាហាជេរស្វាចេះហើយនិយាយថាអត់តែជេរឈ្នះអត់មានឯងគោលការណ៍ឈ្នះបើសិនជាគណៈបកសង្គ្រោះជាតិគ្មានគោលការណ៍ឈ្នះគណៈបកប្រជាជនអត់រំលាយទេនឹងចង់ប្រាប់ទៅឯងវិញណាអាថ្មិលសគុណហើយសុំកាត់តែក្មេងតិចដែរបើសិនជាគណៈបកសង្គ្រោះជាតិលោកសំសៀអត់មានគោលការណ៍ឈ្នះហ្នឹងមែនហែងទទួលលុយពីអាខ្វាក់ទេអស់សាតការឆ្នាញ់ហ្នឹងឆ្ងាក់ឆ្រេះហ្នឹងហើយបានទិញក្បាលពួកឯងទិញក្បាលពួកក្បាលត្រីហ្នឹងមកវាយប្រហាររោគឬលោកសំសៀគ្រប់កន្លែងហ្នឹងអាហ្នឹងគឺដោយសារការឈ្នះហ្នឹងហើយអូខេឯងកុំមកផ្អន់ការប៉ះដាក់ឈួតចាឥឡូវចង់ប្រាប់វិញដោយសារតែគណៈបកសង្គ្រោះជាតិមានគោលនយោបាយមួយច្បាស់លាស់ក្នុងការដឹកនាំមានគោលដៅហើយមានដឹកនាំពើពេញប្រដាអាដាមកតេជាតិហើយមានគោលនយោបាយត្រឹមត្រូវដែលប្រជាពលរដ្ឋលោកយល់ច្បាស់អំពីគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិនិងហើយដែលធ្វើឲ្យគណៈបកប្រជាជនភ័យខ្លាចហើយឃើញសន្ទុះនៃការងើបឡើងគ្រប់គ្រងរបស់គណៈប្រជាពលរដ្ឋខ្មែរទៅលើគណៈបកសង្គ្រោះជាតិនិងហើយគណៈបកប្រជាជនខ្លួនឯងឃើញការស្រុតចុះនៃប្រជាប្រិយភាពដែលប្រជាជនអស់ការគ្រប់គ្រងទើបប្រើគ្រប់ល្បិចកលប្រើគ្រប់វិធីក្នុងការបំផ្លិចបំផ្លាញគណៈបកសង្គ្រោះជាតិគម្រាមកំហែងទិញសម្លុតនឹងគ្រប់រូបភាពទាំងអស់ដើម្បីអីព្រោះតែអីព្រោះតែអីណាសកុនព្រោះតែអីព្រោះតែគណៈបកមានគោលនយោបាយត្រឹមត្រូវច្បាស់លាស់អាចសព្ទស្ពិលទេណារាល់ការបោះឆ្នោតម្ដងហ៊ុនសែនប្រើល្បិចដូចផ្លំនៅសម្លេងស្រុកឆ្នោតរបស់ប្រជាពលរដ្ឋក៏នៅតែគណៈបកសង្គ្រោះជាតិឈ្នះតាំងពីសម្លេងតិចរហូតដល់សម្លេងច្រើនទោះបីមិនបានទទួលជោគជ័យ 100% ក៏ដោយបើសិនជាការបោះឆ្នោតនោះដាក់ដោយយុត្តិធម៌ 100% គណៈបកសង្គ្រោះជាតិឈ្នះដោយសារគណៈបកប្រជាជនមើលឃើញពីភាពបរាជ័យរបស់ខ្លួនមើលឃើញសន្ទុះនៃការគ្រប់គ្រងរបស់គណៈបកប្រជាជនស្រុតចុះឃើញប្រជាពលរដ្ឋលោកងើបឡើងគ្រប់គ្រងគណៈបកសង្គ្រោះជាតិនឹងហើយបានជាគណៈបកប្រជាជនរំលាយគណៈបកសង្គ្រោះជាតិចាប់មេបកគណៈបកសង្គ្រោះជាតិដាក់គុកធ្វើទុកបុកម្នេញទៅដល់សកម្មជនរបស់គណៈបកសង្គ្រោះជាតិធ្វើបាបលោកប្រធានស្ដីទីសំរងស៊ីអនារីប្រាត់ប្រាស់ស្រុកទេចំណុចកន្លែងណាខ្លះដែលថាលោកប្រធានសំរងស៊ីក្បត់ជាតិចំណុចកន្លែងណាខ្លះដែលថាលោកប្រធានកឹមសខាក្បត់ជាតិចាប់លោកដាក់គុករហូតមួយឆ្នាំជាងហើយរកឃើញពីចំណុចក្បត់ជាតិរបស់លោកគេកាត់ទោសហើយនៅណាពួកអាប្រែតអត់មានទេ
ហ៊ានកាត់តោះហ៎ពាក់ព័ន្ធអាមេរិកពាក់ព័ន្ធប្រទេសឡង់ដោយសារតែប្រទេសខ្មែរគឺជាប្រទេសមួយណាដែលប្រជាពលរដ្ឋរស់នៅក្រោមគេថាក្រោមកំណត់ត្រានៃស្ថានភាពក្រីក្ររស់ដោយសារខ្ចីដង្ហើមសេដ្ឋកិច្ចជំនួយពីក្រៅប្រទេសខ្មែរមានអ្វីមានសេដ្ឋកិច្ចកន្លែងណាមួយដែលដកដល់ខ្លួនឯងអត់មានទេអត់មាននិយាយមួយចំណុចណាកន្លែងណាមួយដែលបង្ហាញថាខ្មែរដកដង្ហើមដល់ខ្លួនឯងរស់ដោយសារបំណុលរស់ដោយសារកម្ចីរស់ដោយសារជំនួយរស់ដោយសារការអនុគ្រោះពន្ធហើយអំណួតសម្បើមហ៎ហើយសប្តាហ៍នេះណាដែលអន្តរជាតិគេដាក់គំនាបទៅក៏ដើម្បីអីដើម្បីពលរដ្ឋខ្មែរហើយដោយសារប្រជាពលរដ្ឋឆ្អែតឆ្អន់ឆ្អែតឆ្អន់នឹងការដឹកនាំ40ឆ្នាំរបស់ជនផ្ដាច់ការចង់មានការផ្លាស់ប្ដូរទៅប្រជាពលរដ្ឋចង់បានការផ្លាស់ប្ដូរសរុបសក្តីទៅមានតែគណៈបកសង្គ្រោះជាតិមួយជាក្តីសង្ឃឹមចុងក្រោយរបស់ប្រជាពលរដ្ឋខ្មែរដែលឈ្មោះទៅរកការផ្លាស់ប្ដូរតែឆ្វេងដែលនាំឲ្យប្រជាពលរដ្ឋខ្មែរមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដក្តីសង្ឃឹមចុងក្រោយរបស់ប្រជាពលរដ្ឋខ្មែរដាក់ទៅលើសង្គ្រោះជាតិដោយសារគណៈបកប្រជាជនវាដឹងច្បាស់ថាមានតែសង្គ្រោះជាតិទេដែលកំពុងជាមុខសញ្ញានៃគ្រោះថ្នាក់សម្រាប់ពួកវាទើបវាបំផ្លាញសង្គ្រោះជាតិហើយអ្នកដែលមានគោលនយោបាយសំខាន់ហើយរឹងមាំហើយច្បាស់លាស់ហើយស្អាតស្អំគ្មានបែបប្រឡាក់ឈាមខ្មែរគឺលោកប្រធានស្ដីទីសំរងស៊ីនិងលោកកឹមសុខាតែសារវាមើលឃើញចំណុចខ្លាំងខ្លាំងហ្នឹងហើយទើបវាបំផ្លាញលោកទាំងពីរនឹងប្រាប់ទៅហែងវិញណាអាថ្មត់អសាសនាស្គុនហែងគ្រប់ត្រពងហ៊ុនសែនខុសរឿងណាអាភ្លើអាកញ្ចាស់ភ្លើអញអត់ចង់ជេរទេព្រោះអញសន្យាមួយកូនអញថាអត់ជេរទេតែកូនអញថាឌីលបានតែអញឌីលហែងថាអញជាកញ្ចាស់ភ្លើចាំមកបងចូលបត់ដាក់ប៉ៅវិញប៉ុណ្ណឹងហើយតែ all you can do ណាអង្គភាព live show ហើយសាគេមោសោមសបត់ដាក់កប៉ាល់អន្ទះបាញ់អន្ទះបាញ់អន្ទះបាញ់ខែប្រាំងហើយដឹងណាដឹងខុសដឹងអត់ដងពួកឯងនេះហើយមិនកំសួរអញមើលអ្នកណាសោមោសោមសបត់ដាក់កប៉ាល់ណាលោកសំឡាំងស៊ីចឹងគាត់មោសោមសបត់ដាក់កប៉ាល់ហ៎ឬក៏ដែលគេស្ម័គ្រចិត្តនោះដែលគេជូនគាត់ជាថាវិការផ្ទាល់ខ្លួនដើម្បីចូលទៅរកដំណោះស្រាយជាសបត់កប៉ាល់ដូចជាទិញជួយចេញសបត់កប៉ាល់ហោះឬក៏ជួយចេញថ្លៃ hotel ឬក៏ឯណាស្អីផ្សេងៗណាណាលោកសំឡងស៊ីធ្វើនយោបាយសប្ថ្ងៃប្រមាណសប្ថ្ងៃប្រមាណឆ្នាំហើយគឺលះបង់សពបែបយ៉ាងអស់ហើយអាចកួតបើឯងភ្លើកំធ្វើចេះឯងឈប់ព្រោះណាគាត់ឲ្យឯងឈប់ព្រោះទៅអត់យោទេចំណុចហ្នឹងណាកូនម៉ែណាណែចំណុចកន្លែងហ្នឹងយើងមិនបាច់រៀបរាប់ប្រាវាទោះរាល់ថាវិការដែលប្រជាពលរដ្ឋខ្មែរលោកបរិច្ចាគជួយទៅដល់លោកប្រធានស្ដីសំរងស៊ីគឺជាទឹកចិត្តសប្បុរសធម៌ដែលបងប្អូនមានចំពោះលោកប្រធានមិនចាំបាច់បកស្រាយប្រាប់តែអាត្មាតនឹងទេតែអាត្មិនអត់សាសនានឹងទេវាមិនចាំបាច់ទេវាជាទឹកចិត្តរបស់បងប្អូនក្នុងការជួយផ្ដល់លោកទៅបីលោកមិនបានជួយអីច្រើនទីជួយជាការប្រមូលផ្ដុំជាកម្លាំងចិត្តជាទឹកចិត្តយើងអត់ប្រាប់អាចុកអួតនឹងទេអាចុកអួតនឹងក៏វាធ្លាប់ទៅចូលដែរដឹងហើយយ៉ាងម៉េចប៉ុន្តែវាចេញមកនិយាយបំភាន់ការពិតដើម្បីឲ្យអ្នកក្មេងៗឬក៏បងប្អូនស្រុកយល់ច្រឡំយល់ច្រឡំពូវាចង់បំពេញមនោហ៊ុនសែននឹងពួកអាត្រឹមត្រូវដែលសពថ្ងៃនេះក្នុងខួរក្បាលវាមានដលុយទេមានអាខ្លះចេញមកស្រ័យថាអញ្ចេះ
លោកអេងឆៃអៀងហើយលោកអេងឆៃអៀងប្រជាពលរដ្ឋគ្មានលុយទេហើយវាងចេញប្រមាណនឹងប្រឹងស្រ័យសម្បើមែនហ្នឹងអឺអ្នកអាភ្លើស្រ័យជុំទៀតចាដឹងតើដឹងថាពលរដ្ឋដឹងពលពលអត់លុយហ្នឹងហើយណៃណ៎ណាក៏ដឹងដែរតែយើងមិនមែនតែគៀបសង្កត់គេណាគឺយើងអំពាវនាវដែលរົບមនុស្សធម៌រົບអ្នកដែលគេអ្នកស្នេហាជាតិចង់ជួយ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 ជាតិគឺយើងជួយម្ដាយបងយើងទាំងអស់គ្នាចាចង់ប្រាប់ពួកវាវិញចេះវាជាការលះបង់នៃការបរិច្ចាគទោះបីតិចច្រើនតែតិចក្តីច្រើនក្តីតាមសទ្ធាដែលបងប្អូនមានជួយត្រួតត្រងទៅដល់គណៈបកសង្គ្រោះជាតិដើម្បីប្រមូលផ្ដុំជួយសង្គមជាតិអានេះវាជាទឹកចិត្តនឹងចង់ប្រាប់ពួកគេជួយអីផងបងចាន់រីទីក៏ថាចេះបើមកយកដាក់អង្កប៉ៅដាក់ទងសម្រាមកត្រូវតោយកដាក់កប៉ោតោយកដាក់កប៉ៅអាចែមស្វាបាយបាត់មាត់ហ្នឹងហើយចង់ប្រាប់ទៅអញ្ចឹងវាជាទឹកចិត្តរបស់បងប្អូនញ៉ាជាទឹកចិត្តបងប្អូនដែលថាដើម្បីជាតិដើម្បីមាតុភូមិឲ្យផ្ដល់ក្តីសង្ឃឹមយ៉ាងជឿជាក់ទៅលើលោកប្រធានស្រីទីសំរងស៊ីលោកលះបង់ណាថាបកាដែលមានបន្តិចបន្តួចដែលបានមកពីការបញ្ចេញកម្លាំងញើសឈាមរបស់លោកហើយយកចំបើជួយចែករំលែកជួយទៅដល់លោកប្រធានវាជាទឹកចិត្តដ៏ថ្លៃថ្លារបស់បងប្អូនដែលជួយទៅដល់លោកប្រធានស្ដីទីសំរងស៊ីហើយចាអាត្មាបោះតែវាមិនបានជួយស្អីសោះរឿងអីវាមិនចេះហែហែចេះបែងចែកអានោះវាច្នៃណោះវាព្រោះវាបានទទួលព្រមស្បបានតែវាបានតែផ្ដាសាពីពលរដ្ឋណោះអញ្ចឹងវាច្នៃគេអាច្នៃខ្ញុំចឹងហ៎ហើយចាំមកទទួលហ៎មែនហ៎មែនបានទទួលព្រមស្បលោកសំរងស៊ីទទួលព្រមស្បតែហេងទទួលនឹងពាក្យបណ្ដាសាអភិអសរោះស្រាប់ទៅវិញពីព្រោះកំណើតហេងនេះគឺត្រូវទទួលអញ្ចឹងកំណើតហេងជះពាក្យអសរោះដាក់គេពាក្យអអភិដាក់គេគឺជះត្រឡប់ទៅវិញហេងទទួលទៅអាដេរិឆានណាអាថ្មិលអាថ្មិលណាអាថ្មិលអាអត់កំណើតអាថ្មិលអត់កំណើតអាចែមស្វាអាសាសនាណាដឹងទេវើយដឹងទៅណាធ្វើម៉េចអញទៅកន្លែងណាមូលស្រុកគាត់អញបានហើយនិយាយអឹងជិះពាក់លុយគេរត់ចោលស្រុកហ្នឹងមានតែមួយនោះឈ្មោះវាអនរុបុត្របន្តេងអាចជ័យមរាយខ្ញុំហៅវាថាអដេរិឆានហ្នឹងណាអាថ្មិលអត់ថាសាសនាអាថ្មិលអាថ្មិលអាថ្មិលរស់ឃ្លានអាថ្មិលអត់សាសនាអាអដេរិឆានអាថ្មិលអាប្រែតអាតៃហោងអាចោលរួចប្រពន្ធគេអាចោលរួចទ្រព្យសម្បត្តិអញធ្លាប់លឺអាចោលរួចប្រពន្ធគេអញដែរលឺអញទៅឃើញមកអាជាតិអញហ្នឹងអាឈួតញ៉ាសួស្តីសួស្តីបងសកលចាសួស្តីដឹងរត់ចោលសបងអើយបងសកលថ្ងៃនេះខ្ញុំម៉ៃក្មៃសបាយសបាយបាញ់ណាស់ជះមីស៊ីលទៅនឹងអាថ្មិលអត់សាសនាអាចែមស្វាសបាយមែនតើអូសបាយអាចែមអាចែមស្វា50គុណអាថ្មិលអាចោលរក់ខ្លាំងខ្ពើញស្រូបអាចោលរក់7ជាន់អាចោលរក់អញអើច្រកក្រំដុំថ្មអាចោព្រលឹងក្តិចសកត់ថ្មចាដល់តែអីដល់សារតឡាកាគេហៅវាទៅជួបក្តីរឿងមូលនីតិកាអីចឹងនិយាយមួយទៀតនិយាយវាថាអាព្រលឹងសកត់នៅបាទភ្នំវាចង់និយាយថាលោកបុតបន្តិចបោកលុយលោកកែមឡៃអាឈួតរឿងលោកកែមឡៃហ្នឹងណាណានាក៏ដឹងដែរលោកកែមលីគាត់សັບគឺទិវាតកតងនឹងនយោបាយហើយអញ្ចឹងទេរឿងអ្វីសັບបែបយ៉ាងទាំងអស់គេលើកកំហុសដាក់ឲ្យលោកបុតតិចដោយសារតែបាក់ជាក្នុងទេកូនម៉ែសំដីពួកអគណៈបពាជាជនវាយកមកនិយាយថាខ្ញុំយកតែអញ្ចឹងបានថានឹងវាលើកកំហុសខ្ញុំមកដាក់ដោយសារតែវាចង់ធ្វើបាបលោកនឹងអញ្ចឹងឯង
វាចង់ដល់សិនអ្នកណាក៏ដោយអត់តែអ្នកស្នេហាជាធ្វើកិច្ចការដើម្បីសង្គមសក់បែបយ៉ាងទាំងអស់គឺវាត្រូវតែរងរឿងរកកំហុសដាក់សក់បែបយ៉ាងទាំងអស់ឃើញលោកកែមលីវាបាញ់សម្លាប់លើកបាញ់សម្លាប់ហើយនៅសល់លោកបុតបន្ទេញដែលក៏ធ្វើការសហប្រហែលលោកកែមលីដែរណាតែអញ្ចឹងទេវាត្រូវតែកម្ចាត់រងរឿងសក់បែបយ៉ាងទាំងអស់ដើម្បីតែកម្ចាត់អ្នកស្នេហាជាតិនេះគឺជាសម្ដីរបស់ពួកអាស៊ីភីដែលរកកំហុសដាក់គេអញ្ចឹងទេវាចោទលោកថាលោកនឹងអាចលួចលុយអាប៉ុនលោកកែមលីសັບលោកកែមលីអញ្ចឹងចុះមើលប្រពន្ធគេសាច់ញាតិគេគេមិនទៅនិយាយផងហើយឯងចេះដឹងជាងគេវាអានរក់អាថ្មិលណាប៉ុន្តែមានជំនាញមានសាច់ញាតិរបស់លោកកែមលីដោយសារពួកហ្នឹងវាធ្វើការជាមួយពួក CPP អាហ្នឹងនរណាក៏ដឹងដែរអាឈួតអាដេរឆានអាថ្មិលអសាសនាអាអញទៅនិយាយចាចាដោយសារអីដោយសារវាមានសណ្ដានគឺជាថ្មិលមានសណ្ដានគឺជាពាលទៅផៃរាល់សម្ដីអសរោះថោកទាបលៀបពណ៌ប្រមាណមិនក្ដៅក៏អាដេរឆាននេះក៏អាថ្មិលអត់សាសនានេះវាហ៊ានហាមមកនិយាយមកដែរចង់ប្រាប់អញ្ចឹង Facebook របស់គាត់ត្រូវគេហាក់ចូលបងគេហាក់អត់ខ្វល់ទេតែនេះវាចេញមកជាបចោបចេញមកជាលោកនេះណាអ្នកណាហាក់ធ្វើតែភាសាវាពុកអង្គុយជាបចោលោកបងខ្ញុំតបទៅវិញទាំងតាបើថាវាជាសំណេរទៅអានឹងថាវានឹងនិយាយចូលហាក់ទីចូលទៅគេហាក់ចូលលោកសកៀលចង់ដឹងថា Facebook ឯណាគឺគេហាក់ចូលចង់និយាយ Facebook អត់កបាត់ជាមសាហ្នឹងអឺចាំបើឥឡូវបើថា Facebook វាគេហាក់ចូលហើយចោះខួរក្បាលវាគេហាក់ចូលដែរដើម្បីនាំអាចឲ្យវាចេញមកជាប្រមាថសាសនាជាលោកចឹងដែរបើលោកសកៀលម៉ៃក្មេងនោះគូក្បាលវាណាហាក់ចូលលោកគ្នាផ្ញើអាចមកពីងហើយអាចេមសាក្រុមក្បាលវាហងដែរសិនអញ្ចឹងហើយបើវាអញ្ចឹងហ่าអាចស្អីចូលក្បាលអញ្ចឹងបើវាអញ្ចឹងវាវល់វាណាតែទៅវាអាយមួយមួយឡៃក្នុងសរងប្រពន្ធវាណាដែលចេញមកវាវល់គូក្បាលវានិយាយអត់ដឹងខ្យល់អីអាហ្នឹងណាវានិយាយរហូតតែឈាមណាវាមិនដឹងធ្វើអីទេអត់ដឹងថាវាស៊ីលឹបកັບខលុយកាក់អីខ្ញុំអត់ដឹងទេប៉ុន្តែយើងដឹងថាអាចចូលនោះឃើញនេះយើងចេញមកចោតវាគួរមើងងាយតើលោកខំយ៉ាងណាណានៅពេលដែលធ្វើបនសັບលោកបណ្ឌិតកែមលីហ្នឹងឧបជគុណបុត្រពេញលោកខំសម្បើមណាខំសັບបែបយ៉ាងនៅពេលនោះខ្ញុំក៏បានចូលរួមជាមតិយោបល់ដែលពេលលោកផ្សព្វផ្សាយសួរយោបល់ទៅដល់មហាជនក្នុងការដង្ហែសັບរបស់លោកបណ្ឌិតកែមលីត្រឡប់ទៅស្រុកវិញខ្ញុំក៏ការមានការចូលរួមចំណែកដែរហើយរាល់ការចំណែកអស់ទាំងប្រមាណមិនមែនឧបជគុណបុត្របន្ទិញជាអ្នកគ្រប់គ្រងទេគឺក្រុមគ្រួសាររបស់ព្រះរាជគុណបុត្របន្ទិញថែមទាំងមានគណៈកម្មការទៀតវាមិនមានតែព្រះអង្គតែមិនអង្គឯងទេហើយចុះអាឆ្កែហ្នឹងដែលវាអត់មានវត្តមាននៅទីនោះសោះមិនក៏វាដឹងច្បាស់មែនព្រោះជាសម្ដីរបស់គណៈបកប្រជាជនក្នុងការលៀបពណ៌បំបែកបំបាក់ទឹកចិត្តទៅដល់អ្នកប្រជាធិបតេយ្យកុំឲ្យមានការរួបរวมគ្នាឲ្យមានការបែកបាក់គ្នាព្រោះហាខាងគណៈបកប្រជាជនគេត្រូវការឲ្យខ្មែរបែកបាក់វិជានយោបាយដល់ខ្មៅកករបស់យួនឲ្យខ្មែរបែកបាក់គ្នាដើម្បីស្រួលគ្រប់គ្រងអានេះហើយគឺជាល្បិចកលរបស់វាព្រោះកាលណាបើខ្មែររួបរวมវាបបាក់គ្រប់គ្រងខ្មែរណាវាចង់ឲ្យខ្មែរបែកបាក់បែកគ្មានដឹងអត់ពួកអាស៊ីភីគឺវាប្រើអាថ្មិលអត់សាសនាហ្នឹងមកវាយប្រហារខាងសាសនាពីមុនមកគេជួលអាកឹមវាសនាអាកម្ពុជាវាអត់មានប្រជាប្រិយភាពវិសេសជាប្រិយភាពអញ្ចឹងនេះត្រូវតែមនុស្សផ្សេងនៅក្នុងស្រុកខ្មែរគឺអ្នកក្រៅប្រទេសអញ្ចឹងដើម្បីតែបង្អាប់ដើម្បីតែជន់ប្រលិចសាសនាអីសពបែបយ៉ាងហ្នឹងគឺគេជួលក្បាលអាថ្មិលអត់សាសនាហ្នឹងឯងណាអញ្ចឹងទេបើវាមិនចេញដៀលលោកបថាឲ្យលោកគ្រប់គ្នាហ្នឹងឯងណាគ្រប់វាថាឲ្យលោកវាជាលោកប្រហែលអង្គ3ប្រហែល3 4អង្គចាឥឡូវតាមមើលងារសាសនាណានិយាយហ្នឹងចាអាដេរិឆានឹងរត់ចោលស្រុក
អានោះហើយគេហៅចៅនោះពេលព្រោះអារន្ទះបាញ់មិនឲ្យលោករត់អ្មេចបើពួកអាសេពេពេក្នុងប្រទេសហ្នឹងវាតាមធ្វើបាបលោកអារន្ទះបាញ់វារករឿងសពបែបយ៉ាងទាំងអស់មិនមែនត្រឹមតែលោកទេណាសុំបីតអ្នកស្នេហាជាទាំងឯងរត់ទីណាត់ទីណែងមេឃុំមេសង្កាត់មេអីសពបែបយ៉ាងទាំងអស់បើមិនធ្វើតាមគេត្រូវតែលក់ខ្មៅឲ្យគេបើមិនលក់តាមគេហ្នឹងណាគេរករឿងអញ្ចឹងតែគ្នាត្រូវតែរត់អញ្ចឹងឯងមិនបាច់ឡើយចាំថាប្រសក់លោកគេរត់ទេគឺរត់ដើម្បីមករកដំណោះស្រាយក្រៅប្រទេសអញ្ចឹងអន្តះបាញ់បើធ្វើនយោបាយក្នុងប្រទេសមិនបានគេធ្វើនយោបាយចេញពីក្រៅប្រទេសហែងដឹងហ៎អានេះច្រាស់បាយអស់បាយអស់អង្គមែនវាអត់បានកាយមែននេះអាងាប់ឆាប់នេះណាបាយងាប់ហ៎លោកបងប្អូនខ្ញុំជឿថាបងប្អូនប្រកាសជាបានមើលសំណេរមួយរបស់កូនប្រុសលោកកែមលីកែមរណាត់ចាដែលបងប្រុសបានបង្ហាញពីទឹកចិត្តនៃការឈឺចាប់កំហឹងនៃការឈឺចាប់និងភាពទុក្ខសោកនៃការបាត់ឪពុកជាទីស្រឡាញ់បងប្រុសសេថាសត្វសាហាវនៅក្នុងព្រៃឥឡូវវាអស់ហើយប៉ុន្តែនៅក្នុងក្រុងមានតែមនុស្សដេរឆានដែលមានចិត្តសាហាវនេះបង្ហាញពីសភាពពីតត្តភាពពិតនៅក្នុងសង្គមខ្មែរបច្ចុប្បន្ននេះនេះត្រូវតែបង្ហាញថាព្រៃតែក្នុងក្រុងសបូតឲ្យមនុស្សសាហាវដែលមានតែការកាប់សម្លាប់ណាបំផ្លិចបំផ្លាញរំលោភបំពានធ្វើទុកបុកម្នេញទៅដល់ជីវិតមនុស្សបើចឹងកន្លែងនឹងមួយណាតាមផ្ញើតាចេមស្វាបើខួរបើខួរដល់ឆោតរងងរបស់អាថ្មលឯងណាមើលផងកុំគ្រាន់តែលុយប្រពន្ធហ្នឹងហែងលក់ខួរក្បាលខ្លាំងពេកខ្ញុំចង់ថាពីវិញចឹងខ្ញុំអត់ដឹងថាវាធ្វើអីតាមតែស៊ីលឹកកັບខលុយកាក់អីខ្ញុំអត់ដឹងទេអើបងឯងអត់ដឹងឲ្យបងអង្គុយនិយាយទេអាខ្មិលអាខ្មិលសួររឿងលុយឲ្យអារ៉ាប់ចាត់ចែងមួយនិតិហ្នឹងអើឯងដឹងតែតឡាការស្រុកខ្មែរមិនមែនជាតឡាការណាដែលរបស់ខ្មែរទេគឺជាតឡាការអាយ៉ងឯងដឹងតែអាខ្មិលចុះមិនឲ្យសួរទៅធ្វើចឹងអន្តែបាញ់ណាគឺរឿងហ្នឹងវាអត់មានការប៉ិតទេអញ្ចឹងទេវាយកតឡាការធ្វើជាឆ្លន់ដើម្បីតែចាប់ដើម្បីចងសម្រាប់អ្នកស្នេហាជាតិទាំងអស់ហ្នឹងគឺអាចចុះខួតឯងមានដឹងតែអាខ្មិលគេវាប្រើតឡាការចឹងរឿងលោកចោតលោកសិនលោកនឹងកេបកេងកេបកេងលោកមូលនិធិរបស់លោកកែមលៃរបស់ខ្មោចលោកកែមលៃណាហើយចាំបើសិនជាលោកកេបកេងមែនបងហ្វាមីលីគេអត់មានដាក់ប្តឹងគេមានរឿងតាពួកអន្តះបាញ់ពួកអាស៊ីវីហ្នឹងហើយនឹងគេជាល្បិចរបស់គេណាអាចកួតអាថ្មលហើយមានដឹងទេអាថ្មលហើយថ្មលជួយតបាយថ្មលអាលុយគេសោះអីគេសោះក្រុមគ្រួសារគេសោះបាញ់សម្រាប់គេហើយណារករឿងសັບបែបយ៉ាងទាំងអស់ហើយស៊ីលុយគេដាច់ទៀតស៊ីលុយដែលខ្មោចគេនឹងយកទៅដាច់ទៀតពួកឯងហ្នឹងគឺប្រឡំប្រកែងគ្នាយកលុយខ្សាប់របស់គេហ្នឹងហើយដែលគេចូលបន់ហ្នឹងពួកឯងហ្នឹងតែទីសំបីមិនដឹងហ្នឹងគឺពួកឯងហ្នឹងបពាជាជនត្រប់ចក្តីទៅណាសុំទោសកូនម៉ែមិននិយាយកាត់បន្តិចសិតតាមជាសម្ដីរបស់ពួកអគណៈបពាជាជនដែលនិយាយលៀបពាត់បំបែកបំបាក់អ្នកស្នេហាជាតិចង់ប្រាប់ចឹងវាមិនមែនជាសម្ដីដែលខ្មែរស្នេហាជាតិអ្នកប្រជាធិបតេយ្យនិយាយទេបើបងប្អូនក្រុមគ្រួសារពិសេសបងស្រីប៊ូរចនាបងមានតែអរគុណទៅដល់បដិជនបុត្របន្ទិញដែលបានជួយសពបែបសពយ៉ាងរហូតចាប់ចុងចាប់ដើមនៅក្នុងពិធីបុណ្យសពរបស់ស្វាមីបងស្រីបងដែរនិយាយអីអាចដល់តាណានេះនៅក្នុងការប្រឹងពីសពបែបរបស់បដិជនអ្នកខំជួយគណៈកម្មការសម្បែងយ៉ាងអត់ពួកនេះអត់ទេទៀមទាសំបីតែសំបីតម្កល់សពហ្នឹងគេមិនចង់ឲ្យតម្កល់ហងទៀមទារកយុទ្ធធម៌ដើម្បីតម្កល់សពលោកបានកែមលីឲ្យបានយូរអីសពបែបយ៉ាងហើយសំបីតែហែ
គេធ្វើខត់ខាំងផ្លូវផ្លូវណាចិត្តចិត្តគេខត់ខាំងដល់ខំប្រឹងឲ្យគ្នាវៀងអាវៀងក៏សុកចិត្តវៀងដែរធ្វើយ៉ាងម៉េចឲ្យបាន50 50បែបគឺលោកជួយជ្រោមជ្រែងគណៈកម្មជួយជ្រោមជ្រែងសពបែបយ៉ាងក៏តែអាថ្មនេះវាអត់ដឹងខ្យល់ទេវាចេញមកព្រោះដើម្បីតែក៏ធ្វើបាបលោកយ៉ាងហ្នឹងណាយុទ្ធសុំក្រុមគ្នាមួយពួកអាស៊ីពីដល់អត្រាការក្នុងស្រុកខ្មែរអញ្ចឹងគេសុំក្រុមគ្នាអញ្ចឹងវាធ្វើបាបលោកអញ្ចឹងអីអត់ដឹងទាំងបាញ់អាថ្មនេះហើយអត់ដឹងប្រវត្តិផងហ្នឹងហើយអត់ដឹងថាយ៉ាងម៉េចផងហ្នឹងណាបើសិនជាលោកបើសិនជាលោកស៊ីលួយលោកដល់ស្លាប់លោកកែមីណារចនាណាប្រព័ន្ធរបស់គាត់ណាដែលត្រូវដឹងហើយត្រូវចេញមកនិយាយណាប៉ុន្តែរហូតដល់សប្តាហ៍គឺមានតែពួកអាស៊ីពីដែលវាចេញមកនិយាយណាដោយសាររឿងវាអត់មានរឿងជាការពិតតែយល់ព័ត៌ទេកលៀបព័ត៌ខ្មែរណាយ៉ាអូខេឥឡូវកូនម៉ែនៅម៉ែមានការតិចដែរយើងនិយាយក៏វាប៉ុន្តែបងនិយាយយើងនិយាយបង្ហាញពីចរិតពីលចរិតបាតផ្សាររបស់អាសកុនມັນអស់ទេច្រើនណាស់ហ្នឹងគេទៅអស់បើម៉ែគេអត់មានពេលទុកខ្ញុំដាក់ទៅវាត្រូវបោកប្រព័ន្ធហ្នឹងគេឲ្យវាធ្លាប់វាអានចេញអានមានមាត់បោកអើបោកបោកបោកអស់ទេបោកបោកប្រាស់គេតាមចិត្តចេះបកាច់បកខោគេបានតាមចិត្តទៅមិនរួចសង្គម Facebook ណាគេចែកប្រទេសវិជាណាມັນឲ្យឯងគួយបោកបានតាមចិត្តទេណាទោះឯងច្រាស់លុយគេហែងណាហែងច្រាស់លុយពួក ACP ណាហែងចង់យកគំនិតថោកទៀតបោះហែងហ្នឹងមកបំផ្លាញក្តីសុខដល់អ្នកដតីវាមិនត្រូវអញ្ចឹងទេណាពេលព្រោះករណីតឡាក់ខ្លាំងទៅដាក់ច្បាប់អីទេទៅឆ្លើយប្រាប់គេទៅអឺសំអានបងសំខាន់ខ្មែរយើងទាំងអស់គ្នាក្នុងសង្គ្រោះជាតិត្រូវតែរួបរួមគ្នាតែមួយតែបើមាននរណាអ្នកដាក់ពាក្យសុំធ្វើនយោបាយជាមួយអាដេរិឆានហ៊ុនសែនគឺជាការបែកបាក់គ្នាហើយត្រឹមត្រូវបងគឺជាការត្រឹមត្រូវចាមិនបានវាមិនឆ្លើយនរណាដាក់ពាក្យទៅសុំធ្វើនយោបាយទៅពួកអាលោកឃួរចង់និយាយចឹងហ្មងតែជាតិអាចោលជួយទៅជួយសុវេអាប្រកាសយកអាកំណត់ឆ្កែអាដេរិឆានហើយនឹងឲ្យគឺជាចោលចោលលួចប្រពន្ធគេណាគឺហើយនឹងឲ្យគឺជាចោលណែវើយយើងមិនមែនចោលទេលួចគេក៏មិនមែនចោលដែរតែក្តីរឆានឯងចោលស្មាត់ឯងជាធ្ងន់អត់សាសនាណែវើយណែអសុគុណអាភិលណែវើយអកញ្ចះដេរឆានញ៉ាអញជាចោលលួចប្រពន្ធគេហើយញ៉ាប្រពន្ធមិនមែនជា criminal case ទេ it's the investigation not for the transparency for the transparency of the foundation គឺជាការស៊ើបអង្កេតមួយដែលតាក់ទងពីតម្លាភាពតាអានឹងត្រូវយល់ណាហើយចុះអាចុះក្អួតអីហ្នឹងក៏ត្រូវយល់ដែរថាតឡាការស្រុកខ្មែរមិនមែនជាតឡាការសម្រាប់ការពៀសក្តីសុខសក្តាពៀយុត្តិធម៌ឲ្យពលរដ្ឋខ្មែរទេអានេះរឆានអាធ្វើតឡាការស្រុកខ្មែរគឺតឡាការខ្មែរតឡាការក្បាលដីគោលតឡាការស្រុកខ្មែរតឡាការក្បាលដីគោលហ្នឹងរកតែលេលោកកឹមសិកាចុកកោរោដល់សាស្ត្រាចារ្យស្អាតអីដោយសារតឡាការចុកអួតហ្នឹងអញ្ចឹងវាបង្កើតសាច់រឿងវាបង្កើតអ្វីសពបែបទៀតទាំងអស់ដើម្បីធ្វើបាបអ្នកស្នាខ្មែរអ្នកស្នេហាជាតិតែអាថ្មលអីគួរណាតែនិយាយរឿងប៉ិតប្រាប់ពលរដ្ឋខ្មែរអីណាមែនអាថ្មលអីអង្គុយមកនិយាយដើម្បីលៀបស្កាដើម្បីបញ្ចោលខ្លួននេះអាថ្មលកុំជឿវាដែលវាប៉ិតដឹងខ្ញុំបងប្អូនជឿវាបងប្អូនសត្វនេះបាទណាចាប់ឈប់ឈប់ពីខាងទីអឺចង់ប្រាប់បងប្អូនចង់ជំរាបដល់ប្រដបងប្អូនវិជាប្រដខ្មែរទាំងអស់ណាអ្វីដែលបដិជគុណបុត្របន្ទិញយកមកនិយាយតកតើនឹងប្រវត្តិរបស់អាសគុណណាគឺជារឿងពិតទាំងអស់មិនមែនជាការបដិទេ
រាល់អ្វីទាំងអស់ដែលលោកព្រោះលោកគឺជាព្រះសង្ឃដែលលោកកាន់សូត្រធម៌10លោកកាន់លោកជាសាវករបស់ព្រះពុទ្ធសាសនាជាអ្នកនាំពាក្យឲ្យសាសនាលោកកាន់ធម៌កាន់ណាឲ្យលោកមិននិយាយពាក្យមូសាទេលោកមិននិយាយកុហកទេណារាល់អ្វីដែលលោកមានសង្ឃការគឺជារឿងពិតទាំងអស់ហើយរាល់ជីវប្រវត្តិដែលគេបង្ហោះហ្នឹងគឺជារឿងពិតទាំងអស់មិនមែនជាការលាបពណ៌ទេហើយបាច់មកលាងខ្លួនទេហើយស្បត់ទេណាស្បត់ឲ្យផ្ទះបាញ់ផ្ទះបាញ់មកពូសុំតែកូនប្រពន្ធឲ្យលួចគេបានហ្នឹងហើយហ៊ានស្បត់ទេឲ្យផ្ទះបាញ់អស់ហ่ะបាញ់ឯងស្បត់ណាស្គមតែទេកុំធ្វើបាបអ្នកតាទេផ្ទះបាញ់តែវាមួយបានហើយក៏ដើម្បីកុំឲ្យរំខានដល់អ្នកតាទេណាកូនម៉ែពូប្រពន្ធវាចេញមកដែរប្រពន្ធលួចគេបានហ្នឹងចេញមកដែរឥឡូវណាដោយឯងដោយឯងសុំសុកចេញមកឲ្យគេជេរប្រចោអញ្ចឹងទៅបងស្រីអើយបងស្រីឯងធ្វើអីធ្វើជារឿងរបស់បងឯងទេរឿងនយោបាយបងឯងអត់មានដឹងឲ្យសុំបីតែបន្តិចនិយាយចេញមកគឺដឹងតែខុសណាអញ្ចឹងទៅមិនបាច់ចាំចេញមកនិយាយទេអាចេមស្វាទៅបើអាចេមស្វាទៅវាចេញមកកុំឲ្យខាត់បញ្ញោយរួមគេរៀមខ្វល់ទេធ្វើទៅជាពីព្រីវ៉ាត់របស់វាទីឯកជនរបស់វាទេប៉ុន្តែវាចេញមកវិញប្រហែលគណៈបសុង្គជាលោកសាមស៊ីគឺជាក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែររាប់លាននាក់អាកន្លែងណាបានគេដាក់អន្ទះបាញ់នឹងត្រឡប់ទៅវិញអាធ្វើហ្នឹងណាអញ្ចឹងទេបាច់ក៏មកចេញកាន់ជើងខុសរបៀបណោះញ៉ាអើយបងស្រីហើយប្តីក្បាលប្តីបងស្រីឯងថោកណាស់6000នេះចាគេកាន់ហៅគេទៅសួរតាគេមានដំពងវិញណាអញ្ចឹងហៅអាចកអួតពេលណាតឡាការហៅទៅសួរគឺហៅហើយគេចាប់ក្រឹបអត់លែងបលែងគេបលែងមកវិញទេណាគឺជំនាន់អពតអញ្ចឹងគេហៅទៅសួរចម្លើអើហៅទៅសួរហៅទៅរៀនហៅទៅរៀនទៅរៀនទៅដល់សម្រាប់ចៅប៉ាត់ដេញមកវិញតារាការដូចគ្នាយើងហៅទៅសួរទៅសៀវវិចេញសក្តីស្ដែងការមកគ្រប់គ្រឹងចាប់ចូលតាគុកឬក៏ចូលគុកបដោះអាសនអីចឹងដែរលោកសានសកបដោះអាសនបដោះអាសនលើមួយឆ្នាំជាងហើយណាចាចកគួរឲ្យវិចេញបោកប្រាស់គេយ៉ាងអន្ទះបាញ់អាថ្មើអាដេតឆានអាហ្នឹងអត់មាន credibility អីមកប៉ះខ្ញុំបានទេអត់មានទេអត់មានវាអត់មានកិត្យានុគុលភាពអីមកអុយមកប៉ះខ្ញុំបានអឺសាគេនឹងគ្មានកិច្ចការពលពីបានមកប៉ះវាបានទេខ្ញុំបីតាអាថ្មអត់សាសនាអីហ្នឹងក៏គ្មានអនុភាពអីមកអាចប៉ះពលគេបានដែរណាអាចោអាថ្មអត់សាសនាដូចតែគ្នាតាហើយលឺសូតាឯងប្តឹងឯងផងចង់បានហ្មងណាប្រាប់ឯងផងមកគាត់សួរថាយើមើលទៅខ្មែរយើងគេពេលណាបានសុខពេលខ្មែរយើងអត់បានសុខទេបើចេញអាថ្មដូចចេះចេះមកគឺអត់បានសុខទេអ្នកមកចេញអាធិបតីរបស់ខ្មែរយើងអត់បានសុខទេចេញអាខ្លះវិយោនយោបាយធ្វើជាឈ្នន់ធ្វើជាអាជីពក៏អត់បានសុខដែរណាទូទ្រូត្រាតែយើងលះបង់ទាំងអស់គ្នាលះបង់សេចក្តីសុខលះបង់ថាវិការពេលវេលាទាំងអស់គ្នារួមគ្នាទាំងអស់គ្នាទើបយើងបានសុខអញ្ចឹងទេណាកំតិចពួកអាចេដែលឆានដែលអាថ្មអត់សាសនាចេះនេះណាដើម្បីកុំឲ្យពលរដ្ឋខ្មែរជឿតាមការបោកប្រាស់របស់វាអានឹងទើបយើងបានសុខបើនៅតែបណ្តោយវាឲ្យព្រោះបានតាមចិត្តគឺយើងវារលាយទាំងអស់តែគ្នានឹងឯងណាគេថាខ្ញុំជាស្រីអើអីជាស្រីមែនហ្នឹងឯងខ្ញុំទៅទៅក្បាលឯងទៅជាស្រីម៉ែខ្ញុំក៏ស្រីដែរទីផ្ទះបាញ់ភ្លៀងភ្លៀងឡើយអាចៃរាយនេះជាស្រីច្រើនណាស់ស្រីពីរនាក់មានហ្មងជាខ្ញុំពីរនាក់អក្រក់ក្រែងខ្ញុំគប់ពីរទុកយើងទៅកុំឲ្យចង្រៃលុបចោលអស់ទៅឯងកុំអីឯងឯងឆេឆេអ៊ីសេឯងអីអញនឹកឃើញតែគុំអាពាក្យសាអាណាគាត់មិនឃើញថាវាកុហកបោកប្រាស់ខ្លួនឯងបានដូចឃើញណាណាអានេះអឺថាវាពាក្យសាគឺនិយាយថាជេរហ្នឹងគឺថាជំនាញជាទីបំផុតគឺជំនាញណាគឺវាអត់ទៅណាក្រៅពីអាមកវ៉ែលហ្នឹងអាកន្លែងវាចេញមកហ្នឹងគឺវាជេរតែម្ដងម្ដងហ្នឹងវាអត់ធោះទៅពីហ្នឹងទេ
ចាញ់ផតទេចាញ់ផតទេអានេះចាញ់ផតទេណាញ៉ាយមួយជម្រាបខ្ញុំអាយុ51ស្អែកកន្សែងហីចិត្តងាប់ទៅវិញហីខ្ញុំមិនដែលជួបប្រទេសប្រុសណាចេះជេរដោយអាចរេឆាននេះទេអាថ្មនេះទេហើយមិនបាច់ចាំឡើយថាប្រុសសុំបីតែស្រីចេះជេរយ៉ាងណាក៏ដោយក៏មិនជេរដោយអាចរេឆាននេះដែរតែអាកំណត់ឆ្កែមួយនេះណាគឺកំណត់ឆ្កែជាទីបំផុតគឺថាជេរស្រីអាក្រក់អាក្រីស្ដាប់ហើយបានវាជំនាញជេរចឹងដោយសារអីដោយសារប្រពន្ធវាបានមកដោយសារវាទៅរើសក្របរបស់នាងនឹងយកមកហើយក៏នាងនឹងដេញតាមរកក្របទៅក៏ជាប់មួយវាទៅណាមូលហេតុវិញចឹងទេអត់ដាក់ភៀសនេះអានេះជាស្ដីនឹងជាមួយខាងមិនណាមិនជាអត់ណាណែពីយើងជាមិនសាហាវខ្លាំងណាជាដាវីបានសាហាវខ្លាំងមែនតើជាជាដាវីបានណាអានេះគឺថាជាតិជាមនុស្សប្រុសថោកគឺអាសកុននេះហើយអានេះមិនត្រឹមមកថ្មលទេអានេះថោកថោកលើដេរឆានទៀតកុំថាឆ្កែឆ្កែដឹងគុណម្ចាស់អ្នកអត់បាយវិញទេណាអានេះថោកលើឆ្កែទៀតបងក៏ថាអូនអើយតអីនឹងជាមួយអាសប្រានសាដោយសារជាយើងមើងងាយសមត្ថភាពនឹងហើយបានទុកឲ្យអានេះវាបំពល់សង្គមបានអានេះវាចេញមកវាបំពល់សង្គមណាបើយើងមិនតបទៅវាទេវាថាវានឹងអស់ចាវាថាវានឹងក្រាន់បើវានិយាយអីគឺជាការពិតតាមពិតតែអានេះវានិយាយក្រាន់តែវាចង់បានដុល្លារតែប៉ុណ្្នឹងឯងអានេះកំណត់វាថោកទៀតណាណាគឺវាតែអាត្មានិយមណាអានាខាត់បងអានាងាប់អានារស់អញមានខ្វល់សំខាន់អញមកចេញវាយបហាអញមកចេញជាបចោដើម្បីលៀបសការរបស់អញគឺអានឹងវាអញ្ចឹងកូនម៉ែពីម៉ែអញប្រហែលអាទិត្យមុនមានឃើញគេចេញនៅក្នុងគេឡើងកម្មវិធីជាមួយនឹងជាមួយលោកតាំងសារដាណាអាសគុណនឹងគេឡើងជាមួយលោកគឹមសុកថាម៉ែក្មេងសោយសែកលង្ហូទឹកភ្នែករបូតម៉ាក់យេអស់លីងណាលោកគឹមសុកនឹងឯងលោកគុំសុកគឺចេញមកបកស្រាយនិយាយការពិតបោះក្បាយមានគោលការណ៍ច្បាស់លាស់អានោះចេញមកវល់វល់មកវាធ្លាប់វល់វល់លោកគុំសុកគេណាគេនិយាយមានគោលការណ៍ច្បាស់របស់គេត្រឹមត្រូវច្បាស់លាស់បញ្ជាក់នៅខេតផលណាវិជាសាស្ត្រថាត្រឹមត្រូវរបស់គេសាតាអាសគុណវានិយាយចេញមកនិយាយថាអានេះវាមានសញ្ញាបត្រអានេះវាមានសញ្ញាបត្រខាងចៅខាងធ្វើចៅខាងកលិចកលិចកលីមកលើមទេខាងបោកប្រាស់គេអានឹងមានសញ្ញាបត្រហើយដល់ពេលគេទៅជាមួយតតល់ជាមួយគេមានសញ្ញាបត្រចំណេះដឹងគេពិតប្រាកដវល់វល់វល់ធ្វើមុខហឺហឺអាគេឆ្លើយចេញមកណាដល់មកចេះដល់មកអាសគុណនេះគេចេញមកគេរបៀបអ្នកសេដ្ឋកិច្ចតគួនមកកច្រែងណាពូវាខ្លាប់មានប្រវត្តិបងថាវាដឹងថាស្លាប់មន់មួយហ្មងចឹងធ្លាប់ជាស្លាប់មន់លក់នោះដល់ទៅពេលលោកគឹមសុខគឺនិយាយអំពីនយោបាយសេដ្ឋកិច្ចរបស់ប្រទេសជាតិពីប្រទេសមួយទៅតំណាក់តំណងពីប្រទេសមួយទៅប្រទេសមួយដល់ទៅពេលអានោះវាចេះត្រឹមតែតគួនមកកច្រែងវាយកអង្ការលក់ស្លាប់មន់នៅការ៉ាសាំងមកប្រៀបធៀបនឹងនយោបាយប្រទេសជាតិមួយពីប្រទេសជាតិមួយទៅប្រទេសជាតិមួយថាស្ដាប់ហើយសៃលង្ហោខ្លាចថាសៃលង្ហោខ្លាចមិនយល់ថាគេចេះគាត់ប្រទេសហើយរឿងខ្មែរប្រពន្ធណានៃខ្មែរប្រពន្ធណៃប្រទេសប្រពន្ធណានៃប្រនិ7ទៅ10លាននាក់គេយកប្រៀបធៀបនឹងសេដ្ឋកិច្ចពិភពលោកអានោះយកតគួនវាមកជ្រែកមកប្រៀបធៀបគេសេដ្ឋកិច្ចពិភពលោកដែរសេដ្ឋកិច្ចពិភពលោកមិនដែរយកមកនិយាយអើយចាប់ហើយចាប់មែនតើអញតាំងខ្លួនជាអ្នកចេះដែរសេដ្ឋកិច្ចដែរអ្នករ៉ូស៊ីដែរងាប់អញណាអាណាចេះរ៉ូស៊ីទេមកតគួនមកជ្រែកអញចេះគិតដូចគ្នានឹងចេញប្រមាណចូលប្រមាណលក់ដាច់ប្រមាណលក់បោះចោលប្រមាណចេះដូចគ្នាណាណាប៉ុន្តែយើងអត់អាចមកចេញមកអាចក្រុមជីវភាពគ្រួសារយើងមកក្រុមទូចមកគ្រួសារទូចសោះទៅប្រៀបធៀបជាមួយសេដ្ឋកិច្ចគេទូទាំងពិភពលោកទៅរួចហើយ
េឆ្កែស្រាប់តែឯឆ្កែវាស្លាប់ទៀតណាស់វាខុសស្រ័យដល់ពេលយើងវាធ្លាប់មកចេញវាធ្លាប់ចេញមកចេញនិយាយគ្រឹបម្នាក់ឯងចេញមកអូឆ្កាដៃឆ្កាជើងណាងាយចង្អងដល់ទៅទល់ជាមួយលោកកឹមសុខដែលគេគឺជាបណ្ឌិតអ្នកនយោបាយរៀនសូត្រច្បាស់លាស់មានចំណេះដឹងត្រឹមត្រូវគេបកស្រាយគេមានគោលការណ៍ច្បាស់លាស់គេមានភស្តុតាងណាបញ្ជាក់ហើយចេះលើកហេតុផលមកពន្យល់ប្រាប់បានក្បោះក្បាយមានអ្នកនោះចេញមកឡប់ឡប់គេនិយាយអំពីនយោបាយសេដ្ឋកិច្ចនៃប្រទេសមួយទៅប្រទេសមួយតំណាក់តំណងនៃការដាក់លក្ខខណ្ឌអានោះនិយាយពីរឿងទគួនមកកច្រៃរាប់តងលក់អើយយ៉ាប់ហ្មងអាស្វាបាទខ្ញុំមិនសូវឡើងទៅថ្ងៃកូនឯនោះខ្ញុំសុំតបទៅនេះសុខរិទ្ធីបន្តិចណាចាំស្ដាប់ណាថាម៉េចនាងទាំងពីរនាងឯងមកស្រុកខ្មែរមកលះបង់ខ្លួនប្រាំងខ្លះដើម្បីបាក់សង្គ្រោះជាតិអាឈួតបាក់សង្គ្រោះជាតិអត់មានប៉ស៊ីប៉ែប៉ែលក់តែលក់តែខ្លួនទេសុំប្តីមីតំហ៊ាននិយមកែមរានោះមុនវាឡើងសាក់ហ្នឹងដឹងវាដោខ្លួនប្រាំវាអាម៉ណៃទេហើយសុំបីណាពញាទៀវចំទឹកអស់ហ្នឹងមានបនមានសាក់ក៏សិតតែលក់ក្តិតអស់ដែរសិជាពិសេសអ្នកចម្រៀងណាមុនបានធ្វើឲ្យសិតតែលក់ឲ្យអាពូនោះគឺពួកសេប៉ែសុកចិត្តចុះខ្លួនយកប្រាំទៅដោអញ្ចឹងបើវារលីអស់អញ្ចឹងណាមួយណាមួយណាមួយណាស្តុប Hello Hello សវណ្ណអាពូម៉ា Hello សវណ្ណសវណ្ណចូលមកតែអាពូម៉ាអូ Hello ណាពួកអញហ្នឹងមិនបាច់ចាំលក់ខ្លួនលក់ប្រាំទេណាគឺអញលក់តែសំលេងអញហ្នឹងអញជួយជាតិបាត់ទៅហើយអូខេអញអត់លក់ឲ្យពួកអាសេប៉េប៉េតែអញខ្លាចឆ្លងរោគយួនណាព្រោះអាពាកសេពួកសេភេចូលចិត្តណាយកខ្លួនយកប្រាំគេដើម្បីដោះដូរអ្វីមួយហ្នឹងហើយអញ្ចឹងឯងបានវាលក់អស់ខ្លួនអស់ប្រាំវាលក់ខ្លួនវាអស់មានអីលក់លក់ប្រទេសជាតិអស់លេងកាត់ប្រទេសជាតិលក់តិចអស់លេងណាបើខ្លួនប្រាំវាចាស់ងោងអស់យកធ្វើស្អីមិនកើតមួយមួយកើតអេតណាខ្លួនអញញាត់បើខ្លួនមួយមិនដឹងជំងឺប្រមាណមុខឯងអាណាគេទិញយកអីយកវាទិញយកតែខួរក្បាលទិញខួរក្បាលអីពួកឯងនឹងយកទាំងដាក់ដើម្បីកាត់ប្រទេសខ្វាយលក់ពួកអាឈួតណាអាសកុនបងព្រៀបធ្វើស្អីបងព្រៀបអិនអាសកុនវាឈួតអាសកុនវាខំនិយាយការពៀហ៊ុនសែនតែលោកកឹមសុខគាត់ខំនិយាយការពិតបកស្រាយបញ្យលបានក្បោះក្បាយប្រាប់ពីហេតុផលនៃនយោបាយសេដ្ឋកិច្ចជាតិណាគាត់មានគំនិតមួយចង់ជួយសង្គមជាតិចង់ជួយប្រជាពលរដ្ឋខ្មែរតែអាសកុនវានិយាយដើម្បីលិទ្ធការៈដើម្បីលុយទៅវាខំការវាខំនិយាយការពៀខុសពីលោកកឹមសុខខំនិយាយការពិតម៉ៃខ្ញុំសុំនិយាយមកបងខាន់សវណ្ណតិចណាគាត់និយាយថាអាខោនគេមសុខខេះខូចអស់ហើយអូនសម្លាញ់សាធូកឲ្យងាប់តាំងខ្លួនវាទេកាន់តែសុបាយចិត្តកាន់តែសុបាយចិត្តដើម្បីក្បងរំខានដល់គេដល់អីប៉ុន្តែអាខោន Facebook វាអាចបង្កើតបានក៏បានដែរអាឈួតហ្នឹងកុំខ្វល់វាវាឆេះមួយវាបើកមួយវាឆេះមួយបើកមួយរូបវាបើកអាខោន Facebook ហ្នឹងដើម្បីគេហ្នឹងក៏បានដែរឥឡូវចេះខ្លួនម៉ែនៅតតចាំម៉ែមិនខ្ញុំសុំតិចទេបងខាន់សវាងថ្ងៃមុនបងឯងនិយាយជាមួយខ្ញុំបងឯងមិនប្រាប់ direct ថាអាចេមស្វាវាលក់ក្បាលទេប៉ុន្តែអ្វីដែលនៃហ្នឹងគឺខ្ញុំយល់យ៉ាងពិតប្រាកដថាអាចេមស្វាអាកញ្ចេះជួនអាដេរឆានហ្នឹងគឺវាប្រុសរាល់ថ្ងៃគឺវាបានលួយពីហ៊ុនសែនគឺខ្ញុំយល់យ៉ាងពិតប្រាកដអូខេអរគុណច្រើនបងចាព្រោះអាឈួតហ្នឹងវាចេញមកថាវាមិនលក់ក្បាលទេបើមិនលក់ក្បាលវាមិនសុកចិត្តអង្គុយកោគេជេរបចោគ្រប់កន្លែងទីទាំងអស់ណាវាបានលុយឲ្យគេហើយវាត្រូវតែធ្វើកិច្ចការវាបានសម្រេចទូកិច្ចបចោដាក់ប្រដាសាវាយ៉ាងណាក៏ដោយព្រោះវាទទួលសញ្ញាកិច្ចការរបស់គេឲ្យអញ្ចឹងទេត្រូវទទួលទៅឯងអាដេរឆានអាចេមស្វាណាណាអាចគួតសុំឲ្យគេថាម៉េចមិញអត់ទេគុណឯងនៅតទៀតតិចចាំម៉ៃមានការតិចណាតាណានៅនឹងចាប់ឡើយមកទាំងអស់គ្នាទៅទាំងអស់គ្នាពីពួកម៉ែខ្ញុំប្រាប់តែកូនអើយកូនកើត7ថ្ងៃ
ម៉ែឲ្យមេដៃមួយសម្រាប់រកវាណ៎មើលណាបើមញីណាហ៊ានធូធាណ៎មកប៉ះកូនភ្ងាឲ្យដាក់វាឲ្យពឹងពឹងឲ្យរបូតសពតណ៎ឃើញទេម៉ែខ្ញុំអាហ្នឹងឯងអាហ្នឹងអត់ជាស្រីទេហ្នឹងឯងអានេះនឹងសារធាតុវាចេញមកសម្បានវាចេញមកឲ្យបងប្អូនអាហ្នឹងវាទុកសម្បើមកណាអាហ្នឹងវាទុកសម្បើមកសម្បានពុតរបស់វាកំពុះថោគ្មានពីអាថ្មលអត់សាសនានេះណាអាថ្មលសគុណនេះសម្បានវាចេញមកប៉ំប៉ំអាហ្នឹងវាទុកសម្បើមណាបងប្អូនវាទុកខ្លាំងណាស់មិនបានចេញមកប៉ុណ្ណឹងសម្បានពុតរបស់វាគឺកំពូលមហាថោគ្មានពីណាអាថ្មលអត់សាសនានេះស្រីស្រីចេះជេរបចោវាគឺជាចរិតជាស្រីតែហែងនេះហើយជួបបងពីអង្ការហើយចេះជេរស្រីដាច់ទៅអាជាអាជាសក់បែបយ៉ាងទាំងអស់ហ្នឹងអាដេរឆានអាថ្មលអាចាំស្វាណាអញចិត្តងប់ទៅវិញអញអត់ចេះជេរផងអញចេះជេរតែប៉ុណ្ណាអញអត់ចាញ់ចេះជេរតែពាក្យអសរោះអាពាក្យអាពាក្យអញអត់ចេះទេចុះហែងក៏ចេះពីណាអញចង់ទៅរៀនពីហែងតែអាថោអាកំណត់ថោអាឈាមថោណាតាំងថាអត់ឲ្យញីណាមកប៉ះខ្ញុំបាននេះពោះចិត្តជាប្រុសអើហើយបានអត់ទៅ ability អីមកប៉ះខ្ញុំបានអាថោអាដេរឆានអាមកប៉ះស្នាមមកប៉ះខ្ញុំបានសួស្តីសួស្តីមកក្រោយពីថាខ្ញុំជេរស្រីស្ដាប់ខ្ញុំទៅក្បាលឯងទៅជេរស្រីម៉ែខ្ញុំក៏ស្រីដែរខ្ញុំជេរតែញីទេមកបើដាក់ខ្ញុំផងលើពីព្រោះម៉ែខ្ញុំប្រាប់តែកូនឯងកូនកើត7ថ្ងៃម៉ែឲ្យមេដៃមួយសម្រាប់រកវាណាអាចាំស្វាមីក្បាលរឹងណា7ខែបន្តនេះនេះចំដៃណាសង្ស័យតើក្បាលវាមកងាប់ម៉ែវាងាប់អាសកុនអាថោកម៉ែអញក៏ប្រាប់អញដែរបើតាមណាអាថោកណាហ៊ានមើងងាយខ្លួនឯងខ្លួនឯងណាត្រូវយកស្បែកជើងសំពងក្បាលអាថោកនោះឲ្យក្រាបនឹងដីណាអាថោកវាតែម៉ែម៉ែវាមិនត្រូវម៉ែដល់ហើយវាមិនត្រូវអាថោកបើកើតរៀមដៃឲ្យម៉ែវាមិនម៉ែវាមិនបើកើតរៀមដៃឬក៏រៀមជើងមេដៃមេជើងនេះមេជើងមេដៃគឺដៃហែងទាំងមូលទាំងអស់ហ្នឹងអាជើងហែងជាពិសេសហ្នឹងហែងរកប្រពន្ធហែងរត់ថ្ងៃហ្នឹងហើយបានឯងដឹងហើយប្រពន្ធហែងមានប្រមាណទាំងអស់ហ្នឹងគឺហែងឆ្លងកាត់អស់ហើយអញ្ចឹងទេអាភាសាអញ្ចឹងក៏មិននិយាយខ្វះខ្លួនឯងទៅជាពិសេសប្រពន្ធហែងដេកអោបនៅខ្លួននេះខ្ញុំមកដូចជាបងស្រីនឹងជំនឹងយកមុខទុកណាទេបើប្តីចោលមិនទៀតចឹងនោះថោកទៀបជាទីបបំផុតថោកទៀបណាអដេរឆានកាហែងចេញទីកន្លែងណាមិនរួចទេអញ្ចឹងឲ្យបានខួរក្បាលហែងវាតឿណាមួយមួយគេកើតចេញពីគឹកពីផ្ទៃម្ដាយមកចេញផុតគេមានបញ្ញាឆ្លៀសវៃគេរកការងារធ្វើសម័យអានេះបើកើតចេញមកហើយវាចូលទៅវិញវាដើរទៅក្បែរទៅកន្លែងហ្នឹងអាអាភាសតែម្ដុំហ្នឹងឯងគេចេញទៅណាអត់រួចនេះអាឈួតជ្រូកនេះណាថោកទៀបណាឯងថោកទៀបណាគូណាតលូនចូលវិញណាតែផាទោះបើសិនជាម្ដាយហែងស្លាប់ហែងលូនចូលក្បីវិញអាចេមស្វាហែងជូកចូលក្បីឬក៏ចូលឆ្កែឬក៏ចូលគោវិញទៅពីព្រោះហែងចេញពីកន្លែងហ្នឹងវាមិនរួចណាចេញពីអត់រួចពីកន្លែងហ្នឹងបងមញីណាហ៊ានធូធាមកប៉ះកូនភ្ងាឲ្យដាក់វាឲ្យពឹងពឹងឲ្យរបូតសពតម៉ែខ្ញុំប្រដាំថាអត់ឲ្យញីណាមកប៉ះខ្ញុំបាននេះពោះជាតិជាប្រុសអូយអាមិនឡើយអាថោកមិនឲ្យណាមកស្រីណាណាណាចង់ប្រាប់តែអាថ្មលហ្នឹងណាចង់ប្រាប់ទៅឯងណាអាសគុណសពថ្ងៃនេះហែងណានៅក្នុងនៅតែក្រោមជើងឯងប្រពន្ធហែងនេះរាប់ថ្ងៃនេះណាឲ្យតែខ្លួនប្រពន្ធយកជើងធាក់ក្បាលក្បាលឯងអត់សក់ដោយសារប្រពន្ធឯងយកជើងធាក់ក្បាលហើយដឹងខ្លួនណាមិនមែនឯងជ្រុះសក់ដោយសារស្ដួយដោយសារប្រពន្ធឯងយកជើងធាក់ក្បាលឯងប្រពន្ធឯងឲ្យតែថាមិនត្រូវចិត្តធាក់យកជើងធាក់ក្បាលឯងហើយ
នឹងប្រាប់ម្ដងខ្លួនណាអាថោកណាអាដេកឋានអាថ្មិលអាតៃហោងអាចោត្រូវមានតោនមកសាច់វិបហិតទុំនិយាយរឿងថាសាច់ម៉ត់ចឹងគេទិញក្រែមថ្លៃថ្លៃលៀបបានម៉ត់ថងតែអាសាច់លាយតែវាត្រូវហ្នឹងតែត្រូវមានតោននោះមិនមែនសាច់វាម៉ត់ស្បែកស្អាតទេអានេះពេលត្រូវមានតោនទៅសាច់ឡើងខ្ទេចហ្មងរសាច់ទឹកបងខ្លួនឯងអាសាច់រលាយរលាយខ្ទេចចឹងហ្នឹងហើយអាសុខទីសាក់នាងទាំងពីរចេញមកចរិតស្រីខូចអើបើមិនអញបាទតើជាមនុស្សខូចចឹងតើធ្វើចរិតស្រីខូចបាទវាត្រូវគ្នាអាឈួតបើចឹងមិនត្រូវគ្នាអត់ធ្វើទេណាស្អីអាសុខទីនោះវាថាចេញមកចរិតស្រីខូចហើយម៉ៃវាចរិតស្រីខូចចឹងម៉ៃវាថាចរិតចឹងស្រីស្រីខូចមកពីម៉ៃម៉ៃម៉ៃសុខទីនោះចរិតចឹងហើយបើថាឲ្យតែចរិតចឹងស្រីខូចព្រោះម៉ៃវាក៏ចរិតចឹងដែរចឹងម៉ៃវាក៏ជាស្រីខូចដែរណាហើយកាន់ជាងអាចេមស្វាប្រពន្ធអីសង្ស័យអាចេមអាពុតពួកអីស្អីគេម្រាមដៃអាចេមស្វាទៅដល់ប្រពន្ធឯងទៅដឹងអីហ៎តាតាទៀតហើយសង្ស័យអាចេមស្វាធ្លាប់ទៅធ្វើម៉ៃវាបើវាចេញមកការពារជាងធ្វើម៉ៃវាស្រួលម៉ៃវាធ្ងោស្រួលណាខ្ញុំសាច់ខ្ញុំអាយុ60ឆ្នាំការពារចឹងហ្នឹងអាតែគេ60ឆ្នាំអត់មានជេរបានជេររាល់ថ្ងៃហ្នឹងដល់ឲ្យស្អីឈួតអាចេមស្វាឯងឈួតអញចាប់បាញ់អាចមកឲ្យហ៊ានចេញក្រៅឲ្យតមានវាចេញក្រៅចាប់បាញ់មកឯងនិយាយខកនិយាយមានការពិតឯងជេរគេបានគេជេរវិញក៏បានដែរអាចេមស្វាអាកំណត់ឆ្កែអាដេប្រចាំអាថ្មើនិយាយឆ្កែឆ្កែល្អណាស់គុំនិយាយអានេះកំណត់ឆ្កែអានេះកំណត់ដេរឆានអាថ្មើនេះកំណត់ចេញមកពិសាប់ដេរឆានម៉ៃវាមានឈាមដេរឆានអាដេរឆានហ្នឹងម៉ៃក្មេងឆ្កែនឹងមិនដេរឆានតែនេះឆ្កែគេស៊ីណែបើតែឆ្កែមនុស្សចាំមកដល់គុណមនុស្សហ្នឹងចេះស្រឡាញ់មនុស្សហ្នឹងណាអូជំរាបជូនតាមណានៅក្នុងតាគាត់ចាំដល់សោកចុកថាមានគេអាកំណត់ឆ្កែហើយហ្នឹងមិនមែនអសរោះទេគឺហែងអាភៀសហែងអាភៀសជាទីបំផុតអាកំណត់ឆ្កែអញចេះដែរតែអញចេះជេរទៅត្រឹមទៅអសរោះហេប៉ុន្តែហែងអះអាភិះណាស់គ្នាណាណាស់ចេះជេរដូចហែងទេគឺហែងបកកាត់ធ្វើជាគ្រូជេរទៅបាទវាសមណាអូឮណែតាមខ្ញុំដឹងណាអាថ្មិលហ្នឹងឮសូវៀតបង្កើតសាលាជៀនជេរយ៉ាងណាខ្ញុំបាទខ្ញុំមកជាភាសាដូចគ្នាមីកាហៀមីកាហាញ់ទៅម៉ានេះណាហែងស្បោះផ្ទះបាញ់ហ្នឹងដែរហែងស្បោះដាក់អាយមានដែរតែសំខមិនថាអីចង់បកកសាលារៀនជេចង់មករៀនបងស្រីម្នាក់ណាមួយជេអីស្មត់អីផ្ទះបាញ់ហ៎បើថាពាននឹងមិនពិតអញអីផ្ទះបាញ់អញប៉ុន្តែបើពាននឹងពិតអីផ្ទះបាញ់ហ៎អីយ៉ាងណាអាទាំងគាត់អាចាស់តៃហើយឲ្យតែស្រីឲ្យតែអ្នកស្នេហាជាតិឲ្យតែអ្នកការពាររដ្ឋអ្នកការពារគណៈបកសង្គ្រោះគឺថាវាចាញ់ជេបងវិជាដាពីវិជាខ្ញុំវិជាម៉ៃក្មេវិជាកិច្ចតាមវិជាអើគឺថាវិជាទាំងអស់គឺអាចដែលអាថ្មលថ្ងៃវិជេណាដាក់នាងឯងតលបុតពុតអាខ្មែរស្នេហាជាតិនេះស្របទៅសុទ្ធមួយសិនជាសុខរស់ស៊ីរើកំប៉ុងអត់មានអីបណ្ឌិតឯងមិនមែនត្រឹមតែរើកំប៉ុងឯងហែងត្រូវគ្រាប់អំពើទៀតណាហែងជេរគេសក់បែកទាំងអស់នេះរើទាំងអស់បាទឲ្យបងប្អូនអាថ្មលរើទាំងអស់អានេះប្រទេសអីរើហ្នឹងវាមិនមែនរើតែកំប៉ុងទេឲ្យតែប្រទេសហើយដល់ពេលរើវាឡៃដើរអោនរោរបស់គេមានឯប្រពន្ធវាដើរភ្លេចខ្លួនជ្រុះដែរត្រឡប់មកដល់ផ្ទះបើប្រពន្ធមើលប្រហោងកូនជ្រុះបាក់ទូវាយកមានទាំងរើឯងយូរទៅយោយ៉ាដេរឆានដេរឆានណាហើយនេះ
អាថ្មឡៃនេះកងថ្ងៃអីវិភាឯករាជ្យអីអស់ទេអា news paper ណាអារដ្ឋយោណាមិនសម្ភាសចេនសុកក៏ចេនសុកអត់ខ្វល់ដែរដាក់ឯងមួយសិនឲ្យលបស្ពតណ៎ខ្ញុំឯងប្រហើននេះហ៊ានមកជេរចាស់ត្រូវកលើអើអាចាស់ខ្ញុំចឹងជេរទៅវិញទៅជេរគេវិញគេជេរវិញទៅអាដេតឆានអាថ្មអាចាស់ថោកអានឹងចាស់ថោកវាស័កសមនឹងឲ្យគេឆ្លើយតបនឹងឲ្យខ្ញុំចង់ប្រាប់ចឹងមិនម៉េអូខេ5ថាខ្ញុំមកជេរតាមពិតទៅមេទឹកនងគណៈបាសង្គមជាតិទាំងអស់ណាមិនឲ្យជេរប៉ុន្តែខ្ញុំមិនមែនជាសមាជិកខ្ញុំគ្រាន់តែជាអ្នកគ្រប់គ្រងទេណាចេចេចេយើងមិនបានជេរទេអាសកុនបានវាជេរប៉ុន្តែខ្ញុំសូមឆ្លើយតបនឹងការដៀលប្រមាថរបស់អាសកុនហើយនឹងចង់ប្រាប់វាទៅវិញខ្ញុំហៅថាអាថ្មុលអត់សាសនាខ្ញុំអត់បានជេរទេខ្ញុំដៀលតើខ្ញុំដៀលខ្ញុំដៀលវាអានោះគាត់បានបបិជាអ៊ូចេះច្បាស់ណាស់ណាបាទសកុនមិនចេះជេរតែខ្ញុំញោមបានជេរខ្ញុំដៀលខ្ញុំដៀលទៅអាថ្មុលមួយហ្នឹងណាអាសម្បានអាសម្បានយ៉ាពីព្រោះអាចពីព្រោះអាថ្មលមួយនេះហ៎បើសិនជាយើងមិនដាក់វាត្រឡប់ទៅវិញខ្ញុំមិនចេះជេរអាភីហេខ្ញុំចេះហេខ្ញុំចេះជេរតែប៉ុណ្ណឹងអស់របត់ហើយខ្ញុំខំប្រឹងយ៉ាងងាប់ហើយណាហ្នឹងហើយវាគិតថាវាចេញមកនិយាយហ្នឹងណាវាអាងចាងវាចេញមកវិញនិយាយអាល្បិចបោកប្រាស់វាកលិចកលិចមកវាតាំងខ្លួនវាជាអ្នកចេះត្រឹមត្រូវវាតាំងខ្លួនវាជាអ្នកបណ្ឌិតអីហ្នឹងណាគឺផេះទេវាគ្មានចេះស្អីទេវាគ្រាន់តែទៅតាមដានវាមើលសភៅវាការចងចាំតែប៉ុណ្្នឹងឯងណាតែប៉ុណ្្នឹងឲ្យវាយកអាការដែលវាចាំហ្នឹងវាយកមកប្រាប់ប្រវត្តិសាស្ត្រឬក៏និយាយរៃរ៉ាប់មកវាធ្វើវាដូចចេះអញ្ចឹងតែវាចេះស្អីទៀតតែវាមានជំនាញជ្រាបពិតប្រាកដគឺជំនាញដើរកាហ្វេក្រប់បើគេអូខេកូនម៉ែមានការចំបាច់មែនឥឡូវនេះដល់ម៉ោងណាអូខេកូនម៉ែម៉ែមានការចំបាច់បន្តិចអញ្ចឹងនឹងម៉ែចេញទៅមុនណាអរគុណច្រើនបងប្អូនចាដែលបានចូលតាមដានស្ដាប់ពីដើមដល់ចប់មិនថាអ្នកពេញចិត្តឬមិនពេញចិត្តទេអានេះវាចង់បង្ហាញពីកំហឹងនៃការឈឺចាប់និងការស្អប់ខ្ពើមទៅជនដេរឆានជនអាថ្មឹកអត់សាសនានេះដែលវាយកសាសនាមកជន់ឈ្លីអ្វីដែលពួកខ្ញុំបញ្ចេញមកបង្ហាញពីអារម្មណ៍ណានៃការឈឺចាប់ចំពោះអាថ្មើអត់សាសនានេះដែលវាកំពុងជន់ឈ្លីសាសនាវាប្រមាថការទៀនទៅលើទៅដល់អ្នកដែលឃាស្បង់ទីពើដែលតំណាងឲ្យព្រះពុទ្ធសាសនាគឺពួកខ្ញុំសូមឆ្លើយតបទៅវិញហើយបើមានការខុសឆ្គងអីក៏សូមអធិស្ឋានអភ័យទោសនៅពាក្យសម្ដីដែលមិនសមរម្យប៉ុន្តែខ្ញុំនៅតែប្រកាន់ជំហរមួយបុគ្គលម្នាក់នេះស័កសមនឹងឲ្យពួកខ្ញុំដៀលណាស់ចឹងអរគុណច្រើនបងប្អូនខ្ញុំសូមលាចេញទៅមុនហើយកូនភាសាខ្ញុំគាត់នៅបន្តទៀតពួកខ្ញុំមានធុរៈបន្តិចអរគុណច្រើនជម្រាបលាបងប្អូនជម្រាបលាសច្ចៈបងម្ដងចាហើយសច្ចៈបងម្ដងសច្ចៈហ្នឹងហើយបាយបងបាយ This morning Also James J អាកបា James Fan នេះយើងបានបនពីព្រោះវាចង់យកខ្មែរឲ្យយួនត្រួតត្រាត្រឹមត្រូវគំនិតរបស់វាវាមិនមែនមកចង់ជួយខ្មែរដើម្បីឲ្យខ្មែរហ្នឹងមានលទ្ធិជាតិបតៃពិតកត់ដើម្បីឲ្យខ្មែរហ្នឹងណាបានសេចក្តីសុខទេគឺអានេះវាគ្រប់គ្រងពួក CP ពួក CP គឺជាចោលគឺជាឃាតករតែខ្មែរវាយួនទាំងអស់គ្នាហ្នឹងឯងហ្នឹងឯងអញ្ចឹងទេខ្ញុំអត់ត្រាប់ឲ្យទុកឡាពួកអាចគួរហ្នឹងទេជាយើងដឹងតែតែដឹងថាអ្នកណាជាឃាតករអ្នកណាជាចោលណាអ្នកណាជាអ្នកបំផ្លាញជាក្បត់ជាតិសពបែបយ៉ាងណាបើយើងដឹងហើយយើងនៅតែគ្រប់គ្រងកំណត់ពួនអាពួនហ្នឹងវាចូលដៃជើងជាមួយគ្នាអាហ្នឹងហើយគឺវាចោលវាឃាតករដូចតែគ្នាហ្នឹងហើយគឺអាចេមស្វាហ្នឹងហើយណាអាក្បាលអាស្អីគេហ្នឹងហើយគឺមួយណាដែលគ្រប់គ្រងអរដ្ឋថាបាសថ្ងៃហ្នឹងវាមិនមែនជាមកបយលពលរដ្ឋខ្មែរដ
ើម្បីឲ្យខ្មែរមានសិទ្ធិមានសេរីភាពស្រួលខ្លួនខ្មែររួមព្រមគ្នារកដំណោះស្រាយអីអានេះវាចេញមក8 8សម្លេងខ្មែរដើម្បីតែមហិច្ឆតាយុវលិបទឹកដីតាអារន្ទះបាញ់ហ្នឹងញ៉ាថាដេរិឆានហ្នឹងណាអាហ្នឹងមិនរត់ចោលស្រុកហើយដល់រត់ចោលស្រុកដោយសារអីហ្នឹងជាតិអេ7ថ្ងៃម៉ែឲ្យមេដៃមួយសម្រាប់រកវាណាមើលភាសាវាណាហេនធូធាមកប៉ះកូនភៀឲ្យដាក់វាឲ្យពឹងពឹងឲ្យរបូតសពុតម៉ែខ្ញុំប្រដំថាអត់ឲ្យញីណាមកប៉ះខ្ញុំបាននេះពោះជាតិជាប្រុសដកពុកចង្អុយងុយគេហៅទីតុយពើតពើងមិនឲ្យអាណាមកស៊ឺស៊ឺបានឯងមកជេរអីជាពិសេសខ្ញុំអាយុ60ឆ្នាំអត់មានជេរខ្ញុំបានដាក់របូតសពុតទៅ60ហើយងាប់ហើយស្មានអាយុ8បាត់ហើយចាស់ល្ងោមណាស្មានតែ80 70ងាប់បាត់ទៅហើយទៅ60អំអងយ៉ាអសរោះណាលោកឯងចាស់ហើយបើអ្នកប្រាទាំងមិនប្រាទេនាងអើយមកជេរអាយដាក់នាងឯងទៅរបូតពុតអូនណាអញ្ចឹងមែនអ្នកប្រាអញ្ចឹងច្រងឲ្យចេញមកបោកគេតាំងខ្លួនឯងជាអ្នកចេះជាអ្នកសេដ្ឋកិច្ចជាអ្នកស្អីនឹងបោកគេហ្នឹងឯងអាហ្នឹងបោកសុតសាត់អញ្ចឹងតែបើថាល្ងងទេនៅនៅប្លែកជាល្ងងនៅជាល្ងងទៅក៏តែល្ងងតាំងខ្លួនជាចេះណាបើថាល្ងងទេខំប្រឹងរៀនពីអ្នកដតីទៅណាបើមើលយើងមិនមែនជាអ្នកប្រាជ្ញទេយើងកុំតាំងខ្លួនឯងជាអ្នកប្រាជ្ញជាអ្នកអស្ចារ្យហ្នឹងបើវៃប្រហែលសបបែបយ៉ាងទាំងអស់គេធ្វើអ្វីក៏ខុសធ្វើអ្វីខុសឲ្យគេធ្វើតាមយ៉ាងចុះបើយើងល្ងងខ្លៅមិនមែនអ្នកប្រាជ្ញទាំងហ្នឹងណាហើយមកចេញមកវៃប្រហែលលោកសាប់លោកស៊ីដែលគេមានបណ្ឌិតគេគេមានសញ្ញាបត្រប្រមាណធ្វើនយោបាយសបបែបយ៉ាងប្រមាណឆ្នាំហើយហើយឯងចេញមកវៃប្រហែលគេតាំងខ្លួនជាអ្នកចេះអញ្ចឹងអាចចោលមកទៀតយ៉ាមានដំណំទេជាមួយចេនសោះសុទ្ធមួយសិនជាសក្រូស៊ីរើកប៉ុងអត់មានអីបណ្ឌិតកងថ្ងៃអីវិភាឯករាជ្យអីអត់ទេអា newspaper ណាដល់សារឯងរើកប៉ុងជីវិតត្រែងថោកទៀតរើកប៉ុងហ្នឹងហើយណាជីវិតថោកគឺកប៉ុងមិនថោកទៀតណាអ្នកដល់ទេទេរើកប៉ុងគេអត់មានថោកទៀតទេតែអានេះវាថោកទៀតដោយសារវាថោកទៀតនឹងវាជេរវាឆាប់បែបយ៉ាងទៅវាលួចប្រពន្ធគេវាជិតលួចប្រពន្ធគេដោយសារជីវិតវាក្រវេទនានឹងហើយបានទៅសុកចិត្តទៅលួចប្រពន្ធគេធ្វើឆ្កែធ្វើចោលលួចប្រពន្ធគេហ្នឹងហើយណាអាហ្នឹងវាអញ្ចឹងថោកទៀតបិសាលួចប្រពន្ធគេមែនដល់សារលឺគ្រឹះកំប៉ុងឯងគ្មានអាណាមួយកំណត់បានជីវិតមនុស្សក្រឬមានទេណាប៉ុន្តែជីវិតថោកទៀតហ្នឹងគឺដល់សារលឺបុគ្គលឯងហ្នឹងថោកទៀតខ្លួនឯងខ្លួនណាមិនសំភារចេនសុកក៏ចេនសុកអត់ខ្វល់ដែរដាក់ឯងមួយសិនឲ្យរបូតស្ពតឯងប្រហើនណាហ៊ានមកជេរចាស់ត្រូវឥឡូវណាបើចាស់ចោលចុកអួតចឹងជេរជេរចាស់មនុស្សអកតេវាចោលខ្ញុំតែខ្ញុំជេរស្រីអញ្ចឹងស្រីហ្នឹងមានច្បាប់មែនមែនចោលទេគឺជាការប៉ិតគឺអាត្រូវគ្រាប់ផ្លោងឯងនឹងគឺជេរស្រីគឺជេរអញជេរអាដាវីជេរម៉ៃក្មៃគឺជេរដាច់ដោយរយះរាយអស់ហើយអាចោលទៀតឯងនឹងហើយគឺអាភាសាអសរុតែខ្ញុំបាននេះអមនិតដូចវានឹងនិយាយសារុកនេះសារុកនេះទីជ្រុះនេះជ្រុះនោះសិតតាភាសាថាអក្រក់ស្ដាប់តើតែមែនតែនណាគឺអាកណាត់ឆ្កែនឹងមើលខ្ញុំសួរដូចចោលមានច្បាប់ធម្មជាតិទេមិនឲ្យជេរបើវាមកជេរយើងបើមានមកប្រមាថកាទៀនយើងមិនដាក់វាចាបើមិនឲ្យប្រមាថបែកបិចចេញមកភ្លើភ្លើអញ្ចឹងណាណាពួកបច្ចេកមកឈួតវាយវាយប្រហាមេកណាប៉ះមួយគេគំត្រតែគេមានស្គ្រេសគេហែងតែឯងមិនមិនឃើញតែពួកយើងចេញគ្រិបចេញអីចឹងគឺមើលឃើញហើយតែពលរដ្ឋជាច្រើនគឺគេជេគឺគេខ្លាចបាត់បង់គឺគេចង់ស្រឡាញ់ប្រទេសជាតិគេគេស្រឡាញ់ចង់មានតែហែងចេញចេញមកប្រឆាំងណាចេញមកវាយប្រហារលោកសំនឹងស៊ីមកប្រឆាំងអីសោះបាត់ចឹងគេខ្លាចបាត់បង់អានឹងស្គ្រេសសង្ឃឹមរបស់គេអញ្ចឹងទីគេជេបញ្ចោដាក់ប្រដាសាហែងគឺទទួលទៅអាកំណត់ឆ្កែអាកំណត់ឆ្កែអើជ្រុះខោតណប់ហែងអញ្ចឹងមានតែគុណធម៌អាចឆ្កែរបស់អាដេរិឆានបុតបន្តេងទេដែលមកចោតប្រកាន់បានអត់មានទេចោតខ្ញុំថាខ្ញុំ
មានប្រពន្ធ4ដងហើយចុះខ្ញុំមានប្រពន្ធ4ដងទៅនេះណាខ្ញុំរៀបការស្របច្បាប់ត្រឹមត្រូវមានក្តារស្នាមត្រឹមត្រូវនៅតែចោទខ្ញុំប្រហើនណាណាខ្ញុំសញ្ជាតិអាមេរិកចុះឯងប្រពន្ធប្រហែល4ទៅមានទៅស្អីគេមានចោទតែគាត់តែនិយាយតែមានចោទអីតែចោទតែឯងធ្វើអីធ្វើអីបានមិនធ្វើអីឲ្យខោអានឹងគេចោទតែនេះឯងកើតខាត់តែឯងមានប្រពន្ធ4មែនហ៎គេមានចោទណាគេនិយាយអញ្ចឹងតើនេះការនិយាយរបស់គេតើអាចឈួតណាប្រពន្ធរួយគេផងប្រពន្ធកាយកលុយគេផងស្អីផងមិនដឹងជាស្អីទេវល់ហេហើយវាមកសុំការជ្រកកោននយោបាយណាអាដេតឆានតេងហ៊ានគម្រាមកំហែងហើយវាអួតសារវិការកិច្ចចារកម្មអញស្រងសំដីឲ្យទុកមានការអញទៅប្រាប់អាមេរិកអាហ្នឹងវាអួតខ្លួនទៅវាចារកម្មវាបកាយចារកម្មវាថាវាមានហាត់ដ្រាក់អាឈួតមនុស្សចារកម្មគេមិនដែរដាក់អួតទេគេមិនដែរប្រាប់ទេប៉ុន្តែខ្ញុំក៏ចេះគេនិយាយលេងអញ្ចឹងតែអញថាដូចគ្នាអញជាចារកម្មយួនសោះបែបយ៉ាងតែជាចារកម្មប៉ិតគេមិនដែរប្រាប់គេជាចារកម្មមិនមែនតែភ្លើឯងទេណាតែរឿងគេនិយាយលេងឬក៏គេធ្វើឲ្យវិញនិយាយលេងគេនិយាយអីណាវាមិនជាការប៉ិតទេណាអ្វីដែលបើសិនជាលោកគាត់និយាយមែនមិនមែនជាការប៉ិតទេបើសិនជាការប៉ិតមែនគ្មានអ្នកគេប្រាប់ទេអាឈួតមានមនុស្សឈួតថ្ងៃណាឯងជឿហ្នឹងអាយវាមានហាក់នេះវាតែមានហ្នឹងគង់តែទៅទេសំដីឯងហ្នឹងមកជន់កហើយវិញនៅក្នុងពេលដែលខ្ញុំបាត់អត្តសញ្ញាណប័ណ្ណខ្ញុំទៅរើសម្រាមនៅ Chinatown នៅផ្សារចិនក្រុងញូវយ៉កយកមកស៊ីមិនត្រឹមតែរើសម្រាមនឹងយកមកស៊ីទេខ្ញុំយកសម្រាមនឹងមកកែឆ្នៃលក់បានលុយរាប់ពាន់ទៀតនេះជាការប៉ិតណាជីវិតរបស់វាការប៉ិតណាអត់អត់តាំងអត់ទេនៅហ្នឹងតែគេសម័យហ្នឹងចិនវាកាប់អញ្ចឹងហើយខ្លួនយកលក់អស់ហ្នឹងហើយដល់ជីវិតខ្លួនឯងវេទនាអញ្ចឹងហើយបានខំទៅរុះរោគរោគដែលណាមួយដែលគេមានសម្បត្តិភាពដែលគេមានបានអញ្ចឹងក៏បានទៅលួចប្រពន្ធគេសុកចិត្តធ្វើមុខក្រាស់ទៅលួចប្រពន្ធគេដល់ឃើញគេមានទៅឃើញគេមានបានប្រុកស៊ីមានបានទៅប្របីបាប់ប្តីប្រពន្ធគេថោកទាបណាហើយថោកទាបមែនតើនៅសល់ជើងជ្រូកឲ្យក្បាលជ្រូកវាវិចកដាស៊ីម៉ង់វាຕົកម្ដុំខ្ញុំទៅយកអតេះមួយខ្ញុំទៅដាក់យកក្បាលជ្រូកជើងជ្រូកហ្នឹងយកឡើងខ្ញុំអត់ទេខ្ញុំអុយលះសាច់ខ្ញុំបបោសាមចោកស្អែកឡើងខ្មែរលេងបៀនឹងសួនខ្ញុំទៅលក់បបោណាដបងឲ្យគេភ្លក់បបោយ៉ាងសិនដាក់ប៊ីចេងដាក់អីថែមអញ្ចឹងគេភ្លក់ទៅគេពេញចិត្តទៅជួងកៅគេមើងងាយទៀតគេថាមុខអាមួយហ្នឹងវាពីដើមកែវាធ្វើគ្រូទៅអីផងឯងឥឡូវហ្នឹងមិនក៏វាមកលក់បោតាមសួនត្រូវហើយគ្រូជេគ្រូជេបចោឲ្យបានផ្លន់គេទេអញលក់បោហាដបងអត់ស៊ីទេដល់ពេលលេងបៀយូយូទៅហេវលេងបៀយូយូទៅហេវស៊ីបបោខ្ញុំពីបបទៅខ្ញុំយកចាស់ស្វាយថែមខ្ញុំតែទួចទៅយូយូទៅមិនដឹងទៅស៊ីបបោខ្ញុំចាប់ទាំងលុយបបោខ្ញុំទៀតប៉ិនតែចាប់ទៅវាអត់មានដើមហ៎អាជើងជ្រូកខ្វៃក្បាលជ្រូកខ្វៃនឹងរើសពី China Town មកណាបងស្បែកជ្រូកខ្វៃនឹងបំពងឲ្យស្រួយទៅច្បាច់ក៏ឆ្មាដាក់ប្រទេសទៅស៊ីលោកដៃខ្លៅណាចាប់ហុកបានអញ្ចឹងជុងកៅទៅតាមធុងសម្រាមគេនៅសង់កែបនេះជាបាត់ទៅវាដែលហេមថាហ្នឹងឃើញមកសុកគេគេឯងឯងតែតាមតាមធម្មតាត្រីតាមធម្មតាបើសិនជាយើងមានកំណត់ល្អគេជួយតាសុកគេគេជួយតាអត់មានការងារគេគេជួយអត់មានផ្ទះនៅគេឲ្យផ្ទះឲ្យសំបីនៅអីសពបែបយ៉ាងអស់គេមើលថែទាំតែលូត្រាតែអាមនុស្សហ្នឹងវាគ្រប់គ្រងជីវិតខ្លួនឯងអត់បានល្អវាលេងល្បែងវាជួអភានវាប្រសើរងស្រាប៉ែល្អលុយគេឲ្យចាយឲ្យថ្លៃផ្ទះណាឲ្យថ្លៃផ្ទះវាមិនបងថ្លៃផ្ទះគេយូគេដេញចេញពីផ្ទះទៅលុយគេឲ្យចាយជួអភានជួសារលេងល្បែងទៅអត់យូអត់មានចាយអញ្ចឹងបានខ្ទាតចេញពីផ្ទះទៅស្រុកគេក៏មានដែរអ្នកដែលជួអភានអ្នកដែលលេងល្បែងឲ្យសពបែបយ៉ាងទាំងអស់បំមឹកអីចឹងណាថ្លៃផ្ទះគេឲ្យទេថ្លៃការរស់នៅគេឲ្យទេ
ែបើយើងមិនកោពីយើងមិនគ្រប់គ្រងជីវិតយើងហ្មងគឺវាអាសត្វសំដាយតាមខ្នល់តាមផ្លូវចឹងដែរប៉ុន្តែអាសត្វសំដាយតាមផ្លូវក៏គេមានជំរកសម្រាប់ពួកហ្នឹងចឹងដែរគេដើរប្រមូលគេឲ្យដាក់ទៅម្ដុំគេមើលថែទាំអីសោះបែបចឹងទាំងអស់គឺគេមើលថែទាំល្អណាខ្ញុំជឿថាអាកាំងណាក៏ហ្មងឲ្យដូចគ្នាចឹងខ្ញុំនិយាយគឺខ្ញុំជឿដូចគ្នាចឹងគឺគេអត់ឲ្យមនុស្សហ្នឹងអាសត្វសំដាយទេឲ្យតែយើងខ្លួនឯងធ្វើខ្លួនឯងផ្ទាល់ហ្នឹងឲ្យចេះតែមើលជីវិតខ្លួនឯងរៀបចំជីវិតខ្លួនឯងឲ្យស្រួលដូចខ្ញុំអញ្ចឹងខ្ញុំមកធ្វើការ10ឆ្នាំវិស័យខ្ញុំមានកូនតូចខ្ញុំមិនមែនដេកចាក់ខ្ញុំមិនមែនដេកឲ្យគេចិញ្ចឹមមកជីវិតទេខ្ញុំក៏ធ្លាប់ធ្វើការដែរតែដល់ខ្ញុំមានកូនតូចទៅណាខ្ញុំអត់អាចធ្វើការបានទេអញ្ចឹងទីគេចិញ្ចឹមទាំងថ្លៃទៀះគេចិញ្ចឹមទាំងថ្លៃញ៉ាំសពបែបយ៉ាងទាំងអស់តែខ្ញុំចេះមើលខ្ញុំចេះការពារជីវិតខ្ញុំខ្ញុំចេះរៀបចំជីវិតខ្ញុំតើលុយបានមកខ្ញុំត្រូវធ្វើយ៉ាងម៉េចចែកប៉ុណ្ណាទិញអ្វីប៉ុណ្ណាគឺខ្ញុំចេះណាអ្នកខ្លាគេមើលមកខ្ញុំនឹងខ្ញុំមិនលក់ក្បាលឲ្យពួកស៊ីភីហើយបាទខ្ញុំមានកៅអៅស្លៀកពាក់ហឺហាហិតហត់សពបែបយ៉ាងអស់ចង់ប្រាប់ថាខ្ញុំពីមុនមកខ្ញុំធ្វើការខ្ញុំគេថាខ្ញុំតែណាស់តែងមកម្ដាយបានស្លៀកមកទុកចោលអញ្ចឹងវាអត់ខុសដលេទេកៅអៅនោះអញ្ចឹងទេយើងមកស្លៀកមកមានទៅខុសអីណាហើយយើងចេះរៀបចំខ្លួនទៅមើលទៅយើងវាក្រាន់បានអញ្ចឹងអានឹងស៊ីសងលឺអ្វីដែលយើងចេះរៀបចំខ្លួនឯងណាខ្ញុំតែមាននិយាយត្រឡប់វិញអាចេនស្រាដែលកំណត់វាថោកទៀតចឹងខ្ញុំលើគេនិយាយថាពីជំនះលេងលបែងណាឬក៏អ្វីសពបែបចឹងហើយបានទៅខ្ទៀតណ្ដែតណាអត់មានលុយបងឲ្យកូនផងអត់មានស្អីផងសពបែបចឹងទាំងអស់ណាយ៉ាចេនស្រាណាញ៉ាហាលនៅហ៊ីតណាបងប្អូនដឹងទេនៅសហរដ្ឋអាមេរិកវាមានអាដៃកម្មសម្រាប់កម្ដៅបន្ទប់ហ៎ហើយវាអត់មានថ្ងៃហាលអាហ្នឹងភួរហាលចឹងទៅមានពេលអង្គុយមើលសភៅទៅយកដៃបោះរុយបដើទៅជីវិតអត់មានអីបាក់សោះហឺសម្រាប់ស៊ីហើយខ្ញុំតែងតែនិយាយរឿងមួយទៀតពេលខ្ញុំអត់បាយខ្លាំងនៅពេលដែលខ្ញុំបាត់អត្តសញ្ញាណខ្ញុំមានបាយខ្ញុំទៅឈរខ្ញុំអត់ទាន់ចេះចិនទេជំនាន់ហ្នឹងខ្ញុំឃើញឡានធំគេដឹកចំណេញមកផ្សារចិនខ្ញុំធ្វើដៃញ៉េះហៅខ្ញុំធ្វើតែប៉ុណ្្នឹងទៅគេឲ្យខ្ញុំជួយលីអីបានខ្ញុំលីអីបានហើយខ្ញុំ $10អញ្ចឹងបានមានឆ្លៃ$10ខ្ញុំពួកអាឆ្លៃខ្លះណាវាស៊ីលុយរត់ពេញវាមកមានគ្រូសាវាស៊ីលុយរត់វាអត់ដែលដឹងខ្ញុំទៅរៀននៅសាលាណាទេខ្ញុំទៅធានាណាសាលាថ្លៃអត់មានឱកាសរៀនទេសាលាខ្ញុំជំនាន់ហ្នឹងមួយ semester 6ខែ380ហើយខ្ញុំមិនដែលបានទិញសភៅថ្មីយកមកអាននេះនៅក្នុង college year របស់ខ្ញុំទិញតែសភៅ Usebook ទេបានជាខ្ញុំនឹងអត់មានអាស្វាណាដឹងថាខ្ញុំរៀនសាលាណាទេពីព្រោះខ្ញុំមិនដែលរៀនខ្ញុំមិនដែលស៊ីលុយរត់មានរៀនសាលាណាយកទៅទិញតែសភៅយកមកអានហ្នឹងមានមិនទៅបានទៅរៀននៅសាលាស្អីញ៉ាគេស៊ីលុយរត់គេមានប្រព័ន្ធដាំបាយឲ្យស៊ីគេទៅអត់មិនក៏បានដែរចំណែកខ្ញុំវិញគឺថាវេទនីរហូតអើអញ្ចឹងមកទៅលក់ក្បាលឲ្យពួកអាស៊ីភីភីហ្នឹងសប្ងាយបានសក់ប៉ុណ្ណឹងហើយមិនចង់ឲ្យបាយឆ្នាំបាយទេមានអាខ្លះមកសួរខ្ញុំម៉ែឯងជាមនុស្សមានកិត្តិយសណាចេមសក់មិនក៏ឯងទៅកាន់ជើងហ៊ុនសែនខ្ញុំមានកាន់ជើងលោកហ៊ុនសែនឯណាខ្ញុំដឹងថាប្របេថោកទៅវាអត់បានការអញ្ចឹងខ្ញុំគិតថាធ្វើម៉េចឲ្យប្រជាជនហ្នឹងបានសក់ទៅឥឡូវហើយនឹងគឺកាន់ជើងអាខ្វាក់ 100% លោកក្បាលអាខ្វាក់ 100% បើចង់ឲ្យពលរដ្ឋបានសេចក្តីសុខគឺត្រូវតែនិយាយឲ្យពលរដ្ឋរួបរមគ្នាខ្មែរតែមួយគឺឲ្យពលរដ្ឋយល់ឡើងយ៉ាងច្បាស់ពិតប្រាកដថានយោបាយស្រុកខ្មែរគឺជានយោបាយដែលយួនឈ្លានពានគ
គឺត្រូវប្រែប្រាប់ថាខ្មែរថាអាហ៊ុនសែនគឺជាអាយ៉ងយួនក្នុងមន្ត្រីរាជការធំធំតាមស្ថាប័ននេះសិតតែយួនវាបង្កប់ចុះហីមិនក៏មិននិយាយហ៎ឥឡូវសប្ដថ្ងៃនេះអារឿងគេកាត់ពន្ធកាត់អីសប្ដបែបយ៉ាងទាំងអស់នេះវាគ្រោះថ្នាក់ដល់ប្រទេសជាតិយ៉ាងណាខ្លះណាហើយអត់មិននិយាយបើវាយប្រហារលោកសំនងស៊ីវាយប្រហារគណៈបពប្រជាអីសប្ដបែបយ៉ាងទាំងអស់ហាហ្នឹងហើយហែងកាន់ជើងណាហើយហែងកាន់អត់កាន់ជើងអស្ចារ្យហ្នឹងឯងថាមាត់ហែងហ្នឹងចេញមកហ្នឹងនិយាយឲ្យខ្លួនស្អុយបាត់ទេទោះជាហែងប្រកែងនិយាយកលិចកលិចយ៉ាងណាក៏ដោយប៉ុន្តែធៀបពិតរបស់ហែងហ្នឹងគឺគេដឹងនឹងហើយมันបាច់ចេញមកណាធ្វើអីណាมันគ្រប់គ្រងពួកអាខ្វាក់គឺមិនបាច់ទេគឺ 100% ការនិយាយបំបីបំបាក់ខ្មែរការនិយាយវាយប្រហារនឹងគណៈបកប្រឆាំងលោកសំនងស៊ីជាពិសេសនេះគឺនឹងហើយគឺការកែបំបីបំបាក់ខ្មែរគឺកាន់ជាងពួកអាខ្វាក់អ្នកណាក៏ដឹងដែរណានៅស្រុកខ្មែរនេះគឺអាហ៊ុនសែននឹងគឺវាខ្លាចលោកសំនងស៊ីទៅដណ្ដើមអំណាចវាណាគឺដោយសារតែលោកសំនងស៊ីនឹងហើយបានវាបំបីបំបាក់គណៈបកសង្គ្រោះជាតិដែលវារកគ្រឿងវាយប្រហារសពបែបយ៉ាងទាំងអស់គណៈបាសរងជាតិលោកសំស៊ីលោកកឹមសខាវាចាប់លោកកឹមសខាដាក់គុកទៅប្រឡេកលោកកឹមសង្ឃីនៅសៅនៅក្រៅនៅក្រៅទៅហើយវាដើម្បីឲ្យលោកសំនងស៊ីមិនចូលធ្វើនយោបាយវិញមួយមួយវាបង្កើតវាទិញក្បាលពួកអាក្បាលត្រីបវៃបហាលោកសំនងស៊ីរករឿងស្អប់ឈប់អត់ឈរដោយសារអ្វីគឺដោយសារវាមិនចង់ឲ្យលោកសំនងស៊ីចូលក្នុងឆាកនយោបាយវិញថ្មីថ្មីនេះអាអ្នកសម្ភារមួយអាស្អីគេអាស្អីអាងួនប៉ាងួនទៀងអាចកែណាណាកំណត់ដែលចេញមកសំភារគឺមិនចង់ឲ្យលោកសំរងស៊ីទៅចូលធ្វើនយោបាយទេឲ្យលោកសំរងស៊ីទៅធ្វើស្អីមេអីណាអង្ការស្អីណាអង្ការស្អាតស្អីអង្ការទៅជួយប្រទេសជាតិកើតបានអីទៅរំដោះជាតិបានអីតើទៅធ្វើនយោបាយបានទៅអាចយកឈ្នះយកចាញ់បានណាបើត្រឹមអង្ការហ្នឹងមិនបាច់ចាំលោកសំរងស៊ីណាក៏អាចធ្វើបានដែរណាប៉ុន្តែនយោបាយទៅរំដោះជាតិត្រូវការលោកសំរងស៊ីនោះលោកគឹមតែអាចចកួតអីនេះចេញមកនិយាយនយោបាយគឺបំបីបំបាក់សម្លេងខ្មែរគឺមួយថ្ងៃរងរឿងលោកសំរងស៊ីអត់ឈប់អត់ឈរអារន្ទះបាញ់ណាអាកន្លែងហ្នឹងដៃថាហីនឹងកាន់ជើងអាខ្វាក់ណាកុំបាច់មកបដោះសារទេអញមិនស្ដាប់ព្រះស្រីនេះគ្មានអាណាមួយគេជឿទេទោះជាហីនិយាយយ៉ាងណាក៏គ្មានអាណាគេជឿទេថាហីគឺជាមនុស្សស្អាតស្អំហីមិនមែនជាមនុស្សស្អាតស្អំហីគឺជាឆ្កែគេស៊ីរបស់អាខ្វាក់តែប៉ុណ្្នឹងឯងដៃវាចិញ្ចឹមដៃវាថែទាំទុកឲ្យខំលោកសំរងស៊ីរាល់ថ្ងៃហ្នឹងណាអាដេរឆានអាថ្មិលពេលណាបែរឯងងាប់ណាអញលើសតប៉ុនឯងចង់ដាក់ប្តឹងពួកអញផងប្តឹងណាអញឲ្យឯងប្តឹងតាមតាចិត្តណាហែងទៅប្តឹងគេប្តឹងទៅមូលហេតុអ្វីបានគេចេញវាចោលហែងដោយសារហែងនឹងវាញ៉ៃប៉ះពាល់នៅអាដាមកតេរបស់នឹងអារម្មណ៍របស់គេដោយហែងចេញចោលគេដូចគ្នាអញ្ចឹងតែហែងចេញគេគេដាក់ទៅវិញហីហែងញ៉ៃប៉ះពាល់គេតែញ៉ៃខាត់បងគេគេដាក់ទៅវិញអញ្ចឹងហីដើម្បីតែមកហិច្ចតាក្រុមគ្រួសារប៉ះពួកឯងជ្រួសស្រួលណាដល់អត់ដោយសារហែងលក់ក្បាលអាខ្វាក់ណាមកឲ្យចាំតាក្រុមកុសាអីហើយចាំណាចាំកំតិចអដាមកតេចាំកំតិចណាសក្តីសក់ពលរកផែរាប់លានទៅមិនរួចអាចោមសៀតហាទៅវាមិនរួចហើយចាំបានសក្តីសក់ខ្លួនឯងហើយបំផ្លាញសក្តីសក់គេរាប់លានហ្នឹងឯងអាហ្នឹងឯងស្នេហាជាតិផ្ទះបាញ់ឯងហ្នឹងឯងអាដេរឆាននេះអាចុយម្ល៉េះហើយអាចបងប្អូនចាំមិនចង់ជាទេតែវាហួសហេតុពេកអាគុតវាហួសហេតុពេកណាវាចេញមកមួយថ្ងៃមិនដឹងជាស្អីវារងរឿងលោកសំរងស៊ីជេរផងស្អីផងមិនដឹងជាស្អីវាតាំងខ្លួនជាអ្នកប្រាជ្ញវាតាំងខ្លួនជាអ្នកល្អជាអ្នកស្នេហាជាតិអានេះវាមិនមែនអ្នកស្នេហាជាតិទេអានេះវាស្នេហាដុល្លារហ៎គឺអាសុកទាំង3ក្បាលនេះគឺវាស្នេហាដុល្លារ
ណាអាសុកទូចអាសុកអេសាននឹងអាចេមនឹងនឹងអាចេមស្វាហ្នឹងឯងណាហែងទទួលយកទៅហែងណាផ្លូវទៅរករងចាំហែងហើយដែលហែងចេញមកជេរបចោលលោកសពបែបយ៉ាងទាំងអស់ហ្នឹងណាលោកក៏មិនបានដើរបោកលុយគេទេតែហែងនេះទេដែលបោកគេហែងបោកពលរដ្ឋថ្ងៃជារៀងរាល់ថ្ងៃនេះហែងកំពុងតែបោកនឹងពាក្យសម្ដីរបស់ហែងណាដែលហែងថាជាអ្នកស្នេហាជាតិណាដែលហែងចង់ជួយខ្មែរណាអារន្ទះបាញ់ណាឈប់បានឈប់ទៅយ៉ាអាចូនចង់អរគុណច្រើនបងប្អូនជួយ share វីដេអូនេះផងដើម្បីឲ្យដល់អាកំណត់ឆ្កែហ្នឹងណាអាកំណត់ឆ្កែនេះជួយវាមិនចេះឈឺទេពីព្រោះវាត្រូវតែសម្រេចកិច្ចការវាឲ្យបានសម្រេចវាទទួលលុយគេហើយវាពីប្រងទទួលជាមួយគេហើយអញ្ចឹងទេគ្មានអាណាគេជួយវាឈឺទេក៏ប៉ុន្តែបងប្អូនត្រូវដឹងទាំងអស់គ្នាថាហ៊ុនសែនវាសម្បូរលុយដើម្បីតែបំបីបំបាក់ខ្មែរដើម្បីតែបំបីបាក់គណៈបាសុជាតិគឺវាចំណាយលុយជាច្រើនទិញពួកអាក្រាត្រីទិញអាចែន40បែបយ៉ាងទាំងអស់គោលដៅវាតែមួយគត់គឺចង់កំទេចលោកសំនាងស៊ីណាឲ្យចេញពីឆាកនយោបាយគឺជាគោលការណ៍របស់វាណាឲ្យដឹងខ្លួនទាំងអស់គ្នាបងប្អូនអញ្ចឹងអរគុណច្រើនជូនពរបងប្អូនថ្ងៃអាទិត្យសូមមានសេចក្តីសុខក្នុងសុខសប្បាយទាំងអស់គ្នាជាពិសេសសូមឲ្យមានសុខភាពល្អអូខេអរគុណច្រើនបាយបាយជំរាបលាអាអឺស៊ីណេតអរគុណច្រើនអូនសុស្ដីបងបញ្ចប់ត្រឹមនេះហើយអរគុណច្រើនបាយបាយ